tưng tưng tạ tưng tưng. Nghe. Ừ. Qua chạm một dương á. Kì sao một dương. Vô đó kì sao dương. Ai đã câu nào khá đây mà nhạc vô chênh của em nhạc chụp liền. Chụp liền. Sao thôi câu. Nhiều nồn vậy ạ, mình bật lấy nè. À. Mà quay nha, mà quay nha. Xin lỗi bọn ôn. Chị miệp xua bọn ôn, chị miệp xua. Hãy chú chất lại. Họ tự lưu mình bọn ôn. Lại họ tự lưu mình chẳng. Xin lỗi bọn. Chị miệp xua bong bong, chị miệp xua, ôi chị cơ bà. Sao vậy, mình sao rồi bong bong. Bong bong mơ khơi, bong bong mơ khơi nhỉ. Mơ khơi em bong bong. Mơ khơi em bong bong mơ khơi nhỉ. Nhưng xôm xe thì bong bong này chả hai xôm dễ anh tích dần. Hay dễ chăm tới cứ cực bê áo tới chếp chọc bằng mô sân cứ vi màu là hốt mà. Màu là hốt. Vì ạ kêu sao mỏng. À chắc kêu sao mỏng á. Ê. Hay dễ chăm tới bông bông mới chắc bác chui bị chạy phong bông bông chắc bác ạ. Bông bơ phê xe màu xong chiên mới tiền bơ. Phải bông bơ chạp bông bơ phê xe màu xong chiên đi. Hay nhâm xong dễ đi bông bông á. Ôi mình cái đà tiêu sạch ôi. Bạc dụng này mình cái đà. Xong dễ anh thích bóng bóng nè chà hay cực bóng bóng chứ bác ác chui phép hòn bóng nè chứ bác ác chà tỏ chứ bác ác bóng bóng chứ bác ác chà tam phút ác trong ác trong mà lại tới ngày nay cứ bố em mà xong mấy cư là bố phèm đọc máu cứ nhung dễ phèm đọc máu chuột bình chấn cứ sợ có ta anh ta đã xa ta vì mê là khao thì cái chung cái mình không ờ cái ờ mà chupi chupi nâng này ta khao nâng khi em tình yêu chú bóng bóng đó khi em nhầm kết hạ bóng bóng cả đơn lực này này cứ là khám phê tì nâng bạc tì à, khi mà đang thật dạy bàn bóng ta nhầm nằm phía dìm giấy chà bọ xì hay của anh nhầm có họp được này đấy chà họp nâng áp phụ ở xong dễ chân á phụ chân này chà xây ha bóng ở kia chào chạm nhầm bóng ui xin nọp chất xây ha nâng ngay thọt xây ha đã ao ạ chôn đi tì à chôn đi có mát đai có mát chai mưa có chai con tì to nhôm xong mày làm youtube nhôm xong vậy vậy hao ấy nó hay của ấy nhôm ba crom hôn chả nhôm ba crom hôn pan này đá khi mà thở cao để nam mà bọc khôi chung được phao nhôm mày nè hai viên lê đã máu sạch tình chẳng chả bị chồ hai tê cái nè ta nhôm khó là trong vậy tha anh ha chupi chai bị khơi nhở mà không mưa sao nè ok bom on mờn tịch nè hay nè nè à chupi à chupi cứ việc đã rung nhóm hai cục khoai dân mỏng bộ nè hãy mẹ mẹ việc đã cục khoai dân mỏng việc đã cục khoai bỏ vô mồm khơi nhưng không muốn nên đặt bì ta account fake tê nè nằm account fake tê mẹ account bật tê tại sao ta việc đăng tham phẩm mô sân khu xí chết chọc hai nữa sao ta đọc ngay tê thật thời đọc ngày tiếp nữa sao ta đọc ngày tiếp bộ mẫu dân khu si để tham chán nó cứ chọc bật bộ mẫu dần chẳng hai và hai vi trong mà cô đầm bay cầm áo dương lụa bàn nằm nè
ហើយកុំប៉ះពណ៌ខ្ញុំពេកកុំប៉ះពណ៌ខ្ញុំពេកវានិយាយឡើងស្អីគេបោកវាមិនដែរទេអាអ្នកទិញសុខតែគ្នាវាអ្នកជាសុខតែវាជួលឲ្យមកនិយាយឲ្យ feedback អ្នកលក់សុខតែពួកបោកណាវានិយាយនេះគឺវានិយាយខ្ញុំវានិយាយអតីតជនវានិយាយអ្នកសមាជិកតំណាងចាយចាយណាវានិយាយអតីតជនវានិយាយឲ្យខ្ញុំវាដៀលឲ្យអតីតជនដៀលឲ្យខ្ញុំដៀលឲ្យអ្នកលក់ណងណាមកប្រាប់បងអូខេឃើញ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 ប្រាប់គាត់ឃើញហ្នឹងហើយណាគឺវាដៀលទាំងអស់ស្អីអូនលក់ប្រផាល់អូនអត់ទទួលទេសំណាក់ចិត្តនិយាយចាំអូនសមាជិកតំណាងចាយចាយដែលលក់ប្រផាល់សំណាក់ធម្មជាតិគឺតឹងរឹងអូនមិនងាយទទួលទេសំណាក់ចិត្តណាព្រោះអីបើអូនឯងលក់ប្រផាល់គេក៏ក្រុមហ៊ុនអត់ទទួលតែអត់ទទួលទេសំណាក់ចិត្តហើយលក់គឺតាមច្បាប់ក្រុមហ៊ុនពៅមាសណាចាមែនអូនចង់ទៅសារាយលក់លេអត់បានដែរនឹងសំណាក់ចិត្តណាគឺយកទាំងអស់ពៅមាសចាអូនចាំថាចាអូនចេះខ្ញុំខ្ញុំសូមនិយាយណាអង្ការបានខួរក្បាលអ្នកឯងនឹងឈប់ចំណែនគេឈប់ចំណែនគេណាឈប់អីគេខ្មោខ្ញុំទៅកំងជុំមនុស្ស52ញ៉ាខ្ញុំមិនដាស្គាល់បងផងហ្នឹងឯណាការសំណាក់ចិត្តនិយាយចាំទៅគឺវានិយាយថាអ្នកតែងនឹងគ្នាខ្ញុំហ្នឹងអីហីហើយឲ្យកសបោបងប្អូនគិតមើលហើយកសបោអ្នកតែងតែគ្នាឯងមែនណាអ្នកឲ្យ feedback សុទ្ធតែគ្នាឯងអឺអស់មែនទេវាថាវាសុទ្ធអ្នកជាសុទ្ធតែគ្នាវាណាអ្នកជានឹងសុទ្ធតែអ្នកឲ្យ feedback នឹងសុទ្ធតែខ្ញុំជួលជួលណាសុទ្ធតែគ្នាវាហើយសុទ្ធតែជួលអូខេអ្នកលក់នឹងសុទ្ធតែពួកបោកណាគឺវានិយាយថាក្រុមហ៊ុនទាំងតំណាងចែកចែកសមាជិកអ្នកលក់សុទ្ធបោកហើយសំខាន់វាថាអ្នកដែលឲ្យ feedback នេះគឺខ្ញុំជួលទៀតណាហើយខ្ញុំនឹងអីក៏សបោលុយជួលអ្នកឲ្យ feedback ណែមិនមែនហ៎ឈប់លក់បោកគេទៀតទៅមិនបោកអើយចាល្មមខ្ញុំក៏និយាយដូចគ្នាណាអ្នកឯងអត់ហត់ទេអីហ៎ហើយបើឯងខ្លាំងហើយដាក់ account Twitter ស្អីដាក់ account Twitter អីហ៎ហ៎ហើយមិនហ៊ានចេញមុខអីចេញមុខផងហ្នឹងហ៎អាខោនខ្លួនឯងមិនហ៊ានដាក់អាខោនពិតទេណងណាដាក់សិតអាខោន fake ប្តីខ្ញុំបានធូរហើយចាអូនអរគុណណាអរគុណអាចារ្យអើជួគេនេះអើជួគេណាប្រាប់ប្រាប់បងអូនសំណាក់ចិត្តហើយអត់អ៊ីនធឺណិតមានទេណាហើយសួរថាវាមិនដែរបងប្អូនអ្នកឲ្យ feedback មិនមែនម្នាក់ទេបងប្អូនដឹងអត់ត្រូវអត់ណាបងប្អូនអ្នកតាមដានខ្ញុំ live ដឹងហើយណងអ្នកឲ្យ feedback មិនមែនម្នាក់ពីរអ្នកក៏មិនមែន100អ្នកដែរណាណងខ្ញុំមិនជឿទេបងខ្ញុំជឿបងល្អល្អបងគួរសាអរគុណដូចជានេះមានស្នេហ៍ខ្ញុំជាអ្នកក្រៅសុខសាតែខ្ញុំជាអ្នកតែងប្រាពិតពិតអរគុណហេងលៀងសំណាក់ចិត្តអរគុណចិត្តវាមិនដែរប្រវត្តិសាស្ត្រហេវាមិនដែរប្រវត្តិសាស្ត្រមាន feedback រាប់រយរាប់ពាន់នេះជួលមកទាំងអស់នេះហេហើយពីណាក៏ឈ្នះជួលជួលម្ល៉េះសបោលុយណាស់ហើយហើយ feedback ជួលម្នាក់ប្រមាណហេបាសានបងប្អូនគិតមើលយ៉ាដាយ៉ាដាពួកលោកប្រតិភពផ្សេងមកលៀបពណ៌នឹងត្រូវបងណងត្រូវបងសម្លាញ់ខ្ញុំចង់និយាយរឿងហ្នឹងណា feedback រាប់រយរាប់ពាន់ជួលសួរថាបើជួលមែនរឿងអីគេមិនដឹងហ្នឹងនិយាយថាអត់បងប្អូនត្រូវរឿងអីដែលគេមិនដឹងបើជួលពិតប្រកបមែនប្រកាសជាបាយធ្លាយហើយមីងខ្ញុំបានជាមែនចាណាប់ចិត្តភីឃ្វីនអរគុណសំណាប់ចាខ្ញុំមីងខ្ញុំបានជាមែន
អរគុណសំណាប់ចាស់អរគុណម៉ែជិះម៉ែឈឺកកុំតែខ្ញុំឈឺកម្សិលមិញខ្ញុំនិយាយ5 10ម៉ោងឯណាកុំអីមិនមែនប៉ុណ្ណឹងឯងបងប្អូន15ម៉ោងដល់ខ្ញុំនិយាយវាឈឺកវាថាគេបោកមានណាប្រើវាទិញត្រូវបងចំណើមណែបើអ្នកឯងថាខ្ញុំបោកអ្នកឯងហ៊ានមកក្រុមហ៊ុនសម្រាប់ធម្មជាតិអត់ពួកអានអ្នកនិយាយប្រាប់ថាជាគ្រប់គ្នានឹងសតតែវាគ្នាវាទាំងអស់អាឡូវណែដាក់នេះបកនេះឈឺកទេឈឺកដែរអ្នកឯងហ៊ានទៅស្បាក់ណាទៅស្បាក់ព្រះអង្គដងការមកខ្ញុំអត់បងប្អូនឥឡូវខ្ញុំសូមឲ្យបងប្អូនប្រាប់ឥឡូវបងប្អូនគិតថាខាងណាព្រះអង្គដងការឬក៏បងប្អូនគិតថាកន្លែងវត្ថុស័ក្តិសិទ្ធិណាដែលប្រកាសស័ក្តិសិទ្ធិប្រកាសណាដែលថាហ៊ានទៅដុតភុកមកដុតភុកមកដៃហើយមកថាស្បាត់ហើយគឺថាអន្ទះបាញ់អន្ទះបាញ់ពិតប្រកាសណាបងជួយប្រាក់ខ្ញុំផងណាណាបើថាស្បាត់ឲ្យងប់ងប់មែនតើហ្មងណាទៅពូកែបងណាទៅមួយវាបងណាហើយហ៊ានទៅអត់ហ៊ានទៅអត់ហើយហ៊ានទៅមួយយើងអត់ហើយហើយហ៊ានស្បត់អត់ថាគេជួលហើយមកណាំងគេជួលហើយមកឬក៏ហើយអ្នកលោកប្រផដូចគ្នាខ្ញុំប្រហ្វាមកជេរគេណាណាសំណាងដែលខ្ញុំឈឺកកុំអីខ្ញុំអត់មានដាក់ប៉ុណ្ណឹងបងប្អូនណាំងឡាំមកស្រែខ្ញុំបានធូរចានទើបតែមិនសមមិនបានពុះពីងប៉ងទីអរគុណសំណាងអរគុណសំឡាញ់អរគុណអរគុណឡៃលេនអរគុណធីតាខ្ញុំតែងជាច្រើនមុខណាស់ប្តីខ្ញុំជាហាអរគុណសំណាងអរគុណច្រើនបងសំឡាញ់វត្ថុ30កន្លែងណាណាបងញ៉ាំទៅពិតជាមែនបងចែល្អខ្ញុំញ៉ាំពីកំប៉ុងមានកូនហើយអរគុណសំណាក់អរគុណមកកំបានណាខ្ញុំផឹកបានធូរហើយជាអតីតជនពិតមែនមិនមែនជួទាំងអស់ទេណាខ្ញុំប្រាហើយល្អណាស់គ្មានពីណាជួទេខ្ញុំជាពិតប្រកអរគុណមកសំឡាញ់អរគុណហើយហ៊ានអត់សរៃបងញ៉ាំទៅពិតជាមែនអរគុណច្រើនសំឡាញ់អរគុណចាប់ហើយហ៊ានទៅជាមួយខ្ញុំអត់ហ៊ានអត់ណាជីកោហើយលក់ផលិតផលដូចគ្នាមែនហាប្រហាក់ប្រហែលគ្នាហាហើយលក់អត់ដាច់ហាហើយមកកោគេហើយឃើញគេមានអតិជនច្រើនហើយឃើញគេអោហ្វីតបេកជាច្រើនពេកហើយវាអត់មានអរគុណវិរៈសច្ចាអរគុណវ៉ានីឡាអរគុណសម្រាប់ចិត្តណាហើយលក់អត់ដាច់ហើយគ្មានអ្នកអោហ្វីតបេកជាច្រើនទេគេបងស្រឡាញ់បងអូនណាស់ហើយវាឈឺចាប់ពិតពិតហើយវាវេទនាក្នុងខ្លួនមែនហើយហាមីបោកអញមិនជឿទេវាមិនដាច់ជានោះជាហាអញនិយាយមិនសមអីហែងមិនឈឺកដែរមិនខ្មូលហែងក៏មិនជួយស្រីរហូតដល់ហែងស្រីរហូតហែងណែហែងស្រីនេះនេះពីនិយាយថាម៉េចមិនឈឺមិនឈឺវាឡើងវិញមើលស្អីគេនិយាយថាម៉េចមិនបងប្អូនបងប្អូនមិននិយាយថាម៉េចមិននេះនេះនេះមីបោកអញមិនជឿទេវាមិនដាច់ជានោះជាហឺខ្ញុំមិនដាច់ស្រែកជំទាវថាអូយបងហើយបងជាច្រើនណាស់ជាច្រើនណាស់ណងតែបងប្អូនវិជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសអ្នកនឹងកើតប្រទេសស្វាត់អ្នកនិយាយចាចាខ្ញុំទទួលស្គាល់រឿងមួយរឿងមួយថាអតីតជនខ្ញុំគាត់ស្រឡាញ់ខ្ញុំស្រឡាញ់ខ្ញុំណាមិនមែនជាប់សាច់ឈាមគ្នាទេណងណាឯងឈឺចាប់អត់ឯងឈឺចាប់អត់អត់មានជាប់សាច់ឈាមជាមួយអតីតជនខ្ញុំទេអត់មានជាប់មួយទេតែអតីតជនខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ខ្ញុំមិនឈឺចាប់ទេឈឺចាប់អត់ខ្ញុំស្រឡាញ់អតីតជនខ្ញុំមិនឈឺចាប់អត់ឈឺចាប់អត់ណាហើយឈឺចាប់អត់ហើយឈឺចាប់អត់មិនមែនបងប្អូនគ្នាទេហើយនិយាយឯងមែនហើយហើយក៏មិនបានជួលគាត់ដែរមែនហើយតែគាត់ស្រឡាញ់ខ្ញុំថាបងប្អូនថាអត់ហើយអតីតជនស្រឡាញ់ខ្ញុំថាអត់ហើយគាត់ពេញចិត្តទិញសារ៉ាខូស៊ីទៅលេបហើយក៏ជាពីជំងឺផ្សេងផ្សេងហ្នឹង
ហើយគាត់ក៏ពេញចិត្តឲ្យ feedback មកខ្ញុំហ្នឹងត្រូវអត់បងប្អូនត្រូវអត់ត្រូវអត់បងប្អូនត្រូវអត់បងប្អូនហើយឈឺអត់ហើយឈឺចាប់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 អត់ហើយឈឺអញឈឺមិនខ្មួយអញជេរមែនតើអត់មានលេងសើមិនអីទេអូឈប់ឈប់អញអត់មានពេលលេងសើមិនអីទេជេរមែនតើខ្ញុំទីអជិជនកូនប្រកបាក់ប៉ោយប៉ាស្ដីបងខឹងវាពេកបងខ្ញុំជាអតិជននៅកូរ៉េញ៉ាំហើយពិតជាបានធូរច្រើនមែនអរគុណចាមកសម្លាញ់ស៊ូអិនហ៊ីអរគុណមកសម្លាញ់មិនខ្មួយជេរមែនតើណាជេរមែនតើអត់មានលេងសើរដងលេងសើចណាដល់ពេលជេរមែនតើវាទៅបែកព្រីវាបែកព្រីឈឺខពេកចៃហាញ់ចេះអាចង្រៃមីចង្រៃណាតែចាំឯងបែកបាក់ខួនចេះហាញ់ថាជួហ៎ហាញ់មើលភ្យោឲ្យជួយបែកប្រហែល10000នាក់ណារាល់ពេលឡាយមហាសិលពុបលោកក៏គ្មានលុយជួគេដែរហាញ់តែចាំអាណាគាត់ជះជួគេហ៎តែចាំចេះនិយាយរួមតើឲ្យទៅចិត្តបិទប្រម៉ូសិនណាអញប្រម៉ូតើវាចូលមកកោណាបច្ចឯងណាអ្នកតែគាត់តែគេជោគជ័យណាគេធ្វើចិត្តថោកអញ្ចឹងឯងយល់អត់អញ្ចឹងហើយវាចំណែនគេវាអត់បានដូចគេអូឃើញគេលើដាច់ចិត្តជនគេជាច្រើនណោះចំណែនគេមែនគូក្បាលហើយហើយអាចឆ្កែសុតហើយបើខ្លាំងមែនណាគេដាក់ហ្វាពឹកគេដាក់ហុកគេដាក់ហ្វិចគេហៃអញ្ចឹងឯងគេថាត្រូវណោះឃើញអត់អតីតជនស្រឡាញ់ខ្ញុំហ្នឹងគាត់ទិញគូស៊ីទៅហូបហើយគាត់ជាគាត់ឲ្យ feedback ដល់សារគាត់ស្រឡាញ់ខ្ញុំថាអត់បងប្អូនគាត់និយាយថាត្រូវហ្នឹងហើយឈឺចាប់អត់អត់បានជួលទេអត់បានជួលទេហើយមានសមត្ថភាពធ្វើអញ្ចឹងអត់មានអត់វាអត់អាចទេបងប្អូនព្រោះអីវាមានតែខួរចំណែនក្នុងខ្លួនវាមិនអាចជួយពីណាគេទេវាគ្មានបេះដូងល្អវាមានតែបេះដូងខ្មៅស្រួលស្រួលបងប្អូនទិញទៅនិយាយមិនស្រួលជេរជេរភៀវទៀតជេរគេទៀតសេរីអាពួកហ្នឹងណានិយាយមិនត្រូវចិត្តជេរភៀវទៀតពួកអាហ្នឹងវាអញ្ចឹងប្រធមអត់ទេបងសុំជេរម្ដងបងព្រោះអីបងហួហេតុពេកវាច្រណ្ដោច្រណ្សាពេកវាមកដៀលខ្ញុំវាមកដៀលអតិជនខុសទីឈ្មោះទៀតអាដៀលខ្ញុំមកជុំឯងងុំដៀលទាំងអ្នកតែងទៀតមីបោកអាយមិនជឿទេចាខំមិនទៀតទៅណាខំប្រឹងទៅអាកូនអាកូនមីកូនវាប្រុសស្រីខ្ញុំមិនដឹងទេណាហែងខំប្រឹងទៀតទៅណាតែហែងខំប្រឹងមិនក៏អត់វាបាក់ក៏អត់បានផលដែរអូនបងឈឺក្បាលជាប្រចាំឥឡូវបងបាត់ពីឈឺក្បាលឲ្យអូនអរគុណបងសំឡាញ់អរគុណនឹងបោកគេហ្នឹងហ៎បោកគេហ្នឹងហ៎មានសរខ្លែងភ្លើងត្រូវមកណងបងនិយាយទៀតប្រហែលនឹងត្រូវមានសរខ្លែងភ្លើងញ៉ាំខ្លាចទេណាតាមពិតខ្ញុំមកត្រូវមកនិយាយទេបងប្អូនព្រោះអីជិតចាប់ប្រម៉ូសិនឯងគូស៊ីលក់តែ10ថ្ងៃទៀតទេណងមុខក្តៅតាំងហាមខ្មុំប្រម៉ូសិនគូស៊ីលក់តែ10ថ្ងៃទៀតទេអញ្ចឹងខ្ញុំត្រូវឡាយរាល់ថ្ងៃដើម្បីបងប្អូនទិញទាន់ប្រម៉ូសិនណងប៉ុន្តែបើសិននិយាយខ្ញុំតាមមុខអត់អីទេប៉ះពាល់តែជុំគេច្រើនលើចានសាហើយដែរច្រើនលើកចានសាហើយដែរនិយាយប៉ះពាល់តែអតិជនរឿងនៃអា feedback ហ្នឹងខ្ញុំបងប្អូនខ្ញុំសប្បាយចិត្តជាមួយអតិជនអា feedback គាត់ហូបទៅជាហ្នឹងប៉ុន្តែវានិយាយហើយនិយាយទៀតនិយាយហើយទៀតថានៃអា feedback នេះខ្ញុំជួលវានៅតែយើងហ្នឹងនៃអា feedback នឹងជួលទេហើយមិនមែនជាលើកដំបូងទេ2ឆ្នាំ3ឆ្នាំហើយដែរនៅតែដដែលវានិយាយរឿងហ្នឹងទៀតអត់មានអ្នកណាជួទេខ្ញុំញ៉ាំរាប់ថាអរគុណមកសម្លាញ់អរគុណបង Facebook ម៉ាក់ខ្ញុំឈ្មោះច័ន្ទធឿនម៉ាក់កូនទិញ3កំប៉ុងឥឡូវជាអស់ហើយម៉ាក់ប៉ាខ្ញុំឲ្យអ្នកមានជំងឺទិញក៏ជាដែរអរគុណតារាសិក្ខាអរគុណសម្រាប់ចិត្ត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 ចាអត់អីទេ
វានៅខំមិនដដែលដដែលចាទៅសច្ចាបើវាគ្មានចិត្តច្រណែនណាវាអត់មកធ្វើអញ្ចឹងទេបើវាអត់មានចិត្តច្រណែនណាថាអត់បងប្អូនត្រូវអត់វាមិនអាចទេវាហ្នឹងហើយហ្នឹងហើយសំណាប់ចិត្តអរគុណរបស់ល្អខ្ញុំប្រាប់ដល់ថ្ងៃអរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តហើយមកទៀតមកបងហើយទៅនេះហើយមកទៀតមកណាមីខ្មៅធ្វើស្អីហាសឹងហំទេអើលឿនមកណេះមកណេះមីខ្មៅវិថៃវាណាជិះកោសំស្អីពេកហេតាអត់មានជួយនិយាយមកម៉ាក់សោះចាសរីម៉ែហើយមកទៀតមកហើយមកទៀតមកមកទៀតមកអរគុណបងកញ្ញាតែសុំដាក់វាបន្តិចព្រោះអីវាហួសហេតុពេកដែរវានិយាយខ្ញុំមកនិយាយអតីតជនដូចនិយាយចឹងនិយាយប៉ះពួកខ្ញុំអត់សើមិនតែវានិយាយប៉ះបើមកសិនសួនសុភាចាអើគូស៊ីញ៉ាំហើយមិនត្រឹមតែជាបាជំងឺទេថែមជួយឲ្យជួយសាច់ស្អាតទេប៉ាខ្ញុំជាពីបញ្ហាថ្លើមសាច់វិញដោយកមុំសុំចាញ់អរគុណមកសម្លាញ់អរគុណមកមកមកបាយបាយអរគុណសំណាប់ចិត្តណាស់តែខ្វះមនុស្សមិនគ្រប់ទឹកអរគុណសំណាប់ចិត្តអរគុណវាសុភីហ្នឹងហើយអរគុណសំណាប់ចិត្តតោះឥឡូវខ្ញុំសូមលោកអះបងប្អូនកុំខ្វល់ពីវាតើវាមកទៀតខ្ញុំដាក់ទៀតស្មើទៅជាហើយខ្ញុំនិយាយចាស់ប្រម៉ូសិនអសារតែ10ថ្ងៃជាងទេអត់10ថ្ងៃគ្រប់ទេ10ថ្ងៃទៀតថ្ងៃ23ចាស់ប្រម៉ូសិនវាចូលមកកោព្រៀមដើម្បីឲ្យបងប្អូនកុំចាប់អារម្មណ៍ទិញផលិតផលណងអត់អីទេបងប្អូនជឿក៏ជឿអត់ក៏អត់ខ្ញុំអត់ប្រខំទេចាគាត់មករដូវជឿមួយឆ្នាំញ៉ាំហើយមករដូវវិញអត់គាត់តែមីសំឡាញ់អត់គាត់អញ្ចឹងខ្ញុំប្រម៉ូសិនជូនបងប្អូនណងបងប្អូនជឿខ្ញុំក៏ទិញណងបងប្អូនមិនជឿខ្ញុំក៏អត់ក៏មិនបាច់ទិញដែរបើជឿវាក៏តាមវាទៅចាខ្ញុំអត់ហ៊ានបខំទេបងប្អូនណាអត់ហ៊ានបខំទេចាតាំងពីដើមមកខ្ញុំតែប៉ុណ្ណឹងមែនខ្ញុំមិនមែនលក់បខំហៀវទេណងនិយាយការពិតអត់មានការជួទេអរគុណសំណប់ចិត្តអរគុណបងសំឡាញ់នេះថតខមមិនបងប្អូនកុំតម្លាក់នេះទូរស័ព្ទឲ្យថតខមមិនណាប្រមោះសិនអសោ10ថ្ងៃទៀតបងសំឡាញ់ខ្ញុំសុំស្អាមមួយបងប្អូនខ្ញុំសុំស្អាមមួយប្រមោះសិនអសោតែ10ថ្ងៃទៀតបងប្អូនជឿជាក់ក៏តែយកប្រាប្រាស់មិនជឿក៏អត់ហ៊ានបខំដែរចាណាអត់ហ៊ានបខំទេបងសំឡាញ់ណាអត់ហ៊ានបខំទេសុំស្អាសិនបងប្អូនសុំស្អាសិនតោះអូខេអូខេតោះស្អីគេណាត្រូវចែកកំផ្វល់ចាអរគុណអរគុណសំណាប់ចិត្តអញជ្រេញនឹងធ្វើមីបោកឯងនឹងណាស់ឲ្យតែពេលឡាយម្ដងម្ដងស្អីគេព្រោះអីអួតហើយនឹងបោកជ្រុបពេកម៉ែអាណាជាគ្រប់មុខថតមួយថតមួយសិនមានគំថតនេះណាខ្ញុំសូមយ៉ាងហ្នឹងហ្នឹងពេលនេះម៉ោងនេះបងប្អូនណាហ្នឹងខ្ញុំជឿថាមានបងប្អូនដែលស្រឡាញ់ខ្ញុំមើលខ្ញុំឡាយមែនហើយខ្ញុំជឿថាមានពួកដែលតាមដានខ្ញុំមើលខ្ញុំដូចគ្នាមែនហ្នឹងហ្នឹងហ្នឹងណាថ្ងៃមុនណាប្រដីខ្ញុំទៅរៀនណាវានិយាយទៅជាប់ហ្នឹងវានិយាយឈ្មោះក្រុមហ៊ុនខ្ញុំទៅជាប់ហ្នឹងហ៎ហាហើយទៅមើលឡាយអត់ហេហើយនៅហ្នឹងអត់ខ្ញុំប្រាប់ណានឹងខ្ញុំនៅអត់ទៅរៀនមួយប្រដីខ្ញុំឯងបើខ្ញុំទៅខ្ញុំនិយាយតែម៉ាត់ឯងអត់អីទេបងតិចទៀតក្រុមហ៊ុនខ្ញុំនាំចូលផលិតផលដូចម៉ែឯងលក់ហ្នឹងណាមកលក់ដែរវាបាក់ក្រុមហ៊ុនតែខ្ញុំអត់បញ្ចេញឈ្មោះឯងខ្ញុំសុំនិយាយពីខ្ញុំអត់ដឹងថាវាឬក៏ណាគេទៀតទេ
វានិយាយដើមដើមក្រុមហ៊ុនយើងនឹងជួបប្តីខ្ញុំនឹងហ្មងណាហើយវាដឹងតែប្តីខ្ញុំនេះវាតាមដានតែខ្ញុំទេហើយវាស្គាល់ប្តីខ្ញុំវានិយាយហ្មងណាវានិយាយប៉ះពាល់ក្រុមហ៊ុនយើងហ្មងណាហើយអសោថាអ្នកអត់ចេះវិជាអត់ចេះអីទៅណាម្ចាស់ក្រុមហ៊ុនមួយនឹងគេដែរហើយសេរីទៅពួកវានឹងម្ចាស់ក្រុមហ៊ុននឹងគេដែរនិយាយពីថាមួយថ្ងៃវាតាមដានតែខ្ញុំបងប្អូនអើយអានតែក្មោកុំអស់អញអានខំមិនវាទៀតតិចមែនព្រោះតែសេរីវានេះវាខំមិននេះអញច្រេញនឹងខ្ពើមមីបោកឯងហ្នឹងណាអេឲ្យតែពេលឡាយម្ដងម៉ាបាច្រេញឯងពេលឡាយមិនថាអីតាមដានយើងហ៎ហើយឈួតមែនណាច្រេញគេតាមដានគេគ្រប់រឿងព្រោះអីអួតហើយនឹងបោកជ្រុលពេកម៉ែអាណាជាគ្រប់ជំងឺតាមដានណាហូយអាសាណេះវើយហេហើយតនេខ្លាំងមែនអាតនេហ្នឹងបងប្អូនវានៅណាវាឲ្យទៅពេលខ្ញុំឡើងចូលមើលតាមដានមើលគេបងប្អូនខ្ញុំសុំចោលវាមកបងប្អូនដឹកស្ងៀមខ្ញុំមិនចោលបងប្អូនទេណាខ្ញុំមិនមែនចោលបងប្អូនទេខ្ញុំចោលវាសិនហើយកុំមើលឡាយបាយបាយចង់មិនថោកទៀតណាណាហើយឈប់មើលអញឡាយហើយឈប់មើលឡាយថោកទៀតអាថោកទៀតមើលគេឡាយតាមដានគេឡាយហើយមកជ្រេញគេដៀមដានគេណាណាមែនហើយខ្លាំងអញនិយាយគេខាងក្រៅហ្នឹងណានឹងនិយាយនឹងនិយាយចំតំណាងចែកចាយខ្ញុំនៅក្បែរនឹងទៀតប្តីខ្ញុំនឹងជិតនឹងទៀតនេះស្ពឹកមកអត់ហើយសំណាងឯងហើយសំណាងយកទៅរៀននឹងដែរហ្នឹងតែប្រយ័ត្នណាប្រយ័ត្នហើយមិនបាច់ខំប្រឹងលក់ឯងអញយកប្រផាននឹងលក់ដែរហូមិនដល់ទឹកផ្លែអូស៊ីណាមិនដល់ទឹកផ្លែអូស៊ីឯងមិនដល់ទឹកឯងយកប្រផាននឹងលក់ដែរមិនដល់ហើយយកលួចទៅលេខស្លាកោះមិនឲ្យលួចបាននេះវ៉ែវ៉ែកុំធ្វើអាចរិតខោងទៀតណាអាចរិតខោងហ្នឹងទៀតណាខ្ញុំមិនដែរទៅតាមដានពីណាគេទេមែនហើយមែនហើយធ្វើឲ្យធ្វើទៅកុំប៉ះពាល់ខ្ញុំមែនហើយចូលជិះអាប៉ះពាល់គេហ្នឹងហឹងណាប៉ះពាល់គេហ្នឹងអើយអាតនេស៊ីបាយតែខ្ញុំមែនមែនឬខ្ញុំទៅស៊ីបាយតែណៃណៃស៊ីបានផ្សេងគ្នាទេផ្សេងគ្នាទេហើយក៏ប៉ះពាល់គេមិនប៉ះពាល់គេមិនពួកអញឈឺកហើយឯងដៀមដាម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 បងបងគិតមើលសមអត់អេអានេះដៀមដាមដៀមដាមជាប់តំណាងចែកចាយខ្ញុំហ្នឹងណងហើយខ្ញុំនឹងជាប់នឹងទៀតហើអង្គុយຕົកមួយគ្នាហ្នឹងហ្មងអង្គុយຕົកមួយគ្នាហ្នឹងហ្មងដៀមដាមក្រុមហ៊ុនសំណងធម្មជាតិខ្ញុំមកទៅកុំចាប់ទៅច្រឡំជ័យម៉ៃវាច្រឡំនិយាយប៉ះពាល់ក្រុមហ៊ុនសំណងធម្មជាតិខ្ញុំនៅក្នុងຕົកជាមួយគ្នាហ្នឹងណងសមអត់សាមារៀនវគ្គធំដល់មកគេដែរនិយាយថាអំចរិតអំអាថោអាអំចរិតអាគួរឆ្កែអាចំណែនគេហុយគាត់ជិះកោចមើលហើយអាអ្នកទិញហ្នឹងស្អីគេខ្មោហើយវាគ្រប់គ្នាហ្នឹងក៏ភ្លើទៀតឲ្យមីនឹងបោកបាននិយាយមែនអញអាណិតចំនួនអាណិតចំនួនអីអីអាឡោះទៅសេះអសខ្មៅក៏មិនត្រូវដែរសេះអសខុសភ្លើមកជេរគេអាននេះអាណិតជំនួយក្បាលអីស្អីអាសខ្មែរស្អីមិនត្រូវផងចង់ថាអាណិតជំនួអាណិតជំនួណែរៀនស្អីអាសខ្មែរត្រូវសិនទៅទៅមកជួយអាណិតអ្នកទិញគ្រប់គ្នាណាឲ្យស្អីគេអាចឈួតក៏ភ្លើទៀតឲ្យមិនងវិបោកបានហើយបើអាណិតអតីជនយើងឯអាមុខហាអតីជនគេជីអស់ហែងភ្លើអញអានខមមិនទៅអានមើលស
ារាយសមុទ្រឃូស៊ីឬដូម៉ាត់ពូកែខ្លាំងណាស់ខ្ញុំប្រាប់អំពីកំប៉ុងធូចានណាស់អរគុណមកសម្លាញ់ហើយអាន feedback ទៅភៀវគាត់ប្រហាក់ចិត្តអីហ៎ហើយអានិតស្អីហែងហ៎ហើយអានិតរឿងស្អីអាពេលជន់គេហូបទៅជាគេសប្បាយចិត្តគេអគេរំភើបវាតែអានិតគេហ៎ហើយគិតម្ដងទៀតមើលហើយនិយាយតាតាគិតហើយនិយាយប៉ុណ្ណឹងគិតតែភៀវណាស់អូក្រុមរបស់ធម្មជាតិបាស់ជើងកលុំឡើងលើហើយអស្ចារ្យអញនិយាយពាក្យម៉ាត់ហ្នឹងហេហេស្អីអាណិតភៀវណាស់ចាញ់បោកខ្ញុំហេវាដែរមានប្រវត្តិសាស្ត្រអញ្ចឹងហើយបើខ្ញុំបោកភៀវភៀវនៅទីនេះដែរហេបងប្អូនខ្ញុំអត់យល់បងប្អូនល្អណាស់អូនឈុត100ហ្នឹងសារ៉ាគូស៊ីពូកែណាស់អូនអរគុណមកសម្លាញ់អរគុណមកសម្លាញ់ចិត្តអូនអរគុណបងប្អូននេះមកទៀតអត់អូបងប្អូនចាំមិនថាកុំខឹងតែខឹងតែអញ្ចើញវាជ្រួញជាប់គ្នាវាជ្រួញជាប់គ្នាចានិយាយមែនវាជ្រួញជាប់គ្នាមែនមីខ្មូលាណូបើលឿនតាមថាកុំយូរអូអាណាមីណាភ្លើក៏ទិញវាហើយឲ្យវាបោកទៀតទៅសម្រាប់អញប្រាប់បងប្អូនអញមិនឲ្យទិញវាទេនាំតែចាញ់បោះវាទេខ្ញុំសំបងខ្ញុំសំបងឲ្យទិញឲ្យវាទិញទីទៅអីអាឈួតសុំជេរម្ដងចុះបងប្អូនណាសុំជេរចុះណាអាឈួតមីឈួតហ្នឹងហេអាណាគេបខំមិនទេលៀនហេអាណាគេបខំមិនទេអាមួយទេខ្មោថមមួយទៀតថមមួយទេខ្មោចាំពួកអាណាមីណាភ្លើក៏ទិញវាទៅឲ្យវាបោកទៀតទៅសម្រាប់អញប្រាប់បងប្អូនអញមិនឲ្យទិញវាទេនាំតែចាញ់បោកវាអាភ្លើគេសុំបងឲ្យទិញងងលក់ស្អញខ្ញុំបងឲ្យទិញហ៎អូហូបងឲ្យបងមិនទិញខ្ញុំមកបងវាចំណែនគេចិត្តឈួតវាចំណែនគេឡើងចិត្តឈួតណាចែកឈួតដែរបងឲ្យបងកុំចាយបងខ្ញុំសងបងបងមិនអាចទិញខ្ញុំបងអីទិញឃូស៊ីខ្ញុំបងប្រម៉ូសិនសប10ថ្ងៃទៀតបងជួយទិញបងណាប្រម៉ូសិនថែមច្រើនអាឈួតហេហេហើយឈួតរឡប់បងប្អូនជួយគិតតិចមើលអូខ្ញុំសងជេរបងប្អូនវាហូហាត់ពេកណាដល់ពេលវាអញ្ចឹងពេកទៅវាប្រហាក់អញ្ញៃបងប្អូនណាមានខ្មោចជួយសក់អីតិចមើលវាអញកញ្ញាញ់សក់ហើយសក់ឯងគិតឲ្យខ្ញុំអរទេប្របងប្រម៉ូសិនមកចាំតែណក់ហ្នឹងអូហូខើយអូហូជួយចាប់អត់ជួយចាប់អត់ភៀវក៏ចង់ស្ដាប់ហែងនិយាយទេដងគេប្រាប់ថាបងប្រម៉ូសិនមកខ្ញុំចង់តែញអូហូជួយចាប់អត់ហែងពីពេលពីជួយកុំចាក់ឲ្យអ៊ូហែងចាក់សម្លាប់ខ្លួនទៅខំប្រឹងប្រខូចគេឈ្មោះគេណាផុសគេខ្វែងសិតថាគេបោកគេជួបពីបែបលឹកផ្លែទូបានឃើញមិនវិញមានភៀវចង់តែញមកពួកអញគេចង់ស្ដាប់ហើយគេហើយនិយាយយល់អ្ហ៎ណាហើយបងបញ្ជាក់អានៅខែកំពង់មកតួខ្លួនបងជាចិត្តអស់ហើយបងនឹងគេជាអស់ហើយបងអ្នកណាមិនជឿអត់អីកុំខ្វល់អរគុណសំណប់ចាស់អរគុណសំឡាញ់កពតហើយឈឺចាប់អត់ចាប់អត់ភីអត់ចង់ស្ដាប់ហើយនិយាយទេបងប្អូនខ្ញុំអត់ចង់ស្ដាប់ហើយនិយាយទេណាបងប្អូនក្រុមហ៊ុនសម្រាប់ធម្មជាតិអូហើយកុំអីហើយអត់ចង់ស្ដាប់ហើយនិយាយទេហើយគេប្រាប់ឲ្យលក់វិញទៅម៉ែមិនដែរហើយជឿចាប់អត់ខោអូហូចេះហើយខំផងយ៉ែប្រកាអខោនស្វិចណាឈ្មោះសុំប្រកាអខោនស្វិចផុសតាំងរបស់គេបោកចូលមកជេរគេឡាយស្វាគេលក់អត់ដាច់យោតាំងមិនហួចឥឡូវចង់តិចវិញទេមិនដែរហើយឈឺអីហើយឈឺចាប់អត់ឈឺអត់ណាពួកអានឹងបាយទេបងលក់អត់ដាច់ហ្នឹងហើយណាលក់អត់ដាច់វាចំណាយគេហ៎អ
ត់មាន feedback អត់មាន feedback ល្អគេខ្ញុំលបងអានអាប្រកាយគេនេះបង50%ថាកុំជេរ VAO លក់វិញល្អជាងចាបងសំឡាញ់អូហូយភាសាចង់ស្អបអញ្ញៃឯងឆ្ងាយមកទៀតឯងឈឺចាប់ឯងឈឺចាប់ឯងហើយមកផ្លែទៀត account ហ្នឹងនឹងទៅបាត់ហើយបាត់ទៅគេ report វាចាស់អូតិចទៀតគេ report ឯងបាត់ហើយហើយបងហែអាសាឯងប្រកាទៀតទៅហើយប្រកាទៀតទៅហើយប្រកាទៀតទៅហើយចង់មកនិយាយនិយាយទៀតទៅតែសុំកុំគិតណាថាគ្រាន់តែនិយាយប៉ុណ្ណឹងក្រុមហ៊ុនសម្រាប់ធម្មជាតិអាលុំហ៎គិតខុសហើយខ្ញុំនៅបម្រើអតីតជនខ្ញុំមួយជីវិតមួយជីវិតមិនដែរខ្ញុំនៅលក់ជូនអតីតជនខ្ញុំមួយជីវិតមួយជីវិតមិនដែរខ្ញុំនៅជួយអតីតជនខ្ញុំមួយជីវិតមិនដែរក្រុមហ៊ុនសម្រាប់ធម្មជាតិមកដល់ពេលនេះជួយឲ្យអ្នកជំងឺបានជាងរាប់ម៉ឺននេះឯងចាខ្ញុំមិនទៅណាឯងចាខ្ញុំនៅជួយអតីតជនខ្ញុំណងហ៎ហើយមើលឲ្យអាននេះហើយនិយាយប៉ុណ្ណាអតីតជនក៏អាន feedback មកកណោនេះមិនដែរ feedback ឡើងអានលេងអស់ហើយហ្នឹងអឺច្រើនពេកនេះអឺខ្ញុំញ៉ាំខូស៊ីល្អណាស់តែបីថ្ងៃបាត់ជិះក្បាលហើយអស់អូអរគុណមកសម្ដែងអរគុណដែលលេងថត feedback អស់លេងផលិតផលបងល្អណាស់មិនដែរមានខ្ញុំកាត់គីហើយឥឡូវគាត់បានជាហើយអរគុណមកសម្ដែងមិនដែរអឺមិនដែរមិនដែរហើយមិនផងទេហើយគុំឈឺគុំក្រុមហ៊ុនរបស់ធម្មជាតិទៅណាឯងខ្ញុំនៅបម្រើអតីតជនខ្ញុំមួយជីវិតណងខ្ញុំនៅនាំផលិតផលល្អជូនអតីតជនខ្ញុំមួយជីវិតខ្ញុំនៅជួយអតីតជនខ្ញុំជីកគ្រប់គ្នាមួយជីវិតណាខ្ញុំលក់មួយជីវិតហើយមិនខំទេហ៎អូជួបលក់ខាងបងបងជួបលក់ខាងបងនោះបងអូនប្រថាគាត់និយាយចិត្តចាប់ប្រម៉ូសិនហើយចិត្តចាប់ប្រម៉ូសិននៅបងកុំខ្វល់ជាមួយវាបងត្រូវបងចាំបងចិត្តឲ្យបងតាដងថ្ងៃទៀតទេបងសំណាញ់ខំកាហ្វូនចាក់ខោវ៉ាជេគេតាថ្ងៃទៀតចាំប្រម៉ូសិនបងសំណាញ់អ្នកណាថាស្អីក៏ថាទៅសម្រាប់ខ្ញុំញ៉ាំហើយប្រផសម្រាប់ធម្មជាតិល្អពិតពិតនិយាយពិតអរគុណសំណាប់ចាត់តាប្រម៉ូសិនទៀតបងអត់ចាប្រម៉ូសិនតាប្រម៉ូសិនខំបងជេគេណាំប្រម៉ូសិនបងខំបងជេអខ្វាតាប្រម៉ូសិនខំបងជេគេទីផ្អបានសម្រាប់ប្រម៉ូសិនអសោ10ថ្ងៃទៀតបងសំណាញ់អរគុណអនុថាបច្ចិតាអរគុណសំណាប់ចាត់គ្រូសាខ្ញុំប្រាថ្នាទាំងអស់កុំខ្វល់សម្ដីអ្នកតៃអរគុណលីសំណាប់ចាត់អរគុណសំណាប់ចាត់ចុះខាងចែអញនៅថៃណាកុំបង្កាខោវិតណាផោជេគេអញមានលុយអញចង់ទិញជារឿងរបស់អញអាងប់កុំដាជេគេអញទើបតែកំងយកមកប្រា76 67ឈុតប្រារួយហើយល្អប្រាណាស់អូនកុំខ្វល់អរគុណមកសម្ដែងអូយឈឺអេឈឺហត់កំឡាំងចាត់កំឡាំងចាត់ហើយឈឺអត់ខំផងបង្កាខោវិតបជេគេផោហុកគេមកខោគេឈ្មោះទីផងបាននេះមកវិញលក្ខីដែលវិញស្រីអូនកុំគិតបើយើងមិនអាចហាមឃាត់ការគិតរបស់គេបានទេសំខាន់ស្វែងរកសុខភាពជូនអ្នកលក់យើងអរគុណមកសំឡាញ់ចិត្តអូនកុំខ្វល់លក់ទៀតទៅណោះហើយអត់ចាអរខ្វល់មកសំឡាញ់តោះលក់ប្រម៉ូសិនអសោតដល់ថ្ងៃទៀតបងសំឡាញ់ចូលកាន់ណោះតោះឥឡូវសឹងនិយាយហើយស្ដាប់ហ៎ហើយស្ដាប់ហ៎ឃូស៊ីអាហារប៉ុនសហរដ្ឋអាមេរិកបងប្អូនណាចាហើយវាជួយឲ្យបងប្អូនអតីតជនយើងជាច្រើនរាប់ម៉ឺនអ្នកមកហើយថាបងប្អូនថាអត់ណងនេះបងគីមគីមខ្ញុំញ៉ាំត្រាគូស៊ីជាគេ 50% ហើយអរគុណបងសម្ដែងអរគុណសម្ដែងចាស់ម៉ាក់វិជ្ជការគូស៊ីបូកែណាអរគុណសម្ដែងចាស់ខ្ញុំសារៈជាឲ្យអរគុណសម្ដែងចាស់ feedback ច្រើនពេកខ្ញុំអានលែងចង់អស់ហើយបងប្អូនសូមបីតែខ្ញុំក៏ប្រាដែរអរគុណមកបន្តអរគុណសម្ដែងចាស់feedback ច្រើនពេកខ្ញុំឡាយទូរស័ព្ទ3អានអស់ហេណាបងប្អូនពុកម៉ែដែលមានបញ្ហាគិះបើជឿជាក់លើគូស៊ីក៏តែញ៉ាំប្រាស់ប្រាស់ចោះបងប្អូននេះខ្ញុំអត់បខំទេ
បងជឿខ្ញុំក៏ជឿបងអត់ជឿក៏អត់ខ្ញុំអត់បង្ខំបងប្អូនទេបងជឿប្អូនក៏ជឿបងណាម៉ាក់ខ្ញុំញ៉ាំសម្រាប់គូស៊ីអស់មួយខែហើយនៅតែក្អប់ប្រាប្រមាណខែទៀតទើបបាត់ធ្វើទុកបងសំណាញ់បាត់ថលគ្រាប់បាត់ធ្វើទុកសំណាប់ចិត្តតើណែនៅតែគាត់ញ៉ាំដដែលនៅតែធ្វើទុកសំណាប់ចិត្តណាខ្ញុំសូមបញ្ជាក់ជូនបងប្អូនអ្នកខ្លះញ៉ាំខោជាលឿនណាស់អ្នកខ្លះរៀងយឺតអ្នកខ្លះធ្វើទុកខ្លាំងអ្នកខ្លះអត់ធ្វើទុកទេអ្នកខ្លះធ្វើទុកតិចតិចបញ្ជាក់ជូនបងប្អូនណាណាំប៉ុន្តែមានអ្នកជាច្រើនណាស់ដោយសារតែគាត់តស៊ូក្នុងការហូបបងប្អូនណាសារ៉ាគូស៊ីល្អណាស់ប្តីខ្ញុំជាពីបញ្ហាកាពះ 90% ហើយអរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តម៉ែខ្ញុំប្រើរយៈពេល2ឆ្នាំអីយ៉ាបងសាវ៉នម៉ែក្មេងខ្ញុំក៏ប្រើរយៈពេល2ឆ្នាំហើយល្អណាស់គាត់បានធូរចានហើយនឹងទិញបន្តប្រើទៀតរយៈពេល2ឆ្នាំអរគុណបងសាវ៉នអរគុណបងសំឡាញ់ស្អីគេនឹងខ្មូដាច់រហូតឧត្តមភរិយាខ្ញុំកើតគីញ៉ាំអស់ពីកំប៉ុងឥឡូវបាត់ហើយនៅតែបន្តញ៉ាំទេអរគុណសំណាប់ចិត្តអរគុណអរគុណសំណាប់ចិត្តបញ្ហាគេតោះអញមិនជឿបោកនោះបោកជានោះជាមីបោកហើយអាអ្នកប្រាប់ហ្នឹងក៏ជាអ្នកបោកដែរស្អីគេហើយអ្នកប្រាប់ថាជាហ្នឹងក៏បោកដែរចាអើអាឈួតអាឡប់អាកឡោវិចអាកឡោអាកឡោអូអត់មានដាបានតែគ្មានអារម្មណ៍ជេរលេងសាវៀនេះខ្មៅចូលមកជេរមែនតើជេរមែនតើតើបងប្អូនកុំមកសាំងសោណាស់ថ្ងៃបងប្អូនឲ្យវាឈួតទៀតទៅហើយឈួតទៅបងប្អូនជឿប្អូនក៏តែងចាជឿតាមវាក៏អីដែរបងប្អូនណាអស់រំលងចោលគូស៊ីលក់ប្រម៉ូសិនតែ10ថ្ងៃទៀតទេ2កំប៉ុង76ឡាតើបងតាម2មុខចាគូស៊ី2កំប៉ុង6ថ្ងៃទៀត2បងណានេះនេះពុកម៉ែដែលមានជំងឺក្នុងរាងកាយកុំអស់សង្ឃឹមគូស៊ីជួយបានចាពុកម៉ែជឿកូនជឿកូនมันជឿកូនជឿតាមវាក៏តាមនោះទៅចាបោះថែងតាប្រេងបល័យណាំរត់ក្បាលពោះស្រក់ក្បាលពោះណាំពុកម៉ែជឿកូនក៏ជឿអត់ក៏អត់ចាលៀបសង្វាបាត់សង្វាណាំលៀបសាច់ស្អាតសាច់ចាំណាំសឹងតែមិនជឿខ្ញុំញ៉ាំតែ2ថ្ងៃទេឡាក់ស៊ីស្បែកខ្ញុំគ្រាន់បាន 70% ហើយអូយអត់ទៅសម្លាញ់អរគុណសំណាប់ចិត្តអរគុណរស្មីអរគុណសំណាប់ចិត្តអើឆ្នាំកម្មាតណែនៅហ្នឹងនេះចាំមើលពីបែបភៀវហ៎កម្មាតណែម៉ាក់ប៊ិនជីលោកកៅអៅមកពីថៃខ្ញុំជឿមែនតាខ្ញុំជាជាមែនតាអូនបងប្រាស់ល្អពិតពិតអរគុណចាំសំឡាញ់ហែងកំតណែកំតណែទៅហ្នឹងទៅហ្នឹងហីវាមានពេលលក់ឯដាឡែនតោះប្រមូលសិនលក់ដល់ថ្ងៃទេបងប្អូន2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែហ្នឹងថែមពេញបល័យស្អាតមួយមួយថែសាប៊ូអូលីវជួយម្ដងម្ដង76ឡាចាបងបាទបងទីបួនកំប៉ុងបងអូថែច្រើនច្រើនបងអូទៅណាមិនយកយើងប្រកាច់ចូលដល់លឿនតោះហើយងគូអាចឈឺកហើយបងប្អូនខ្ញុំគាត់មានបញ្ហាដល់សាច់ច្រមុះពេលនេះបានធូរចានហើយបងអរគុណបងសំឡាញ់អរគុណបងសំឡាញ់អរគុណបងអូយលោកបោកគេគេជីកហើយណាអូនតោះមកមកខ្វល់វាតបងបងអូស្រ័យគូស៊ីម្ដាយមីខ្ញុំញ៉ាំគូស៊ីហើយឥឡូវគាត់ក៏ជាដែរអរគុណបងសំឡាញ់អរគុណអេលោកបោកគេណានេះលោកបោកគេណាខមមិនច្រើនបងប្អូនខ្ញុំអានអស់ហេចា3ជី3ជីដែរបងប្អូន4កំប៉ុង152 152 4កំប៉ុង152 52ថតហ្វីតបេកតោះនៅនៅថតលេខទូរស័ព្ទ4កំប៉ុង152ណាហូបបាន4ខែ6ខែបងសំឡាញ់ចាអរគុណបងឌីពីមុនខ្ញុំមិនជឿទេតែពេលខ្ញុំបានទិញប្រាហើយឃើញថាល្អមែនមកខ្ញុំអស់ពីកំប៉ុងឥឡូវគាត់បានធូរចានណាអរគុណបងឌីអរគុណសំណាប់ចិត្តគូស៊ី4កំប៉ុង
152ឡាបង4កំប៉ុង152ឡាហូបបាន4ខែទៅ1ខែហូបបានយូរបងសំណាញ់ហូបបានយូរហើយតែមុខទេអត់មានច្រើនមុខទេបងប្អូនណាតែមួយមុខគាត់អត់មានច្រើនមុខទេ4កំប៉ុង152ឡាហូបបាន4ខែទៅដល់6ខែថែមតតតតតើលើកលើបងថែមថែមសិនបងណាថែមសិនថែមបងណាថែមថែមម៉ាសរ៉ៃ1ស្រ័យជាបានជួយបកកែលេខ1 1ថែមរាជនីស្បាយសបកកែលេខ1ថែមជួយបង1 1ថែមព្រេងប្លេសស្អាតជួយបង1ហ្នឹងថែមសាប៊ូអូលីវជូន2ដុំ2ដុំអូលីវថែម2ដុំមកសំណាញ់ចាប្រម៉ូសិនថែមច្រើនលក់តែ10ថ្ងៃទៀតទេបងចាដល់ថ្ងៃបិទដល់បងណាលក់តែ10ថ្ងៃទៀតទេបងសំណាញ់ចាខ្ញុំទៅបញ្ញាំកន្លះខែទេជា 50% ឲ្យបងសំអាតចឹងណាអរគុណគេមកសំណាញ់កូនមុខជ្រៃមិត្តភាពសូមស្វាគមន៍ស្រ័យគូស៊ីបកកែណាខ្ញុំប្រាប់រាល់ថ្ងៃកន្ទុយថ្លែងបានជា 70% ហើយបងទើបតែញ៉ាំបាន15ថ្ងៃសោះអរគុណបងសំឡាញ់អរគុណបងហើយសំឡាញ់ទៅណាឯងឈឺចាប់ហើយមើលឯងកុំទៅណាឯងមើលគេជាមើលហើយនៅនឹងអីអាប្រែកនេះហើយនៅនឹងឈឺជើងលេបកាបើចាតោះឥឡូវសួរជំងឺអីមកបងបើជាខ្ញុំប្រែជាបើអត់ខ្ញុំប្រែតែអត់មកតោះសួរមកសួរមកបងខ្ញុំប្រាប់បានមកកំប៉ុងមុនអស់មុនបានបាត់ហើយសាច់លន្ទ្រាអរគុណអ្នកតាសំឡាញ់អរគុណមេតាសំណប់ចិត្តណាមានអ្នកមុនអមលលេបខូស៊ីបាត់ទៀតអូហូចូលកែម្លេះកែម្លេះហើយមានអ្នកជួមឈាមលេបទៅក៏បាត់ដូចគ្នាដែរបកែម្លេះហើយទៅកន្លែងកុំតាណាណាហើយកុំតាណាមូនៅនឹងណានៅនឹងហើយចាំស្ដាប់ហើយអាន feedback ឲ្យហើយងក់អស់ហើយទុកឈាមឲ្យងក់ហើយគ្រាន់តែអានខូហើយគ្រាន់តែអាន feedback ខូស៊ីក៏ហើយទុកឈាមងក់ដែរប្រយ័ត្នឲ្យកុំតាណាបងប្អូនសូមកុំលាក់ទម្លាក់លេខទូរស័ព្ទបងសំណាញ់ចាចុកបងបងទម្លាក់លេខទូរស័ព្ទចោលតាក់តងទៅងាប់ញោមចាហ្នឹងទេទៅបងឯងប្រយ័ត្នវាទេទៅបងចាមួយទេទៅបងឯងបងកុំលាក់លេខទូរស័ព្ទបងសំណាញ់ហ្នឹងរៀបថ្លានបកាយលីមួយដាក់ចិត្តស្អាមួយសិនណាអូយម៉ែអង្គុយតែសិនអ្នកណាមិនជឿក៏ហីទៅសំខាន់ខ្ញុំប្រាឲ្យបាត់មែនអរគុណដល់ពេលវាបងសំណាញ់ឈឺចាប់អត់ឈឺចាប់អត់ហើយឈឺចាប់អត់ប្រមូលសិនតដល់ថ្ងៃទៀតបងសំណាញ់ណាមីខ្មូអង្គុយតែ2នាទីណាចាំហើយហើយរងថ្ងៃហើយជេមិនសមមិនទៅរៀនសមមិនទៅរៀនទៅថ្ងៃហើយជួយជេថ្ងៃយើងយកថ្ងៃហ្នឹងហើយមេធ្វើអីសោះជីកងសមមិនទៅរៀនស្រែកបិចបងប្អូនអាណាអ្នកអាណាអ្នកប្រៀនអាណាអ្នកប្រៀនមីខ្មូអ្នកស្រែកហេហើយមកទៀតមកអង្គុយ2នាទីសិនអូសលីផ្ញើបានបងសំណាញ់ចិត្តផលិតផលបងល្អណាស់ខ្ញុំរកតែលុយទិញមិនបានផងអូយលេបមិនទាន់ផងខ្ញុំរកតែលុយលេបទិញលេបមិនទាន់ផងអរគុណបងសាយមេស្នាអរគុណបងសំឡាញ់ថតទៀតបងអរគុណបងសំឡាញ់បងបងចង់ស្រស់ក្បាលពោះបងនេះបងដូរីកង្វល់សម្ដែងឆ្កែចាយអូហូម៉ាក់ខ្ញុំជួយទាំងកែបាត់ហើយអរគុណគូស៊ីអូហូអរគុណសំណាប់ចិត្តបងសុំសួរបន្តិចត្រូវច្រើនណាស់មានភ្ញៀវចង់ទិញឲ្យបងសាក់របងបងសំណាញ់ពីមុនកូនខ្ញុំឈឺពោះវៀន3-4ថ្ងៃដាក់សេរ៉ូមម្ដងតាំងពីញ៉ាំគូស៊ីមកមិនដែរដាក់សេរ៉ូមទៀតទេអរគុណអរគុណអរគុណហើយលឺអត់ហើយលឺអត់ជុំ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 មានទៀតអត់បងប្អូនតោះម៉ែខ្ញុំញ៉ាំមិនតអស់មួយកំប៉ុងផងជា 80% ហើយចាំធូអរគុណចាំធូអរគុណអត់ចាត់ហើយមើលអ្ហា feedback អ្ហាបងហើយមិនជឿណាបងហើយមិនជឿហើយហ៊ានទៅក្រុមហ៊ុនសម្រាប់ធម្មជាតិអត់ហ៎ហើយទៅក្រុមហ៊ុនសម្រាប់ធម្មជាតិហើយដេកនឹងមកទឹក
យើងហ្វ្រីបាយហ្វ្រីទឹកឯងហើយទៅជួយអតិជនដែលគាត់ទៅទិញឲ្យគាត់ជាហើយទៅស្ដាប់អតិជនដែលគាត់ជាគាត់ប្រាប់តាមទូរស័ព្ទហើយទៅអាន feedback ដែលយើង print ដែលយើងផ្ដិតជាអាល់ប៊ុមច្រើនឲ្យភ្ញៀវមើលណាយើងដាក់មកអាល់ប៊ុមរាប់ពាន់ feedback ឲ្យមើលហ្មងហើយអាន feedback ភ្ញៀវដែលជាហើយហើយហើយក្អួតឈាមងាប់ហ្មងក្អួតឈាមនេះស្អីគេក្មោកចិនហ៎អីស្អីខ្ញុំគួយពូអីមែនហ្នឹងអីគេហើយក្អួតឈាមនៅខាងពូហួរញ៉ៃប្រាប់ហាហើយកុំខ្លាំងជាមួយសម្រាប់ធម្មជាតិសម្រាប់ធម្មជាតិយើងមិនដែរបោកភ្ញៀវទេមកសម្រាប់ធម្មជាតិបោកភ្ញៀវថាអត់បងឌីប្រុសឌីបងញ៉ាំបានតែ2ថ្ងៃទេជឿក្បាលខ្លាំងណាស់ឥឡូវបាត់ហើយអូនអរគុណបងសិភេងបងហែងថាសម្រាប់ធម្មជាតិបោកសួរថាយើងលក់បានបោកក្រុមហ៊ុនធំអត់ហាហែងទៅក្រុមហ៊ុនបោកធម្មជាតិណាផ្លូវ271អាកូនហាផ្លូវ271អាកូនណាផ្ទះលេខ222ហែងទៅហែងទៅផ្ទះលេខ222ផ្លូវ271ហ្មងហាហែងទៅទៅឈឺសន្លាក់ប្រកាយសន្លាក់ចិត្តឈឺសន្លាក់ប្រកាយសន្លាក់ចិត្តប្រមាណថ្ងៃទៀតអភិរក្មូលប្រាប់អភិរឲ្យតាក់តងពូចាំសំអឿនមកសភាណាំហែងស្ដាប់ណាពួកអាចោមិចោពួកអាភ្លើមិភ្លើឲ្យវាបោកយកតលួយអាភ្លើមិភ្លើអាឡប់មិឡប់ហាអញជេរឯងវិញហែងប្រោរឬក៏ឯងស្អីដែរហែងមកជេរគេគ្មានអញើតមាត់នេះហាសួរតែហែងជេរនេះអតិជនយើងមានចាស់មានក្មេងហែងជេរឯងខ្លាចបាបអត់វាខ្លាចបាបទេហែងចាំវាធ្វើចាស់ហែងជេរគេនេះហើយអត់ចាស់ញើតមាត់ទេអតិជនយើងណាមានអាយុ70 80ទៀតលោកតានិយាយណាហើយជេរគាត់ដែរហ៎ហាក់ខ្លាចបាបទេអាថោកអានរក់ហើយជេរម្ដងមិនខ្លួនហ្នឹងសៀផងមិនខ្លួនរិនពិសេសខ្ញុំជាខ្ញុំញ៉ាំជាប្រចាំអរគុណសំណាក់ចាស់អរគុណសំណាក់ចាស់ចៃអញ្ចែជប់បាននេះលើខ្ញុំញ៉ាំគូស៊ីហើយសាច់ខ្លាជាងមុន 40% ហ่าអរគុណសំណាក់ចាស់ខាងខ្ញុំស្លាញ់ខ្ញុំញ៉ាំស្លាញ់ញ៉ាំគូស៊ីសាច់ស្អាតភ្លឺពីខាងក្នុងស្លាញ់ខ្លួនឯងណាអរគុណច្រើនបងអរគុណហើយថតចៃហើយចែចាំនេះនេះចាំពេចទិញលក់កណាគាត់និយាយចេះនៅស្រុកខ្មែរបើមានផលល្អលក់អញ្ចឹងมันជួយទិញมันជួយគ្រប់គ្រងបែរទៅនិយាយទាំងខ្លួនឯងអត់អរគុណបងអរគុណបងសំឡាញ់អរគុណញោមគីដោះហើយគីក្រោមក្លៀកញ៉ាំគូស៊ីបានធូរ 50% ហើយខ្ញុំស្រឡាញ់គូស៊ីខ្លាំងណាស់អរគុណអរគុណហេគាត់ហ្នឹងកូនមើលតែជួយខ្ញុំតាថាគាត់គាត់មិនគីក្លៀកនេះអូអហើយពូកែសំណាក់ចិត្តហើយពូកែខ្លាំងមិនដែរឯងមើលនេះអាឆ្កែអាមកមានក្មូលហាប្រាប់អាភាស្អែកតាក់តងសំភារពូចាំសំអឿនហ្នឹងស្អែកខ្ញុំបានតាក់តងគាត់បានទេស្ដាប់ហ่าឯងស្ដាប់លោកពូចាំសំអឿនអតីតជនដែលគាត់ញ៉ាំសារ៉ាគូស៊ីជារយៈពេល2ឆ្នាំជាងដើរបានហើយហ្នឹងគាត់ឈប់ហូបគូស៊ីណាក៏គាត់នៅតែដើរបានដែរហ្នឹងនៅកោះដាច់ភូមិរវីកោះដាច់ហ្នឹងត្រូវនៅកោះរវីកោះដាច់នៅរវីកោះដាច់ហ្នឹងឯងនៅខាងកោះដាច់ហាលោកពូចាំសំអឿននៅខាងកោះដាច់គាត់ហូបគូស៊ីជាគាត់ហូបគូស៊ីជា2ឆ្នាំជាណាតាក់តងតើភាកនៅនឹងនៅនឹងនៅនឹងតាក់តងនៅណាឯតាណាខ្ញុំសំខាន់លើឆាតនេះនៅនឹង
បងភីហើយចាវិញចាក់ទៅហើយពូចាំសំអឿនបងតែគាត់បានជាពីមុនគាត់ហូបទៅកដាហូបសុជាតាផ្លែកបាទជួយរកឈ្មោះបងអូនថ្លៃខ្ញុំរដងច្រមុះជួយក្បាលប្រាសាជាប្រចាំមានក្លិនស្អុយច្រមុះគាត់ញ៉ាំគូស៊ីហើយគាត់ជាពីជំងឺរបស់គាត់គាត់ញ៉ាំអស់9កំប៉ុងអរគុណបងសំឡាញ់អរគុណបងថតមួយអរគុណបងសំឡាញ់អរគុណបងសំឡាញ់ណាហូយបងប្អូនជំងឺវាជាបាក់ជីឯងជំងឺវាព្យាបាលជាបងសំឡាញ់រោគស្ត្រីជឿលឿនជាលឿនបងខ្ញុំប្រាប់អ្នកស្គាល់ឲ្យញ៉ាំជាច្រើនណាស់គេថាល្អគ្រប់គ្នាអរគុណមកកាយ៉ាងកញ្ញាស្រឡាញ់ប៉ម៉ាក់ប្តីអូនជាហើយអរគុណមកសំឡាញ់សរើសិថាខ្ញុំញ៉ាំល្អមែនបងមុខសានណាស់អរគុណមកសំឡាញ់ខ្ញុំលើកជាតិអាស៊ីតញ៉ាំគូស៊ីជាហើយអរគុណមកផាន់នីឆានចេះថ្ងៃឃើញហ៎ហើយមើលអាចចាក់តែកូនឈាមអត់ហើយក៏បងខ្ញុំមិនខុសឈ្មោះគេម្នាក់ឯងមិនស្នាប់ទេអាងាប់នឹងវាអត់មានអ្នកបដៅទេបងត្រូវស្នាប់ចិត្តត្រូវស្នាប់ចិត្តស្ត្រីជាលឿនខ្ញុំប្រាប់អ្នកស្គាល់ហើយអាណាដូអាណាដូខ្ញុំរត់ទៅលួយទិញបានផងផលិតផលល្អណាស់ស្នាប់ចិត្តណោះចាញ់ចេះហើយខ្ញុំមិនខុសឈ្មោះគេណាតែពេលឥឡូវហើយធ្វើអាចធ្វើមើលរួចដែរដោះសាច់គោគោក្បាលបងណាសារ៉ុងកំពុងចាំបងរបស់ល្អប្រាណាអូនអកមកសំណាញ់ខ្ញុំមានដោះសាច់គោក្បាលមានអ្នកជាម្នាក់ឯងបងឈ្មោះស៊ីណាគៀតនៅប្រទេសបារាំងបងសំណាញ់បីកំប៉ុងល្អណាស់បងខ្ញុំមានជំងឺបេះដូងខ្ញុំប្រាប់បីកំប៉ុងល្អណាស់បានធូរចាស់ហើយអរគុណកូនជាសំណាក់ចិត្តអូយបែកថតតគ្នាសំណាក់ចិត្តអូយហើយហើយជិះចាប់អូនណាចាញ់ហិនចេះហើយខំមើលអញអញធွာបានទេណាខំផងបកឈ្មោះគេមកដល់ខាងហ្នឹងឯងយ៉ាក្រក់ពីគេដល់ពេលហើយឃើញមកវិញគេវិញបែកយ៉ាងគេបានជាហើយថាឯងជួរថាឯងពួកឯងជួរអមេលោកយ៉ាឈូគេហ្វាយខ្ញុំមកច្រៃប្រមាណនេះសួរចេះហាហើយមកវាប្រមាណពាន់ប្រមាណលាននេះប្រមាណម៉ឺននេះអាតែអាលះស៊ីឈ្មោះបកកែសំណប់ចិត្តហើយក៏អញឈឺកហើយតោះសំណប់ចិត្តសួរនាំបានតោះបងសួរជំងឺអីជំងឺអីបាជាខ្ញុំប្រាប់តាជាបាខ្ញុំអត់ដាជួបខ្ញុំអត់ប្រាប់ទេអត់ដាជួបកន្ទុយខានព្រៃបកកែសំណប់ចិត្តអាលះហីខាងនេះអូយសានអាសាសាអគុណសំណប់ចិត្តនៅថៃទិញនៅថៃសំណប់ចិត្តមកកប៉ង120ក្រោះសំណប់ចិត្តតោះបងប្អូនសួរចាំជំងឺណាដែលមានអ្នកជាខ្ញុំប្រាប់បើជំងឺណាដែលខ្ញុំមិនដាជួបខ្ញុំប្រាប់ដូចគ្នាណងម៉ាច់ផៃថាអ្នកលុននេះបាវឯបងបងអើយឈប់ចំណាយពេលជាវាទៅទុកពេលលក់វិញល្អជាងត្រូវសំណប់ចិត្តស្រីរត់តោះឈប់ខ្វល់វាលក់វិញណោះប្រម៉ូសិនដល់ថ្ងៃម្រេចកងកដោមានអ្នកជាសំណប់ចិត្តមានអ្នកជាខ្ញុំប្រាប់បងប្អូនណាបើអត់មានខ្ញុំអត់ប្រាប់ទេណាអញ្ចឹងបងប្អូនដែលគិតដូចវាធ្លាក់ឈាមសារល្មមមកសំណាញ់បងប្អូនបើសិនជាបងប្អូនមួយចំនួនដែលគិតដូចវាណាដែលគិតថាវាមិនដែលប្រកែយ៉ាងនេះត្រូវបងចាំពេចត្រូវបងចាំពេចទិញលក់កណាត់អីអើយបើប្រផមមិនល្អក្រុមហ៊ុនគេរលំយូរហើយមិនមែនគេកាន់តែល្បីបែបនេះទេត្រូវបងសម្លេងអូយអូយអូយបងចាំពេចបងឯងនិយាយត្រូវចិត្តអូនណាវាស្ដាប់បងហើយណាវាក្អួតឈាមសម្លាប់ខ្លួនចោលបងណាទៅអត់បងប្អូនហើយទេទៅអត់បងប្អូនណាអញ្ចឹងបើសិនជាបងប្អូនមួយចំនួនដែលគិតដូចវាក្មួយខ្ញុំដោះសាញ់ពងកឲ្យលើជាបាន80%ហើយអរគុណសំណាក់ចាស់ពិស័យអរគុណសំណាក់ចាស់ពិស័យ
បងស្រីស្រីណាដែលមានកោខ្ជិលមិនសូវមានទឹកដោះហូបគូស៊ីទៅសម្បូរទឹកដោះណាអរគុណអ្នកគួយអរគុណណាស់ចាស់អាហ៊ុនខ្ញុំលេខគូស៊ីអពីកំប៉ុងបានធូរចាស់ណាស់មករដូវកលែងចំពោះដែរអរគុណអាហ៊ុន feedback ច្រើនពេកខ្ញុំអានលេអស់បងប្អូនចូលម្រេចជួយបានអូម្រេចជួយបានខួយប៊ីលើអរគុណសម្រាប់ចាស់បងដោះសាច់ច្រមុះហូបបាន13ថ្ងៃធូរហើយអរគុណមកសម្ដែងជីវិតមានកម្មអរគុណមកសម្ដែងនៅត្រូវអាណាដូពីណាគេជួលឲ្យមកគេជេអេមកជេគេហ្នឹងអាផ្លោកវិចហេអំញោមឈឺ5ខែក៏ប្រាគូស៊ីឥឡូវជា 70% បងអរគុណម្នាក់ឯងមកស្ដាប់អរគុណបងមានខ្មើមកវិញឲ្យឆាប់តើតោះអភិជាបន្តតោះអង្គុយសិនមើលម៉ាញ់ចុកចាំពេកបងសំឡាញ់ស្លូបងណោះតោះអូនឈឺមិនសមវិញឈើខ្ញុំជឿថាគ្រប់ខ្ញុំជឿថាជាគ្រប់រោគតែរោគអារោគចំណាយនេះមិនជាទេអរគុណលេនតាន់អរគុណសំណាប់ចិត្តលក់ទៀតទៅបងអរគុណតោះដាំខូនីខ្ញុំជឿជាក់លើសំដីស្រីអូនបងប្អូនគូស៊ីល្អលេខមួយអរគុណមកសំឡាញ់តើតោះគាត់ទៅឡើងទូរស័ព្ទមែនអត់ឯងបងចាំមើលពីតែគាត់បងប្អូនបើសិនជាបងប្អូនគិតថាវាមិនដែលប្រកែយ៉ាងនេះហ៎តែមិនមុខនេះខូស៊ីតែមុខនេះប្រកែយ៉ាងនេះបងប្អូនអាចគិតម្ដងទៀតណាហើយមិនបាច់បខំចិត្តជឿទេណាអតិជនរបស់ខ្ញុំគឺមានអ្នកជាច្រើនណាស់បងប្អូនដែលជឿជាក់ក៏អាចសាឡបងបានណងបងប្អូនដែលមិនជឿជាក់ប្អូនមិនហ៊ានបង្ខំបងទេចាណាតាំងពីដើមមកបងសម្លាញ់ណាតាំងពីដើមមកខ្ញុំលក់មិនដែលបង្ខំគេទេពួកមីគេមកទេក៏ថាពួកអាអ្នកចូលបង្ខំអឹខំមិនបង្ខំឈ្មោះគេនោះសោះតែពួកច្រណែនទេត្រូវបងសម្លាញ់បងម្ចាស់ស្រីអរគុណបងសម្លាញ់ពួកមីអស់ឯងហ៊ីអាអស់ឯងនៅតែល្ងងនៅតែភ្លឺនៅតែចាញ់បោកគេឲ្យមីនឹងបោកតើតោះភីនៅតើតោះខ្ញុំហីឲ្យមីនឹងបោកយកទៅលុយម៉ែឪអណាពូកែជាងឆ្នាំទឹកទៀតចាអរគុណណាអរគុណដែលហៅឈ្មោះខ្ញុំមកឆ្នាំទឹកណាតើតោះភីបានហើយខ្មោតើតងលេពូបានទេប៉ុន្តែនេះតែគាត់ឥឡូវណាអរគុណណាដែលហៅប្រផខ្ញុំមកឆ្នាំទឹកវាពូកែមែនអូយពូកែមែនណាថោកអាប្រែឆ្នាំនោះល្អប្រណាអរគុណបងសម្លាញ់ណាព្រះដងបានប្រកាយណាកូនមិនខ្មុំមកនេះចាកាន់ថាមកទៀតព្រះដងបានប្រកាយក្លៀនជួយក្លៀនបានទៀតបងប្អូនខ្ញុំមិនដាច់និយាយរឿងហ្នឹងឯងបងបងបរោះដែលខ្សោយក៏ជួយបានដែរហ្នឹងតាខ្ញុំមិនដាច់និយាយឯងមែនបងបងបរោះដែលខ្សោយក្លៀនក៏ជួយបានដែរម៉េចហើយមានអារម្មណ៍ម៉េចឯងចង់ឯងចង់ព្រើឯងហារោគស្ត្រីក៏ប្រកាយដែររោគស្ត្រីរាំងរដូវចុកពោះពេលមកដូវដុំគីស្បូនអាលៀដៃស្បូនឈឺដៃស្បូនអាលើថ្មីថ្មីនេះមានអ្នកដែលមហារីស្បូនគាត់ហូបហើយឮថាដូចថាបានធូរហើយណងណាមានទៀតអាកូនប្រេងបល័យល្អប្រណាអូអូអរគុណមកចាស់ប្រេងបល័យហ៎អូហូយរំលាយខ្លាញ់ពោះបកាយណាបងប្អូនប្រេងបល័យរំលាយខ្លាញ់ពោះបកាយណាស្នប់ចិត្តខ្មូងឲ្យក្រោកំដាក់អញ្ចឹងណាចឹងនិយាយថាវិវេទនីណាមិនខ្មូលហើយដាក់មកខុសរបៀបមិនខ្មូលកាន់នេះសិនកាន់សិនហើយដាក់មកខុស
សុំសរេនេះសិនបងប្អូនកំពុងតែខឹងចិត្តខ្លាំងមីខ្មួយមីខ្មួយកាទេហើយវាដាក់ខុសរបៀបវាពិបាកហើយយ៉េតោះវាទៅអញ្ចឹងមកទៅដាក់វិញមកលោប្រាណាខ្ញុំទិញមិនងាយបានទេព្រោះលក់ដាច់ទៀតអើកូនបងឡានតានអូហូយបងសំឡាញ់ត្រូវបងវាវេទនានឹងផតស្គីនសតដាក់អញ្ចឹងហ្មូអារម្មណ៍ផ្ដៅនឹងវាយមួយខ្មូលហ្នឹងឯងប្រេងបល័យល្អប្រាណាអើកូនសំណាប់ចាត់ប្រេងបល័យបកែបងណារំលាយខ្លាញ់ពួកបកែបងសំឡាញ់តោះសុំបែកសុំនិយាយពីជំងឺសិនបងនិយាយពីថាកសសម្លេះមិនខាច់តែមួយសិនកុំឲ្យភ្លឺពេកនេះកាត់យកតោះហើយមកទៀតមកហើយទៅមកទៀតអញ្ជើញអញ្ជើញមើលថ្ងៃហ្នឹងកុំពីយ៉ាងនេះនេះអូកោបន្តិចសំៃឆែកហៀនោកុំឲ្យហៃមិនដឹងឲ្យហៃឯមកទៀតបងដុល្លារបងដុល្លារឆាតចុះភេមួយបងសំឡាញ់ចាបងប្រាលេមេជីកពេជ្រឈុតហើយនៅធ្វើទុកទៀតបងបងឆាតចុះភេបងឆាតចុះភេសំណាប់ចិត្តបងជួយប្រាប់គេផងពីមុនបងស្គាល់ប្រើប្រផលអីខ្លះបងណាបងដុល្លារឆាតចុះភេសំណាប់ចិត្តតោះដល់សាច់ចំមុខបកកែសំណាប់ចិត្តបងវល់មុខចូលពេទ្យពីមួយខែ2ទៅ3ដងឥឡូវលែងចូលពេទ្យហើយបងញ៉ាំគូស៊ីតាំងពីញ៉ាំគូស៊ីមកអត់ទៅមកសំឡាញ់អត់កូនខ្មោះលើប្រម៉ូសិនមកតោះអូខេបងប្រម៉ូសិនសល់10ថ្ងៃទេបងប្អូនណាប្រម៉ូសិននៅសល់10ថ្ងៃទេបងសំឡាញ់គីសបូនបកកែបងសំឡាញ់អូលេខ1លេខ1បើតាមខ្ញុំគិតអីវ៉ាន់បងមួយណាក៏ល្អដែរអូហូអើយលីណាហើយអូអូននិយាយចឹងវាឈឺចាក់ងាប់ទៅវាហំជួយទៅឡើយអូននិយាយចឹងវាឈួតងាប់ឡើយហើយលក្ខណៈគេឯងបងគូស៊ីសប្តាហ៍ទី1ញ៉ាំប្រុស2ថ្ងៃ2ចាគាត់សំណាប់ចិត្តអឺណាថាណាតាលីបងមីមីគូស៊ីល្អណាស់អូនខ្ញុំជឿជាក់លើសារាគូស៊ីគ្រូសាខ្ញុំប្រើទាំងអស់ពូកែមែនអរគុណបងណាតាលីអូចាអរគុណច្រើនណាស់ចាអរគុណបងនិយាយចឹងវាឈឺចាក់ឈួតបងណាបងហើយបងស្រឡាញ់ដុំគីដៃសបូនបកែសំណប់ចិត្តចាគីដៃសបូនបកែសំណប់ចិត្តណាបបផាផាមកកំប៉ុង38សំណប់ចិត្តតែប្រម៉ូសិនបើមាសអាថោនឹងវាចេះតែមិនអូលឹមរតនាសំណប់ចិត្តឆេវិញចឹងត្រូវណាឆេមានស្តង់ដាដុំគីបកែសំណប់ចិត្តណងសៃនាងក៏ថាវាមិនសំខាន់សំខាន់បងនេះទៅជាឈឺចាប់អត់ណាភៀវគាត់និយាយចឹងអញឈឺចាប់អត់ណាហើយឈឺចាប់អត់អត់ថាឈឺទេឈឺទេឈឺទេឯងបាត់វាឈឺទេឈឺទេតោះបងសំឡាញ់ព្យាយាមបងលេទាំងអស់បងលៀបហើយ2ថ្ងៃស្បែកខ្ញុំឡើងសល់ 30% ហើយស្រឡាញ់ណាស់ហើយស្រឡាញ់ដល់ផលបងណាអរគុណណាស់ចាំថាចាំនេះខ្មូចាអរគុណលេទៅអប់លៀបហើយឃើញសផ្លៃអរគុណសំណប់ចាត់ឈឺស្រាប់បកែបើមានឈឺទេឈឺបងអញក៏បានទៅណាអញនៅមើលគេឡាយដល់ថ្ងៃហើយធ្វើទុកសំណប់ចាត់ពុកម៉ែដែលមានជំងឺឬដងបានអវ៉ាន់ក៏ល្អអ្នកលោកក៏ស្អាតអរគុណបងចាត់ពេលរាំងរដូវចុកពោះពេលមករដូវឈឺក្បាលហិលហាយអស់កម្លាំងបងជឿជាក់លើប្រផោគូស៊ីរបស់បងប្អូនបងប្រាក់អស់8កំប៉ុងហើយស្រួលខ្លួនណាស់អរគុណបងស៊ីណាតអរគុណបងសំឡាញ់អូហូកាពះពវៀនបកាយណាស់សំណប់ចិត្ត
ក្រពះពវៀនពូកែណាស់ចាហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងពូកែណាស់សំណក់ចិត្តលើជាតិអាស៊ីតពូកែលើជាតិខ្លាញ់ពូកែមេរោគក្នុងក្រាមក៏ពូកែក៏ទុយខ្លាញ់ភ្នែកក៏ពូកែស្លាក់ក៏ពូកែពុលឡានក៏ពូកែក៏ខ្យល់ញឹកញាប់ក៏ពូកែណងចាអីទៀតបងប្អូនជំងឺផ្សេងផ្សេងទៀតក៏ពូកែអារម្មណ៍បែបណាអត់សុំទោសសំណាប់ចិត្តខំបងឡាយទូរស័ព្ទ3ទូរស័ព្ទបង3ទូរស័ព្ទសំណាប់ចិត្តតោះឥឡូវប្រមូលសិនជួយបងប្អូនទូរស័ព្ទ10ថ្ងៃទៀតទេបងប្អូនតែអត់ទាន់មកណាលក់តែ10ថ្ងៃទៀតទេបងប្អូនណាចាអេតាមបាត់រែងក៏មកចិត្តមកតោះលក់តែ10ថ្ងៃទៀតទេសំណាប់ចិត្តប្រមូលសិនមួយថ្ងៃទេខ្មៅប្រមូលសិនចាំថ្ងៃទី10 23 10ថ្ងៃទៀត10ថ្ងៃទៀតទេតោះអេតាមកទៀតមកបានគ្រូតោះអេមកទៀតមកគ្រូស៊ី2កំប៉ុង76ឡាបងប្អូនសូមមើលប្រផាច្បាស់ព្រោះឯងមុនហ្នឹងមានអ្នកទិញខុសបងប្អូនមើលណាចាហើយអាអ្នកលក់ហ្នឹងគឺស្រីអាពួកហ្នឹងបងប្អូនវាលក់ប្រផាផ្សេងវាប្រាប់ថាគូស៊ីរបស់សមាធម្មជាតិណាំសូមបងប្អូនកុំច្រឡំណាំមើលរូបរាងនេះឲ្យច្បាស់ណាំមានលេខបញ្ជីការណាំបើប្រផាគ្មានលេខបញ្ជីការប្រផាខ្លាំងខ្លាយទេបងណាំបើមានច្បាស់ណាំកុំឲ្យវាលក់បានទេបងប្អូនកុំឲ្យវាបោកបងប្អូនបានទៀតព្រះផាបងល្អប្រណអរគុណធីតាអរគុណជីហុងហើយមកទៀតតាបងប្អូនសូមបងប្អូនមើលរូបរាងឲ្យច្បាស់ដើម្បីកុំឲ្យបងប្អូនទិញពួកអាបោកមួយបោកទៀតណាំវាបោកវាកុហកបងប្អូនថាខុសស៊ីដូររូបរាងហើយសូមបងប្អូនមើលរូបរាងច្បាស់ហ្នឹងណាកុំឲ្យចែកមកវាទៀតនេះអូនអត់តន់អដែនតុយដែនសម្រាប់ចែកផ្អាប្រើបើអត់ធ្វើអត់ត្រូវបើផ្អាប្រើសិនបើធ្វើទុកហើយតោះខ្ញុំមីងខ្ញុំឈឺយូរហើយគាត់លេបអស់មួយកំប៉ុងបានធូរហើយអរគុណសម្ភារសម្រាប់អរគុណអរគុណសម្ភារសម្រាប់ចែកតោះរមាស់បកែណារមាស់ស្បែកបកែបទាតាអាបកែសំណប់ចិត្តណងស្រ ாய் គូស៊ី2កំប៉ុង76ឡាបងមកមើលវាសិនណា2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែអត់ថ្លៃទេតែមួយមុខហូបបានយូរខែតម្លៃតែ76ឡាថែមយូរលីនបាន2មុខទៀតណង2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែចាថែមសាប៊ូអូលីវជូនម្ដងម្ដងថែមប្រេងបលៃសាច់ស្អាតស្អាតរំលាយខ្លាញ់ជូនបងម្ដងម្ដងសំណប់ចិត្តអត់ថ្លៃទេចាបងជឿអូនក៏ទិញចាបងជឿតាមអាពួកបកខូចឈ្មោះហ្នឹងបងក៏មិនបាច់ទិញដែរអេតាណាមកទៀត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 ពីរកំប៉ុងហ្នឹងណានេះពីរកំប៉ុង76ឡាហ្នឹងហូបបាន2ខែទៅ3ខែហ្នឹងថែមប្រេងបលៃសាច់ស្អាតជូន1ថែមសាប៊ូអូលីវជូនម្ដងម្ដងឥឡូវបងមើលប្រមូលសាច់4កំប៉ុងចាថែមកប់សេរីនេះបងស្រ ாய் សមុទ្រខុសស៊ី4កំប៉ុង152បងណាចា4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែបងលក់តែ10ថ្ងៃទៀតទេចាប្រម៉ូសិនលក់តែ10ថ្ងៃទៀតទេបងសំណាញ់ចា4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែហូបបានយូរថែមថែមរាជនីស្បៃសមួយប្រអប់ប្រអប់ម៉ាសស្រ ாய் ជាបាជួយមួយប្រអប់ប្រអប់សាប៊ូអូលីវជូន2ដុំ2ដុំផេងបលៃស្អាតរំលាយខ្លាញ់ក្បាលពោះជូន1ដបចាបងណាថែមច្រើនបងសំណាញ់ទិញគូស៊ី4កំប៉ុងបានយូលីន5មុខចាគូស៊ី4កំប៉ុងថែមយូលីន5មុខបងសំណាញ់ណា
ខែច្រើនមកសំឡាញ់លក់តែ10ថ្ងៃទៀតទេបងចាទិញឲ្យតាន់បងណែទិញឲ្យតាន់ដល់ចិត្តលក់តែ10ថ្ងៃទេបងភេងបលៃសាច់ស្អាតរំលាយខ្លាំងក្បាលពោះពូកាទី1មីខ្មូររំលាយបានប៉ុន្មានភេដយហើយខ្ញុំតែស្រស់ឲ្យបាន 30% មិនហិតបាត់ទឹករឹកមួយថ្ងៃ15ទៅ30នាទីបើចង់ស្រក់លឿនមួយថ្ងៃពីរដងស្រក់ក្បាលពោះលឿនណាស់ណាស់រំលាយខ្លាំងក្បាលពោះលឿនណាស់សាច់ស្អាតប៉ុកែណាស់ឥឡូវបងប្អូនសូមណែនាំប្រផាពិសេសក្រែមអកនិចចូលស្តុកបងអេក្រែមអកនិចចូលស្តុកដូររៀងមកណាក្រែមអកនិចក្រែមជាបាប្រមោមាត់បងប្អូនលេបទៅយកលេបទៅយកផែកគេងដើម្បីជួយព្យាបាលប្រមោមាត់ឲ្យបងឲ្យបងប្អូនបានល្អចា៎បងណារ៉ានីខ្ញុំលេបហើយបងប្អូនខ្ញុំក៏លេបដែរអត់មានរដូវទេឥឡូវមានរដូវហើយអរគុណមកសម្ដែងអរគុណមកសម្ដែងរ៉ានីខ្មៅលេបពណ៌អីខ្ញុំលេបពណ៌លេខ2ណាលេខ2មួយលេខ2អានេះក្រែមលេខ1បងប្អូនណាខ្ញុំលេខ2ក្រែមលេខ1មាត់ខ្ញុំលេបនេះគឺលេខ1ពណ៌តក្រូចខ្ញុំលេខ2ណាបងមើលណាតែហែងយកក្រែមមកច្រើនណាទុកលក់ផងបើឲ្យក្រែមអស់ហើយអត់នេះស្តុកផងនេះបងប្អូនបងប្អូនមើលណាក្រែមយកស្តុកបងសំឡាញ់នេះអានេះខ្ញុំលេបនេះគឺលេខ1នេះលេខ2អើយអូតុនព្រោះមកសន្លប់ឯតុនអូបាត់ហើយអីខ្ញុំលៀបនេះពណ៌លេខ1មកសម្ញណាពណ៌តក្រូចខ្ញុំពណ៌រៀងឈូកឈូកចាស់ពណ៌តក្រូចបងសម្ញណាលេខ1ឥឡូវនេះឈុត125មានក្រែមថែបងប្អូនទេបងណានេះអានេះធ្វើកលើផ្នែកស្អាតហ្នឹងអាហ្នឹងបងក្រែមនេះលៀបមកឲ្យធ្វើកលើផ្នែកកលើស្ពណ៌បានទៀតអានេះលេខ1លេខ1ចាខ្មូលលេខ2បងប្អូនមើលគាត់ខ្មូលណានេះលេខ2ខ្ញុំលេខ1ណាបងណាមើលឲ្យហើយអរគុណសៃម៉ូមអ្នកលោកសាមផលល្អអរគុណសំណាប់ចិត្តសៃម៉ូលលៀបពណ៌លេខ2ខ្ញុំលេខ1ស្ងប់ចិត្តណាដាក់ចិត្តមកឲ្យបងប្អូនមើលសិននេះខ្ញុំលេខ1សៃម៉ូលេខ2បងប្អូនណាបងប្អូនមើលពណ៌ក្រែមចូលស្តុកហើយគឺដូររូបរាងចាហើយដូរពណ៌ចាបងប្អូនណាមើលម្ដងទៀតសំណប់ចិត្តតិចទៀតខ្ញុំបង្ហាញជុំ125ជូនបងប្អូនចាពេញបល័យ125ថៃអូលីម្ដងសំណប់ចិត្តតោះខ្ញុំលេខ1សៃមូលេខ2អូបងប្អូនញ៉ាំស្អាតមែនណាបងប្អូនស្អាតមែនបងប្អូនមើលចាំបងសំឡាញ់ណាមើលឲ្យហាយបងនេះពណ៌លេខ1នេះពណ៌លេខ2អូខេឈុត125មានខ្លះខ្លះចូលពេញបងតោះឥឡូវបងណាមកមើលឈុតស្អាតពីមុខដល់ចុងជើងចាយកលេខតាមមកពីមុខដល់ចុងជើងយេម៉ែបងចំណាយលុយម្ដងបងស្អាតមកចប់អរគុណយូរលើលើកអាប់ទៅលៀបឲ្យមិញលៀបទីទៅអូបងសំឡាញ់បងសិភែងក្រែមទៅចូលមិនសោះមិញបងសំឡាញ់ចិត្តអូនណានេះលេទាំងអស់បងសំឡាញ់ណាបងអូនចិត្តលៀបមែនតើមុននឹងមានគេឲ្យ feedback ថាលៀបបានតរយៈពេលប្រហែលថ្ងៃទេសល់ឡើង 30% ហើយ2ថ្ងៃណាគាត់ដូចខ្ញុំអញ្ចឹងលៀប2ថ្ងៃស្អាតលៀប2ថ្ងៃសល់តែម៉េចខ្ញុំលៀប2ថ្ងៃស្បែកខ្ញុំផ្លែកឯងលេទាំងអស់ណាកូននេះនៅខ្ញុំលៀបបសល់ចាលៀបតែ2ថ្ងៃគឺខាងឃើញផ្លែកឯងតែសូមបញ្ជាក់ជូនបងប្អូនលេទាំងអស់ខ្ញុំគឺអាចប្រើបានទាំងមុនអ្នកកងជ័យអត់មានបញ្ហាទេអូយលេទាំងអស់របស់ខ្ញុំមានច្បាប់ពីក្រសួងសុខាភិបាលកាន់លេមកមិនតិចខ្លាំងណាអូចាក់ឡា
លេខតបងនេះមានចិត្តមកតតជាក់មែនតើយីម៉ែណាអគុណបងហួរអាណុតអគុណបងហួរអាណុតអគុណបងសំណាញ់លេខទាំងអស់របស់ខ្ញុំចាមានច្បាប់ពីក្រសួងសុខាភិបាលខ្មូដាក់មកបាទលេខទាំងអស់របស់ខ្ញុំបងណាមានច្បាប់ពីក្រសួងសុខាភិបាលដែលអាចឲ្យបងប្អូនប្រើប្រាស់ដោយទំនុកចិត្តបាទมันភ័យมันខ្លាចថាមានផលប៉ះពាល់ចំពោះសុខភាពណងបងប្អូនមានមុតដៃមុតជើងក៏លៀបបានដែរចាអត់មានផលប៉ះពាល់ទេបងសំណាញ់ចាណាអត់មានផលប៉ះពាល់ទេលៀបច្រើនប៉ុណ្ណាក៏មានសុខភាពលើស្បែកដែរលៀបទៅគេចូលស្បែកអស់ហ្មងនិយាយទៅកាន់តែលៀបកាន់តែស្អាតចាំមានហើយចាមានថាអូបងសុខអត់តាវាក់លៀបទៅប្រហាក់ខ្លួនណាបងវាក់ពាក់អាវអត់ទេចូលស្បែកល្អណាស់ណាចូលស្បែកល្អណាស់ខ្ញុំជាម្នាក់ដល់តែធាត់ខ្ញុំស្អីសូខ្លួនណាលេមកដល់30បងសំណាញ់ពេលមុនវាលេពីមុនណាពេញគេវិញវាធានាខ្លួនទៅដេញសិនចែកកន្លែងមានអារម្មណ៍អូយវាសោះស្អាតព្រោះស្អាតវាស្អាតប្រវត្តិគុំខ្លួនយើងហ្មងអត់ស្រួលខ្លួនទេតែលេទៅអាប់បងលៀបច្រើនប៉ុណ្ណាក៏ដោយលៀបទៅចូលស្បែកម៉ត់អស់ហើយហ្មងចាណាហើយសំផានលៀបទៅត្រជាក់ស្បែកមិនបាច់ចាំបាញ់ទៅអាប់ទៀតខឹងក៏អូវាផ្កាអញ្ចឹងណាក៏អូវាទៅអាប់អញ្ចឹងបើខ្ញុំនិយាយខុសទិញឲ្យគប់ក្បាលខ្ញុំហ៎និយាយមែនបែរដងចាហត់ដែរដឹងទេបងសំម៉ាក់មីងអូយម៉ាក់សំម៉ាក់មីងណាអានេះមួយខានេះខ្ញុំលៀបលេទាំងអស់បងប្អូនណាមួយខានេះខ្ញុំលៀបលេទាំងអស់សម្រាប់ចិត្តណាខ្ញុំលៀបលេទៅអមខាងនេះចាណងហើយគឺចូលស្បែកអស់ហើយអត់មានបតាអត់មានស្អិតទេបងសំឡាញ់ណាល្អមែនតើឥឡូវមកខាងនេះគឺខ្ញុំរឹតប្រេងពលៃប្រេងពលៃអត្ថប្រយោជន៍រំលាយខ្លាញ់ក្បាលពោះពូកាយលេខ1ណាបងណាកុំម្លេះនេះណាលេបានសំណាក់ចិត្តបងអូនបងមូសានអរគុណច្រើនលៀបបាន2ថ្ងៃឃើញផ្លែហើយអូយសៃម៉មអូយអរគុណច្រើនសំណាក់ចិត្តសំណាក់ចិត្តអូហូយបងសៃម៉មដូចខ្ញុំហ្មងស្បែកស្បែកហ្មងដូចខ្ញុំនេះក៏2ថ្ងៃហើយម៉ែបងសៃម៉មស្បែកគាត់ដូចខ្ញុំលេទាំងអស់នេះបងប្អូនណាខ្ញុំលៀបតែ2ថ្ងៃឃើញផ្លែហើយនឹងអតីតជនខ្ញុំលៀប3ថ្ងៃឃើញផ្លែណាប៉ុន្តែកំភៃបងទទួលស្គាល់និយាយចាំទៅមានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការចូលក្នុងឡាបូតេគុណភាពហើយប្រើដោយសុវត្ថិភាពប្រើដោយទំនុកចិត្តកាន់តែប្រើកាន់តែស្អាតណាកាន់តែប្រើកាន់តែស្អាតបើបងចង់ទិញរាយមួយដប30ដុល្លារចា៎បើបងចង់ចំណេញតិចទៀតខ្ញុំរៀបឈុតចំណេញជូនបងណាឈុតម្ចាស់ស្ត្រីខ្ញុំរៀបឈុតម្ចាស់ស្ត្រីជូនបងប្អូនថាចំណេញប៉ុណ្ណាចា៎ដៃមួយខាងនេះខ្ញុំលៀបលេទាំងអស់មកកុំតន់ចាំណាដៃមួយខាងនេះខ្ញុំលៀបលេទាំងអស់ស្អាតមួយសិនដៃមួយខាងទៀតខ្ញុំរឹតប្រេងបលៃស្អាតស្អាតជួយបងមើលចាខ្ញុំសូមបង្ហាញពីអត្ថប្រយោជន៍របស់ប្រេងបលៃស្អាតស្អាតណាហ្នឹងកាន់មើលនេះបុកម៉ែដែលមានខ្លាញ់ពោះច្រើនបុកម៉ែដែលមានខ្លាញ់ពោះច្រើនបុកម៉ែដែលមានបងប្អូនដែលកដែលឆ្លងទលេហើយមានសង្វាណាបងប្អូនដែលឆ្លងទលេហើយមានសង្វាសូមកុំអស់សង្ឃឹមចាបងប្អូនដែលមានក្បាលពោះធំធំសូមកុំអស់សង្ឃឹមចាដូចខ្ញុំជាដើមបងប្អូនដែលមានសាច់អត់តឹងអត់ណែនយាធ្លាក់ណាអត់ម៉ត់រលោងអត់ស្អាតសូមកុំអស់សង្ឃឹមចាប្រេងពលៃសាច់ស្អាតជួយបានបងសំណាញ់ចាប្រេងពលៃសាច់ស្អាតជួយបានបងសំណាញ់ហ្នឹងប្រេងពលៃសាច់ស្អាតជួយបានបងសំណាញ់តោះឥឡូវនេះសម្រាប់អ្នកដែលមានខ្លាញ់ក្បាលពោះច្រើនសូមមើលវិធីប្រើបងណាចាសូមបងប្អូនតាមដានវិធីប្រើហ្នឹងសូមមើលក្រែមផងណាក្រែមខ្ញុំនឹងក្រែមលេខ1ចាក្រែមនឹងក្រែមលេខ2ដល់ចិត្តណាខ្ញុំនេះខ្ញុំលៀបលេខ1បងប្អូនណាពណ៌តក្រូចអខ្ញុំលេខ2ពណ៌ផ្កាឈូកកំរៀងសកលបន្តិចណាសីមូលេខ2ហើយនេះគាត់ចង់ចេះឆ្នៃបន្តិចទៅយកក្រែមទៅផាត់ភ្នែកខ្ញុំផាត់ភ្នែកបានទៀតខ្ញុំលេខ1សីមូលេខ2តោះ
ឡូវពុកម៉ែដែលមានខ្លាញ់ពោះព្រេងបលៃស្អាតម្ដង25ថែមអូលីម្ដងសក់ចិត្តចាណាបងយកបលៃហ្នឹងព្រេងបលៃចាក់លើបាត់ដៃណាយកមញីលើក្បាលពោះសូមស្ដាប់បងសំឡាញ់ដើម្បីកុំឲ្យប្រាខុសចាបងប្អូនធ្វើតាមខ្ញុំបានប្រសិទ្ធភាពពិតប្រាកដចាណាបងប្អូនស្ដាប់តាមខ្ញុំនិយាយបងប្អូនបានប្រសិទ្ធភាពពិតប្រាកដល្អណាបងចាក់ព្រេងបលៃស្អាតលើបាត់ដៃយកមកញីលើក្បាលពោះណាញីចេះញីរត់ម៉ាសារត់ម៉ាសារត់ម៉ាសាជារង្វង់ខ្ចៅបងណាម៉ាសាជារង្វង់ខ្ចៅទាញឡើងលើទាញឡើងលើចេះបងសំឡាញ់ណាទាញឡើងលើចេះបងសំឡាញ់15ទៅ30នាទីហ្នឹងណាបងម៉ាសា15ទៅ30នាទីជារៀងរាល់ថ្ងៃមួយថ្ងៃពីរដងណងណាវាជួយរំលាយខ្លាញ់ក្បាលពោះបងពូកែលេខ1បងណងអូហូយខ្លាញ់ក្បាលពោះប៉ុណ្ណាក៏ស្រស់ដែរចាបងជំនាញជូនណាម៉ាសាមួយថ្ងៃពីរដង15ទៅ30នាទីពេលយប់បងម៉ាសាឲ្យគេណាចាកាន់ពេលយប់បងម៉ាសាឲ្យគេងចាពេលព្រឹកបងម៉ាសាឲ្យរត់ហ្គេមណងណាបងណាពេលព្រឹកបងម៉ាសាឲ្យរត់ហ្គេមម៉ាទឹកទៅកន្លះខែស្រួយចាបងណាម៉ាទឹកទៅកន្លះខែស្រួយបងសំឡាញ់ស្រក់ប្រមាណលេខខ្ញុំមិនដឹងទេចាប្អូនដឹងតែស្រក់ចេះបងណាស្រក់ប្រមាណលេខប្អូនមិនដឹងទេប្អូនដឹងតែស្រក់បងសំឡាញ់ប្រេងបន្លៃសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះពូកែលេខ1ឥឡូវបងមកមើលវិធីប្រើសម្រាប់អ្នកតងន់និងកូនខ្ចីម្ដងឥឡូវសូមនិយាយពីអ្នកតងន់បងមានតងន់បងបារម្ភបងខ្លាចឡើងសង្វាមែនហ្នឹងមួយថ្ងៃបងរត់2ដងបងលាប2ដងហ្នឹងពេលយប់និងពេលព្រឹកហ្នឹងពេលយប់និងពេលព្រឹកបងចាក់លើបាត់ឡៃបងលាប5នាទីណាសម្រាប់អ្នកតងន់ណាសម្រាប់អ្នកតងន់លាបម៉ាសាតែ5នាទីបានហើយចង់អត់ឲ្យឡើងសង្វាកន្លែងណាខ្លាចឡើងសង្វាពោះលាបពោះខ្លាចឡើងសង្វាតាគៀកលាបតាគៀកខ្លាចឡើងសង្វាក្លៀកលាបក្លៀកខ្លាចឡើងសង្វាកំភ្លៅលាបកំភ្លៅចាម៉ាសា5នាទីបានហើយមួយថ្ងៃពីរដងពេលដែលបងប្អូនតងន់អត់មានសង្វាទេណងសម្រាប់អ្នកឆ្លងតលេហើយវិញណងកូនខ្ចីមានសង្វាក្បាលពោះផ្លាក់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 ធ្វើរញុំ5យ៉ាងចាម៉ាសា15ទៅ20នាទីទៅ30នាទីមួយថ្ងៃពីរដងបាត់ហើយសម្រាប់អ្នកដែលមានស្បែកអត់ស្អាតតោះគេធ្វើមិនដឹងសាច់មិនចាំសាច់មិនស្អាតសាច់មិនតឹងណែនសាច់មិនរលោងស្បែកយាធ្នាក់យាធ្នាក់ផ្លាក់ផ្លាក់សាច់មានអាចរុយសាច់មានស្នាមស្បែកមានអាចរុយស្បែកមិនរលោងណាប្រេងបន្លៃសាច់ស្អាតពូកាយលេខ1ក្នុងការជួយបានលាបមួយលាបមួយទឹក2ថ្ងៃចា2ថ្ងៃម៉ាទឹកលាបតែ2ថ្ងៃទេចាបើសិនជាមានពេល3ទៅ4ថ្ងៃកាន់តែល្អចាណាបងចាក់លើមកកាន់ម៉ាសាបងណាបងដាក់លើស្បែកបងមកណាស្ទឹកវាពណ៌ទឹកពណ៌ពណ៌លឿងក្រមៅចាខ្មៅកុំមកធ្វើម៉ាសាអីមកលក់ដល់លក់ណាសាច់វាពណ៌លឿងក្រមៅលាបទៅគឺឃើញលឿងពេញដៃបងប្អូនណា
បងលៀមអញ្ចឹងមកខ្មៅចាជីរាត់ស្ដាយត្រូវលើហើយបងធ្វើការម៉ាសាលើស្បែកបងប្អូនណងហាមតប់តប់ហាមតប់បងប្អូនណាគឺបងនេះបងខាត់ទេបងធ្វើការម៉ាសាអញ្ចេះចាខាត់ក្បាលម៉ាសាអញ្ចឹងពេញមកតួខ្លួនណងម៉ាសាអញ្ចឹងពេញមកតួខ្លួនហាមលៀងទឹកចេញណងពេលអារវែងផ្អាប់មកយកតួភ្លឺគេងណាលាបហើយម៉ាសារឹតម៉ាសារឹតដើម្បីសាងខូឡាជែនលើស្បែកបងប្អូនណាម៉ាសារឹតម៉ាសារឹតដើម្បីសាងខូឡាជែនលើស្បែកបងប្អូនឲ្យសាច់បងប្អូនភ្លឺម៉ត់រលោងចាំមិនងាយចាស់ចាណាសាច់បងប្អូនភ្លឺម៉ត់រលោងចាំមិនងាយចាស់ណាលាបហើយបងប្អូនហាមលៀងទឹកចេញគេងគេងគេងចាំបងប្អូនណាគេងស្អែកឡើងចាំលៀងទឹកចេញលាបអីគេលាបអីគេយកមកតែងតែងតែងស្អែកឡើងលៀងទឹកចេញណងលាបលេទឹកអប់ណងហើយលេទឹកអប់មួយអាទិត្យបងប្អូនលាប5ថ្ងៃណាមកមួយអាទិត្យបងប្អូនអាចលាប5ថ្ងៃបាន5យប់បានណាពីរយប់ទៀតទុកពេលលាបប្រេងបន្លៃស្អាតចាណាពីរយប់ទៀតបងប្អូនទុកពេលលាបប្រេងបន្លៃស្អាតដើមបេះស្អាតចាំមិនងាយចាស់ណងលេទឹកអប់ជួយស្បែកបងប្អូនសមត់រលោងភ្លឺស្អាតបាត់ស្នាមបាត់សង្វាចាសាច់ចាំមិនងាយចាស់ប្រេងបន្លៃជួយឲ្យសាច់បងប្អូនចាំមិនងាយចាស់បាត់សង្វាចាលេខ្លាញ់ណាពីមុនពួកខ្ញុំឡើងរឹងពេលប្រើប្រេងបន្លៃបាន4ថ្ងៃស្បែកពួកខ្ញុំឡើងទន់ជាងមុនអូយអរគុណច្រើនណាស់ពួកសាច់អរគុណណាប់ចាស់អូហូរំលែកខ្លាញ់ពោះល្អណាស់បាត់ប្រែនេះរ៉ាបាត់ហើយហើយខ្លាំងមកជឿទៅណាខ្ញុំលៀបបងប្អូនមើលម្ដងទៀតគាត់ជាប្រិយមែនហ្នឹងថានេះអត់ទៅលៀបទៀតអាមិនអត់ក៏យ៉ាក់ខ្មៃមួយចឹងយើកំពុងអត់ស្តុកផងបងប្អូនជិះមកខ្ញុំអាមានមែនខ្ញុំស្រក់ហើយក៏ខូចខូចមែនបងប្អូនខ្ញុំហៅខ្ញុំស្រក់បានខ្ញុំស្រក់បាន 30% ណាស្រក់ខ្លាញ់មែនមែនស្រក់ 30% មែនចឹងខ្ញុំអត់បានទេឥឡូវនេះបងប្អូនមានខ្លាញ់ដៃមែនណានៅដើមដៃបងប្អូនខ្លាញ់ច្រើនមែនរឹតឲ្យបាន20នាទី30នាទីបងរឹតហើយបងប្អូនណារឹតមួយថ្ងៃពីរដងណាស្រក់ខ្លាញ់ដៃមែនណងណាស្រក់ខ្លាញ់ដៃស្រក់ខ្លាញ់ពោះណារឹតអញ្ចឹងបងប្អូនណារឹតអញ្ចឹងវាជួយឲ្យសាច់បងប្អូនសាងខូឡាជែនលើស្បែកបងប្អូនឡើងវិញណងស្បែកស្អាតសាច់ចាំងាយចាស់ស្បែកស្អាតសាច់ចាំងាយចាស់ណាម៉ត់រលោងកាត់បន្ថយអុចខ្មៅណងរំលីខ្លាញ់ដើមដៃបានទៀតចានិយាយអញ្ចឹងមកនិយាយនិយាយអញ្ចឹងបងប្អូននិយាយអញ្ចឹងមកណានិយាយនិយាយអញ្ចឹងមកនិយាយញៀងចឹងមកណាហាមលៀមទឹកចិត្តអូរៀបឈុតមកអរគុណបងស្រីអូខេរៀបឈុតហើយចង់ចំណាញ់ណារៀបឈុតជូនបងប្អូនតោះចង់ចំណាញ់ណាចង់ចំណាញ់ណាឈុត125ឈុតម្ចាស់ស្រីតម្លៃ360ដុល្លារចាចង់ជូនបងប្អូននៅសល់125មានចំនួន10មុខសំណាក់ចិត្តអូហូសៀវមីក៏ថារៀបឈុតមកឆ្លាតបងឯងឆ្លាតប៉ាឈុតទៅឈុតចំណាញ់ឈុតឈុតចំណាញ់ឈុតណឹងគិតមើលចំណាយលុយម្ដងស្អាតពីមុខដល់ចុងជើងម៉េចវិញល្អខ្លាំងណាស់ចិត្តមកតោះរៀបជាឈុតដាក់ឲ្យបងប្អូនតោះតោះឈុត125ដុល្លារបានចំនួន10មុខចាបានឈុតស្បែកស្អាតបានឈុតសាប៊ូបានឈុតមុខជួមបានឈុតមុខអាចរុយបានឈុតបាត់សង្វាបានឈុតរំលែកខ្លាញ់ដាក់មក125ដុល្លារបានឯណាទី1ដាក់ដេកហ
លេទាំងអស់ឲ្យបងប្អូន1ជូនបងប្អូន1រាជនីសបាយសជូនបងប្អូន1ឈប់ហ្វមហ្វមកាកាឡាជូនបងប្អូន1ម៉ាក់សរាយសមុទ្រជូនបងប្អូន1សេរ៉ូមសាច់ចាំជូនបងប្អូន1ប្រេងបន្លែសាច់ស្អាតជូនបងប្អូន1ដាក់ក្រោមនេះទៅនេះប្រេងបន្លែសាច់ស្អាតជូនបងប្អូន1បានមុខហើយ3 4 5 6 7ឡែព្រឹកជួយបងប្អូន1 2 3 4 5 7ហើយអ្នកតងងន់ប្រើល្អណាស់សម្រាប់ចាក់ស៊ីម៉ៃ7ហើយ7ហ្នឹងក្រែមអរគណិកដូចមាត់នេះលៀបនេះណាជួយបងប្អូន1ឡែម៉េចជួយបងប្អូន1សាប៊ូអូលីវជួយបងប្អូន1ដុំ1ដុំអូលីវដាក់ខាងលើម៉ាស់នេះអូលីវដាក់លើម៉ាស់ម៉េចដាក់ក្រោមចានេះបងប្អូនណារាប់សិន10មុខណា10ហើយ1 2 3 4 5 6 7 8 9 10 10មុខនេះតម្លៃតែ125ដុល្លារបងសំណាញ់ចាណាអូសំណាញ់ណៃនៅខាងការ៉េណៃឆាតចូលភេទទៅគេឲ្យតំណាងចាយចាយនៅការ៉េស្នប់ចិត្តណា10មុខនេះតម្លៃតែ125ដុល្លារទេបងសំណាញ់ចាណានេះគាត់នៅថៃចង់ទិញអីបានចាឆាតចូលភេទស្នប់ចិត្តគេសំណប់ចិត្ត10មុខនេះតម្លៃតែ125ដុល្លារឯងបងណារួចរាន់ប្រម៉ូសិនជូនបងប្អូនណាឥឡូវខ្ញុំសូមលើកប្រផុសនីមួយមួយជូនបងប្អូនមើលតោះនេះ10មុខមានអីខ្លះតោះ10មុខមានអីខ្លះបងប្អូនក្រែមអរគណិតក្រែមធម្មជាតិក្រែមជាបាបបោមាត់ណាមួយដើម30ដុល្លារជូនបងប្អូនមួយមួយឈឹម25ឡេ baby cream ឡេការពារកម្ដៅថ្ងៃការពារកុំឲ្យឡើងអីដូចថ្ងៃណាគាត់ចំនួនម្សៅទំនប់ចំនួនម្សៅផាត់បាន130ដុល្លារឲ្យបងមួយទៀតទី2សាប៊ូអូលីវជាបាបញ្ហាសើស្បែករមាស់ខ្នងក្លិនខ្លួនកំចាត់ខ្លាញ់មុខ remove makeup កំចាត់មុនរោលមួយដុំ10ដុល្លារជូនបងមួយទៀតទី3ទី4ម៉ាស្រាយសម្បត្តិព្យាបាលជ្រួញពោះកាយលេខ1បិទភ្លាមសអភ្លាមសម្រាប់ពុកម៉ែដែលមានមុខជ្រួញខ្លាំងឬក៏តិចទិញម៉ាស្រាយទៅបិទរយៈពេល15ថ្ងៃទៅ30ថ្ងៃជាប់គ្នាណា5 10ថ្ងៃទៅ30ថ្ងៃជាប់គ្នាគឺមុខបងប្អូនសខ្លាំងបាក់ជ្រួញណា140ដុល្លារបងប្អូនមួយទៀត1ទី4ណា4ទី5សេរ៉ូមសាច់ចាំព្យាបាលស្បែកមុខដែលខូចខ្លាំងបណ្ដោះសាច់មុខជួយបាត់ជ្រួញណាប្រាគូជាមួយឡេមេជីកល្អមែនតើសេរ៉ូមខូឡាជែនដើមមួយដប80ដុល្លារណាមកដប80ដុល្លារឲ្យបងប្អូនមួយទៀតទី5ទី6បងណាទី6ឡេមេជីកប្រភេទឡេព្យាបាលស្បែកមុខគ្រប់ប្រភេទណាព្យាបាលស្បែកមុខគ្រប់ប្រភេទស្នប់ចិត្តណាជួងអាចរុយមុនការស្បូនមុនខ្ទុំមុនតបមុនធំធំមុនកប់ដកមុនអក់មុនអព្យាបាលទេមុខស្នាមមុខប្រហោមុខខ្មោតបណ្ដោះសាច់មុខពូកាយលេខ1ណាជួយមុខបងប្អូនសមមាត់រលោងណាមួយខ្លង50ដុល្លារឲ្យសនម៉ៃមួយខ្លង50ដុល្លារជូនបងប្អូនមួយទៀត1 2 3 4 5 6 2 4 6 6ឯងទី7ហ្វមកាកាឡាដោះមុខឲ្យសខាត់ស្បែកឲ្យសខាត់ស្បែកជាបាសង្វាពូកាយ1ដោះមុខបាត់មុនបាត់ស្នាមណា120ដុល្លារជូនបងប្អូនមួយទៀត1មួយស្អីហេមិននិយាយទី7 7ឯងទី8រាជនីស្បែកសបងសំណាញ់ខាត់ភ្លាមសភ្លាមខាត់ជាប្រចាំស្បែកសមាត់រលោងបាត់ស្នាមបាត់សង្វាណា
ធនីជូនអ្នកដែលមានស្បែកខ្មៅប្រើអីមិនសោះប្រើនេះសោះមួយឈុត25ឡាជូនបងប្អូនមួយទៀតមួយទី8ទី9ទី9លេទឹកអប់លេជួយចិញ្ចឹមស្បែកអសកាន់តែប្រើកាន់អសណាលេទឹកអប់មកដល់50ឡាលៀបកាន់តែលៀបកាន់អសអត់មានផលប៉ះពាល់ចំពោះស្បែកធនីជូនមានច្បាប់ពីក្រសួងសុខាភិបាលមួយដល់50ឡាឲ្យបងប្អូនមួយទៀតមួយទី10ទី10បងប្អូនណាទី10ប្រេងពន្លៃសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះបងប្អូនណាប្រេងពន្លៃសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះបំបត្តិសង្វាការពារសង្វាសម្រាប់អ្នកតងន់អ្នកកូនខ្ជិលហើយមានសង្វាមានខ្លាញ់ពោះច្រើនពូកែកមួយណាជួយឲ្យសាច់ចាំថ្មីជាងវិញមិនងាយចាស់បង្កើតខូឡាជែនឡើងវិញជូនបងប្អូនណាជួយឲ្យសាច់ស្អាតរំលាយខ្លាញ់មួយដប25ដុល្លារទី10ជូនបងប្អូនមួយទៀតណាទាំងអស់នេះបងប្អូនសូមលើកជូនបងប្អូនមើលម្ដងទៀតឈុតនេះតម្លៃតែ125ដុល្លារឯងបងតម្លៃពេញ360ណាបងមើលតម្លៃពេញ360ដុល្លារពេលនេះម៉ោងនេះឥឡូវនេះលក់ជូនបងប្អូនតែ125ដុល្លារបងណាចាពេលនេះម៉ោងនេះលក់ជូនបងប្អូនតែ125ដុល្លារបងសម្លាញ់ណាបងបានដល់ទៅ10មុខចំណេញណាបងប្អូនចាចំណេញអើយចំណេញតម្លៃតែ125ដុល្លារបងបានចំនួន10មុខបងសម្លាញ់ណា125ដុល្លារបងអញ្ចឹងអត់ដែលមានប្រម៉ូសិនហ្នឹងទេបងប្អូនរស់រាន់ទាំងអស់គ្នាណារស់រាន់ទាំងអស់គ្នាសំណាក់ចិត្ត125ឡាបងបានឈុតមុខឈុតខ្លួនឈុតសម្បានឈុតស្បែកសឈុតសាច់ចាំគឺបានទាំងអស់ណាបាននៅក្នុងពេលតែមួយគឺឈុតម្ចាស់ស្ត្រីហ្នឹងចានេះគឺជាឈុតម្ចាស់ស្ត្រីបងសម្លាញ់ណាឈុតម្ចាស់ស្ត្រីបងប្អូនមើលទាំងអស់គ្នាអូខេចាច្រើនមុខមែនតើអូខេចាឥឡូវនេះពេលនេះមកនេះខ្ញុំបង្ហាញឈុតពិសេសជូនបងប្អូនមួយទៀតណាំសម្រាប់ពុកម៉ែដែលមានជ្រួញជ្រួញមុខខ្មៅខ្លាំងខ្មៅខ្លាំងមុនរោលមុនរោលណាមុខអត់តឹងណែនអត់រលោងមុខអសមុខរលោងអសមុខរលោងចាឈុតពិសេសនេះលក់ជូនបងប្អូនតម្លៃពិសេសមែនតើពិសេសមែនតើម៉ាស្ការ៉ាសម្រាប់ព្យាបាលជ្រួញម៉ាស្ការ៉ារបស់ព្យាបាលជ្រួញសាប៊ូអូលីវសាប៊ូអូលីវពីមុខនេះតម្លៃ50ពីមុខនេះតម្លៃ50ឥឡូវនេះមកនេះលក់ជូនបងប្អូនតែតម្លៃតែតម្លៃប៉ុន្មានខ្មូល13ដុល្លារទេលុយខ្មែរលុយខ្មែរគុណសួរសិន53,300ហ្នឹងហើយហ្នឹងហើយបងប្អូនណាពីមុខនេះតម្លៃតែ53,300រៀលឯងចារាជនីម៉ាស់សារាយម៉ាស់សារាយស្វត្ថព្យាបាលជ្រួញពូកែលេខ1ចាបិទភ្លាមសោះលីតាំងស្បែកមុខឲ្យស្បែកបងឲ្យស្បែកមុខបងប្អូនសមត់រលោងបាក់ខ្មៅរុំភ្នែកបាក់ដាក់ខ្មៅកំភ្នែកបាក់រុំរោមធំធំចាសាប៊ូអូលីវល្អចំពោះស្បែកដងខ្លួននិងស្បែកមុខណារំលីកំចាត់ខ្លាញ់កំចាត់បញ្ហាមុនរោលកំចាត់បញ្ហាខ្លួនខ្លួនមុនខ្នងសារស្បែកផ្សេងផ្សេងណាមួយដុំ10ដុល្លារម៉ាស់សារាយសមត់ម៉ាស់សារាយសមត់មួយប្រអប់40ដុល្លារណោមកចូលគ្នាតម្លៃតែ13ដុល្លារបងសម្ាញ់អូហូយអត់ដែរមានប្រម៉ូសិនហ្នឹងឯងបងតម្លៃតែ310រៀលឯងតម្លៃតែ13ដុល្លារបងសម្ាញ់ណាតម្លៃពេលនេះឥឡូវនេះតម្លៃតែ13ដុល្លារទេបងរួមបានទាំងអស់គ្នាចាណាប់ចិត្ត310រៀលឯងបងមកមើលប្រម៉ូសិនគូស៊ីលក់តែ10ថ្ងៃទៀតទេបងចារួមរាន់រួមរាន់បងប្អូនណាណាតើលឿនគូស៊ីលក់តែដាំ13ថ្ងៃទៀតទេបងសម្លាញ់ណាអឺបងប៉ៅសៀគ្រប់អស់នៅសៀគ្រប់អស់នៅណាតាតម្លៃតែ13ដុល្លារចាហើយសម្រាប់គូស៊ីប្រម៉ូសិនលក់តែបងប្អូនណា10ថ្ងៃទៀតទេបងប្អូន
គូស៊ីលក់តែ10ថ្ងៃទេបងប្អូនចាណាលឿនលឿនបងប្អូនលឿនលឿនបងប្អូនរស់រស់បងប្អូនបងសមាជិកតោះជាជួយបងប្អូនណាប្រម៉ូសិនចប់ថ្ងៃទី23អីចឹងស្រាប់គឺ10ថ្ងៃទៀតទេណាមិន10ថ្ងៃ9ថ្ងៃព្រោះឥឡូវល្ងាចឯហ្នឹងអញ្ចឹងណាហើយអ្វីសំខាន់បងប្អូនសារាយគូស៊ីអត់មានស្តុកច្រើនបងណាអាចនឹងចប់ប្រម៉ូសិនអាចនឹងថ្ងៃអាចនឹងបិទប្រម៉ូសិនមុនពេលចប់ប្រម៉ូសិនក៏អាចថាបានដែរណាព្រោះសារាយគូស៊ីអត់មានស្តុកច្រើនបងប្អូនណាពេលបលៃក៏អត់ស្តុកឲ្យស្តុកទាំងអស់អញ្ចឹងបងអ្នកណាទិញមុនបានមុនហើយប្រម៉ូសិនវគ្គនេះប្រម៉ូសិនដាច់ចំណេញបំផុតមិនថាចំណេញពីកំប៉ុង76ដុល្លារបងហូបបាន2ខែទៅ3ខែថែមយូលីនឲ្យពីមុខហត់ដល់អត់មានប្រម៉ូសិនណាទេទិញ2ខែបាន6ទេគាត់ឥឡូវទិញ2បាន2បើទិញ4បាន5តោះមើលប្រម៉ូសិនអត់ចិត្តណាតារាយជាមួយទូស៊ីអីអីអីបញ្ជាក់ផងប្រម៉ូសិនសល់តែ9ថ្ងៃទៀតអីប្រម៉ូសិនសល់តែ9ថ្ងៃទៀតទេបងប្អូនតោះតារាយជាមួយទូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបានពីសាបាន2ខែកន្លះ2ខែទៅ3ខែណាតោះថែភេបលៃសាច់ចាំរំលីខ្លាញ់តម្លៃ25ជូនបង1ថែស្ដាច់សាប៊ូសាប៊ូអូលីវដោះមុខបាត់បញ្ហាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់ខ្លឹងខ្លួនបាត់ខ្លឹងគ្រៀបជាបាត់បញ្ហាមុនខ្នងកងរមាស់តម្លៃ10ដុល្លារបងមួយទៀតអញ្ចឹងបងចង់បានឆាជោគភ័យបងសំឡាញ់ពីរមុខនៃ4មុខនេះតែ76ដុល្លារតែប៉ុណ្ណោះទេរ៉ាទេរ៉ាអត់ទទួលសមាជិកទេស្នាប់ចាក់អត់ទទួលសមាជិកទេស្នាប់ចាក់ហើយឡើងបងមើលប្រម៉ូសិនទៅស្រីនិចតំណាងចាក់ចាក់អត់ទទួលទេស្នាប់ចាក់អាលក្ខស៊ីច្រមុះដោះសាច់ច្រមុះញ៉ាំតាំងញ៉ាំអស់ពីកំប៉ុងបានធូ 50% ហើយអរគុណបងសំឡាញ់អរគុណអូអរគុណសំណាក់ចាក់ផត1អញ្ចឹងមិនអាអ្នកថាបាញ់ក្រោយជួយហែមកទៀតហែហែមកទៀតហែមកទៀតមកបាត់ហើយបាត់ទៅបាយទៅជួយអូឈាមរីផតរីផតគេរីផតបាត់គេខំអឺរីផតដែរខំបាត់ហើយហែមកទៀតមកណាសៃនេះគាត់ថាអាលក្ស៊ីច្មោះដោះសាច់ច្មោះគាត់ញ៉ាំតាពីកំប៉ុងឲ្យធូ 50% អរគុណសំណាក់ចាក់អរគុណបងសំឡាញ់អញ្ចឹងពុកម៉ែដែលជឿជាក់ក៏ទិញរកប្រាស់បើមិនជឿជាក់ក៏ហៀមមិនខំដែរចាណាជឿជាក់កតេញអត់ជឿក៏អត់មិនមានមកខំទេណាប៉ុន្តែបើសិនជាដោយអាប្រកាច់មិញណាដោយអាប្រកាច់មិញវានិយាយបងណាបើហែងថាច្នៃណែប្រាប់គេថាច្នៃណងណាវាមិនដែរអ្នកណាគេអីក៏ម៉ែម៉ែបកកាត់ account Face គេជាឯងនេះណាខ្ញុំនឹងខ្ញុំបានប្រាស់ឲ្យល្អពិតមែនមុខខ្ញុំសស្អាតណាស់មើលទៅក្មេងជាងមុនអរគុណបងសណាប្រាស់សណាប្រាស់សណាបងឲ្យមកជិតសរងទៅចាំមែនអរគុណសណាប់ចាត់អរគុណសណាប់ចាត់អរគុណសណាប់ចាត់ណាបាទសម្រាប់អ្នកដែលគាត់មើលឲ្យមិនជឿណាគាត់គ្រាន់តែនិយាយថាវាមិនដែរតែប៉ុណ្្នឹងណាมันអាចគេមកខមមិនជេរគេជេរឯងជេរអតីតជនអញ្ចឹងឯងនេះក្មូលមកដាក់គូស៊ីចាលៀបដែរតោះលៀបគូស៊ីសិនបងប្អូនហូបគូស៊ីយកកម្លាំងសិនបើអីអឺជេរអារលីមិនអាតកមិញហ្នឹងវារៀងអស់កម្លាំងជេរបាក់ឆ្នោតកអាតកមិនថាអាលលីឯងតែគេជេរបាត់នៅឆ្នោអើយកុំតម្លាក់លេខអីបាក់ចិត្តអើយកុំតម្លាក់លេខបងសំឡាញ់ខ្ញុំថាចោលតតងទៅបងមិញហ្នឹងខ្ញុំហៅវាថាអតកបងសំឡាញ់ហៅវាថាអតកសំណាប់ចិត្តអូបងប្អូនអើយបវលនេះហើយមិញអតកមិញវាទៅបាត់ហ្នឹងបងប្អូនអតកណាអតកមិញវាទៅបាត់ហើយសំណាប់ចិត្តចាអញ្ចឹងហើយមកទៀតមក
បាទឯងចង់ឲ្យគេជួយឲ្យមកតិចមកសម្រាប់ចិត្តតោះមិនដាក់ដៃហ្មងប្រហែលនេះចិត្តដៃអូខេតោះអូខេហើយមកតិចជួយឯងទៀតហ៎ទឹកនេះហើយមកតិចជួយឯងទៀតអត់ប្រណីហ្មងលក្ខណៈថាជួយអត់ប្រណីបងប្អូនណាចាពុកម៉ែបងប្អូនមានលក្ខសិឈ្មោះបើជឿជាក់ក៏អាចទិញទៅប្រាប់ប្រាប់បើមិនជឿជាក់អូនអត់ហ៊ានបង្ខំបងទេអូសតាអូនទីលោកលោកមកដាក់ចុះណៃបាក់ចុះតោះកាន់សិនខ្មោហើយអូឯងផឹកស្រែផឹកទឹកកកយើងមកខ្មោហ៎មែនណោះអាដាសនីមកចាយមកតោះតោះបងប្អូនខ្ញុំញ៉ាំគូស៊ីជូនបងប្អូនមើលចាចិត្តខ្ញុំនិយាយចឹងបងជឿជាក់ក៏ជឿជាក់ចាខ្ញុំប្រើទាំងអស់ជិតស្អាតឲ្យបងអរគុណសំណាប់ចាត់អរគុណសំណាប់ចាត់ក៏ថាក៏ប្រើគ្រប់មុខឲ្យជិតស្អាតណាចាសំណាប់ចាត់ឈុត125ពិសេសណាសំណាប់ចាត់ណាចាអញ្ចឹងសម្រាប់ឈុតមុខឈុតខ្លួនឈុតសង្វារឈុតរំលែកខ្លាញ់អីគឺខ្ញុំប្រម៉ូសិនជូនបងប្អូនទាំងអស់តម្លៃតែ125ដុល្លារឯងបងណាតម្លៃតែ125ដុល្លារតែគឺធូរថ្លៃមែនតើណាហើយសម្រាប់ប្រម៉ូសិនគូស៊ីគ្នាភ័យរត់បាត់ហើយខែអីត្រូវហើយហើយមកទៀតមកហើយមកទៀតមកហេអានេះកុំណាតនេះក៏លក់ដូរខ្លួនឯងទៅអាឡាយតដាច្នៃគេគ្មានលុយទិញបាយស៊ីងប់លើហើយច្នៃថ្ងៃនេះបើធំកអឺអង្គស៊ីបានច្នៃតែមានអង្គគ្មានអង្គមកគ្រាប់ទេពួកវិញពេលណារកស៊ីបងប្អូនច្នៃចេះតែច្នៃគេច្នៃគេអត់ក៏តរកស៊ីរកចុកអីទេតើញ៉ាំគូស៊ីហ៎ដឹកដងបានបកកាយសំណាប់ចិត្តណាដាក់មកមិនគ្រប់4ហើយ8គ្រាប់អូយច្រើនណាស់នេះនេះហើយ6ក៏បានដែរតោះ6បានហើយឈុតអាចរុយបងមានឈុត65 125បងសំណាញ់បានគ្រប់មុខបងណា6ខ្ញុំនេះខ្ញុំញ៉ាំ6គ្រាប់បងប្អូនណាញ៉ាំ6គ្រាប់ជូនបងប្អូនមើលខ្ញុំគ្រាប់នេះ8គ្រាប់ហើយនេះមួយគេណាបងប្អូនខ្ញុំ4ហើយគ្រាប់នេះ8ហើយហ្នឹងហើយតិចតៃសួរអត់ឆោយើងមកអូសំណាប់ទៀតខំមិនច្រើនពេកតាញ៉ាំគូស៊ីគឹមលេងកាត់ដេញ៉ាំមកនេះអរគុណជីលីនសំណាប់ចាត់ខ្ញុំឈឺចង្កេះខ្ញុំឈឺចង្កេះពិបាកបត់ជើងឈឺក្បាលញ៉ាំសារ៉ាគូស៊ីបានទូចានហើយអរគុណបងសំឡាញ់អរគុណបងសំឡាញ់ចិត្តជីលីមិនដែលស្គាល់បងទេតែជឿជាក់លើសារ៉ាគូស៊ីរបស់បងណាស់ទើបទៅទិញហើយហើយអរគុណសំណាប់ចាត់ចាអរគុណតោះនេះខ្ញុំញ៉ាំចាអូខេតោះខាត់ទៅណោះយ៉ាណែខ្មៅអូខេអូខេណឹងត្រូវឡើងនេះខ្ញុំញ៉ាំសារ៉ាគូស៊ី6គ្រាប់បងណាខ្ញុំអាសាមិញខ្ញុំរវល់ការងារខ្ញុំឈរ15ម៉ោងហើយខ្ញុំនិយាយ5 10ម៉ោងខ្ញុំញ៉ាំគូស៊ី8គ្រាប់ណឹងខ្ញុំគេបានតែ2គេមកតែ3ម៉ោងឯងខ្ញុំគេមក3ម៉ោងងើបឡើងពេលព្រឹកម៉ោង5នេះខ្ញុំងើបធ្វើការងារដល់ម៉ោង4ភ្លឺបានខ្ញុំបានដេកវិញម៉ោង3កន្លះបានខ្ញុំដល់ផ្ទះណាតែខ្ញុំនៅតែមានកម្លាំងធ្វើការដដែលដោយសារតែញ៉ាំគូស៊ីណងបងប្អូនជឿជាក់ក៏ជឿមិនជឿក៏អត់ហ៊ានបខំដែរគាត់ថាខ្ញុំចង់បញ្ជាក់ថាសម្រាប់គូស៊ីវាជួយឲ្យបងប្អូនមានកម្លាំងធ្វើការងារអត់ហត់អត់នឿយអត់អស់កម្លាំងអត់ល្វើយវាជួយសុខភាពបងប្អូនរឹងមាំហើយវាជួយខ្ញុំបានជាពីបញ្ហាកុសខ្យល់ញឹកញាប់លើសជាតិលើសខ្វះជាតិស្ករហើយវាជួយខ្ញុំបានជាបញ្ហាឈឺក្រពះលេខក្រពះសម្រាប់ខ្ញុំផ្ទាល់ហើយវាជួយខ្ញុំជាពីបញ្ហាម្បៅបែក
តែខ្ញុំក៏អត់ហ៊ានបង្ខំបងប្អូនជឿជាក់ថាអូខ្ញុំនិយាយពិតប្រាកដដែរចាញ៉ាំរាល់ថ្ងៃសម្រាប់ចិត្តសម្រាប់ខ្ញុំខ្ញុំជាបានពីជំងឺជាច្រើនមុខដោយសារសារាយសមុទ្រគូស៊ីបងបងស្រីស្រីចង់ស្អាតកំភ្លេចតិចឈុត125សាអើចង់ឲ្យប្រមូលសិនទៀតហ្មងអរគុណអាគូសម្រាប់ចិត្តអញ្ចឹងគូស៊ីជួយឲ្យសុខភាពបងប្អូនរឹងមាំបានល្អមែនតើចាបងជឿក៏ជឿបងអត់ក៏អត់ខ្ញុំមិនហ៊ានបង្ខំបងទេឥឡូវខ្ញុំញ៉ាំជូនបងប្អូនណាខ្ញុំសង្ឃឹមថាអត់មានឯណាមកកោខ្ញុំនេះទេព្រោះឲ្យខ្ញុំត្រូវការលក់ប្រម៉ូសិនលក់តែ9ថ្ងៃមិន10ថ្ងៃទេណា9ទេបងប្អូនប្រម៉ូសិនអសល់តែ9ថ្ងៃទេហើយខ្ញុំអត់មានពេលទៅដៀលទៅជេរទៅបកាច់បកកាន់ជាមួយអ្នកឯងទេណាខ្ញុំរវល់រស់ស៊ីខ្ញុំប្រញាប់រៀបប្រម៉ូសិនជូនភៀងខ្ញុំព្រោះឲ្យខ្ញុំលក់តែ9ថ្ងៃទៀតទេណា9ថ្ងៃទៀតចាប់ប្រម៉ូសិនហើយអញ្ចឹងខ្ញុំសំណូមពរណាកុំមករំខានខ្ញុំទៀតណានេះបងប្អូននេះខ្ញុំលេបជូនបងប្អូនមើលណាជុំគុណស្រីទូចបងម៉ែខ្ញុំញ៉ាំឃូស៊ីមួយអាទិត្យដើរវិញដើររួចហើយដើររួចវិញហើយលើឈាមនឹងទឹកនោមផ្អែមអរគុណអរគុណណាប់ចាអេអូច្បាយចិត្តណាច្បាយចិត្តណាហ្វីតបេប្រចាំឆ្នាំចាអូយឈុំកូនស្រីទួយបងម៉ែខ្ញុំញ៉ាំឃូស៊ីមួយអាទិត្យដើរបានរួចវិញហើយគាត់លើឈាមនឹងទឹកនោមផ្អែមអរគុណអរគុណសម្លាញ់អរគុណអរគុណចំពោះហ្វីតបេសម្រាប់ចិត្តចាអរគុណមែនតើ9ថ្ងៃទៀតចាប់ប្រម៉ូសិនឯសម្រាប់ចិត្តចា9ថ្ងៃទៀតចាប់ប្រម៉ូសិនឯបងប្អូនសម្លាញ់ជំងឺក្រាន់ខ្នងបើប្រភេទសេនិយាយចាំទៅយើងមានអ្នកទីទឹកដែលហូរទឹកស្រក់ក្បាលពោះអលីសម្រាប់ចិត្តណាមករយៈពេលទៀតខ្ញុំនឹងសុំគាត់សម្ភាសចាគាត់មានបញ្ហាទីទឹកណាចាអញ្ចឹងសម្រាប់បងប្អូនពុកម៉ែបើសិនជាមានជំងឺក្នុងរាងកាយដោះសាច់ច្រមុះពោះកាយណាសម្រាប់ចិត្តចាណាពុកម៉ែបងប្អូនបើសិនជាមានជំងឺក្នុងរាងកាយអស់សង្ឃឹមសាលបងសរាយសម្រាប់គូស៊ីសិនបងបើសិនជាបងជឿជាក់បងអូយកយកអីមកជួយថ្មអស់ថ្មលៀបផាយទៅបាត់ធូបអរគុណពេជ្ររាសំណប់ចាស់អរគុណពេជ្ររាយកអីមកជួយថ្មអរគុណពេជ្ររាសំណប់ចាស់ខ្ញុំជឿជាក់បងលើទៅបានទូអរគុណសំណប់ចាស់ទៅបងសម្លាញ់ចាបើសិនជាពុកម៉ែចាជឿជាក់បងក៏អាចទិញយកទៅប្រើប្រាស់បានចាបើសិនជាពុកម៉ែជឿតាមពាក្យបង្ខូចរបស់គេបាក់ចោលទៅបាយមញូបើគេបង្ខូចឈ្មោះប៉ុណ្ណឹងបងប្អូនជឿជាក់គាត់ក៏ជឿជាក់វាក៏ជឿជាក់ទៅតែខ្ញុំគ្រាន់តែបញ្ជាក់ថាបើប្រថុលលក់បោកมันអាចលក់បានជិត4ឆ្នាំទេតែខ្ញុំសំណូមពរបងប្អូនណាបើបងប្អូនមិនជឿជាក់បងប្អូនមិនតេទៅក្រុមហ៊ុនទេมันបាច់ទៅសួរនាំថាអានឹងប្រកាយមែនអីបោកទេដឹងប៉ាបងគាត់រឹសដងបាតពិបាកបាត់ជើងពិសាអស់ពីកំប៉ុងមិនទាន់អស់ផងបានធូរចាស់ណាអូនអូអត់ក៏បងសម្លាញ់នេះយកគូស៊ីម្លេះមើលឆ្ងាយម្លេះហោះហ្វីតបេកមិនទៅតោះអញ្ចឹងបញ្ជាក់ជូនបងប្អូនមួយទៀតអារឿងហ្នឹងស្រ័យសមុទ្រគូស៊ីល្អណាស់បងខ្ញុំញ៉ាំមួយកំប៉ុងឬដងបាតខ្ញុំបាត់ហើយ18ឆ្នាំអូយអត់ក៏បងសម្លាញ់អូយអូហូបកាមែបងសរិនឬដងម៉ាន8 10ឆ្នាំឬដងម៉ាត18ឆ្នាំហូបសារគូស៊ីជាណាម៉ាក់អរគុណវលៈយីងវលៈ
អូនទៅតែញ៉ាំបាន6ថ្ងៃទេអូនមានដុំគីនៅកមិនដឹងថាញ៉ាំអស់ប្រមាណទេទៅប្រលាយជួយប្រាប់ផងអូយម៉ាក់យូអ៊ីអត់ដឹងទេអត់ហ៊ាននិយាយទេបងប្អូនពុកម៉ែខ្លះក៏ទេទៅបុគ្គលិកអានឹងប្រកែមែនអីដូចមិនចង់ជឿសោះបងបើបងខលទៅគ្រាន់តែសួរយើងបងអាចខលទេណាបងស្ដាប់ខ្ញុំឡាយប៉ុណ្ណឹងខ្ញុំប្រាប់បងអស់ណាព្រោះអីគ្រាន់តែបងខលទៅប៉ុណ្ណឹងគេក៏គេអត់លក់ឲ្យដែរបើខាងក្រុមហ៊ុនអត់បង្ខំភៀវទេណាបាត់ស្រីទូចប្តីខ្ញុំដោះសាច់ច្រមុះចិត្តបាត់អឺចិត្តបាត់អស់ហើយលេបមិនទាន់អស់មួយកំប៉ុងផងអរគុណមកស្រីទូចអរគុណសំឡាញ់អរគុណអរគុណមកសំឡាញ់បងបងស្ដាប់ខ្ញុំនិយាយណាឧទាហរណ៍ឬដុំបាតឬក៏ដុំគីគាត់ខសួរគាត់ថាកាពះពវៀងគាត់ថាអូគាត់ជាបាយូរមិនដាក់ជាណាវាមិនដែរហូបពូស៊ីនឹងបាត់ចាបងបងស្ដាប់ខ្ញុំឡាយបងមើលខ្ញុំឡាយបងតាមដានខ្ញុំនិយាយបងតាមដាន feedback ខ្ញុំសិនណាបើសិនជាបងមើលឲ្យបងជឿជាក់អូខេបងចាំខលមកសួរនោមតេញតែបងខលមកគ្រាន់តែឌឺដងដើមតាមបងកុំខលមកអីបុគ្គលិកខ្ញុំរវល់ណាស់បងណាបុគ្គលិកខ្ញុំរវល់ឆាប់ទៅក៏គាត់រវល់ដែរអញ្ចឹងខ្ញុំគ្រាន់បញ្ជាក់ជូនបងប្អូនប៉ុណ្ណឹងបងសុធាវ៉ាន់ថានីគេបើកហាងអស់លុយរាប់ម៉ឺនដុល្លាររាប់ម៉ឺនរឿងអីគេមកបើកឲ្យខូចឈ្មោះគេត្រូវបងសំឡាញ់អរគុណបងសុធាអូយនិយាយត្រូវចិត្តអូនម្លេះត្រូវចិត្តអូនម្លេះបងសំឡាញ់អរគុណបងអរគុណចាអញ្ចឹងវាមានតែប៉ុណ្្នឹងបងណាសម្រាប់រឿងគូស៊ីបងគិតថានៅតែមិនជឿចិត្តអត់អីទេបងបងមើលខាងណាបងជឿខាងណាបងទាំងខាងហ្នឹងទៅតែខ្ញុំមានតែប៉ុណ្្នឹងបងណាចាខ្ញុំប្រាប់បងបានតែប៉ុណ្្នឹងហើយគ្មានអ្នកលក់ណាតែគេនិយាយថាអូប្រផខ្ញុំមិនប្រកែអត់ទេបងអ្នកលក់ណាក៏អួតប្រផថាខ្លួនឯងបោះខ្លួនឯងប្រកែដែរតែបងមើលតាមភាពជាក់ស្ដែងបងមើលដំណើរការលក់របស់គេណាបងណាបងមើលដំណើរការលក់របស់គេថាវាយ៉ាងម៉េចចាតែប៉ុណ្្នឹងបងសម្លាញ់ចាតោះអញ្ចឹងប្រមូលសិនបងប្អូនរាល់អ្នកគ្នាតោះចាំបងអូនរាល់បងណាមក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 មើលប្រមូលសិនខ្មោតោះមិនខ្មោចាំឡាយចាប់ចាំថាបានអត់អត់ទេខ្ញុំបោះស្រែហើយឡាយចាប់សិនទៅមកនេះស្រ័យសមត្ថគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងណាចាហូបបាន2ខែទៅ3ខែថែមយូលីនដល់12មុខបងសំឡាញ់ចំណាញ់ថែមយូលីនដល់12មុខបងសំឡាញ់ណានេះ2កំប៉ុង76ដុល្លារថែមយូលីនដល់12មុខថែមប្រេងបលៃសាច់ស្អាតរំលែងខ្លាញ់ក្បាលពោះជួយបងមួយថែមសាប៊ូអូលីវជួយបងម្ដុំយុទ្ធខ្ញុំធ្លាក់សញ៉ាំបាត់ 50% ហើយបងអរគុណអរគុណសម្រាប់ចាត់អរគុណយុទ្ធសម្រាប់ចាត់ចាបងសុធាវັດធនីក៏ថាគ្មានលុយបើកហាងដូចគេថាគេបោកត្រូវបងថាអូយបាយចឹងឈឺចាប់ងាប់ហើយបងអូយបងឯងនិយាយចឹងវាឈឺចាប់ងាប់ហើយបងឈឺងាប់នេះមែនថាអត់បងថាអត់ហាអាប្រៃនៅនឹងទៀតអត់ហាអាផ្លោកណាហើយនៅនឹងទៀតអត់ហើយមកទៀតអត់គេផត់ដាក់ខោមកនេះវារីផតដាក់ខោតមកតែដឹងហើយឈឺចាប់អត់វាចាប់អត់ហើយមានសិតបានត្រឹមបង្កើតខោហ្វេកមកខំមកអីគេហ្នឹងហៅហើយហើយមានសិតអីដែរហើយហើយហ៊ានប្រឈមមុខយើងអត់ហើយណែហាគ្មានសិតគ្មានមុខគ្មានមាត់ប្រឈមមុខមួយគេទេភូមិឫស្សីស្រុកខ្ញុំមិនជឿបាច់តិចទេអូយបងបងអាប់ទៅមកសម្លាញ់ជន់ហ្មងអូយអត់ទេជន់ប៉ិតអត់ទេជន់អូនហ្មងដឹងទាំងអស់
ថ្ងៃណាក៏វល់មុខដែរពិបាកចិត្តណាស់ថ្ងៃណាក៏មិនដែរជាដែរដល់ប្រាថ្នាបងឥឡូវជាហើយសុខចិត្តណាស់អរគុណទីណៃអរគុណទីណៃចាចាហើយសេរីបងលេខ3ថ្ងៃអូនរឿងឃ្លៀកបងបថយគ្រាប់បងសំណាញ់ចាធ្វើទុកតែញរងបងសំណាញ់ណាចាធ្វើទុកហើយណែក៏តម្លាក់លេខទូរស័ព្ទបងសំណាញ់កុំតម្លាក់លេខទូរស័ព្ទបងណាសូមបងប្អូនកុំតម្លាក់លេខទូរស័ព្ទព្រោះអីពេលណាដែលបងប្អូនតម្លាក់លេខទូរស័ព្ទចោលនឹងតាក់ទងទៅបងប្អូនហើយចោលតាក់ទងបងប្អូនទៅគឺខ្ញុំជាអ្នករវល់ចាបងប្អូនអើយចាអត់បានទេកុំតម្លាក់លេខទូរស័ព្ទឲ្យបងខ្លាចចោលតាក់ទងទៅបងប្អូនណាចាខ្លាចចោលតាក់ទងទៅបងប្អូនចាអញ្ចឹងកុំតម្លាក់លេខទូរស័ព្ទបងសំណាញ់ចិត្តអូនចាតោះសារ៉ាយសម្រាប់គូសេប្រម៉ូសិនលក់តែ9ថ្ងៃទៀតទេបងតោះ9ថ្ងៃទៀតចាប់ប្រម៉ូសិនហើយចាបងប្អូនគូស៊ី2កំប៉ុង76ឡាបងណាមកមើលនេះនេះគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមថែមប្រេងកូលេសេតស្អាតរំលែងខ្លាញ់ក្បាលពោះជូនបង1សាប៊ូអូលីថែមជូនបងម្ដងម្ដងចានេះគឺប្រម៉ូសិន76ឡាហូបបាន2ខែទៅ3ខែអូលក់រយៈពេលតែ9ថ្ងៃទៀតទេបងតាមអត់ចេះឆាជុកពេក9ថ្ងៃទៀតចាប់ប្រម៉ូសិនហើយខ្ញុំធ្លាប់ទៅដល់ហាងគឺមានទំនុកចិត្តណាស់អូយអរគុណស្នាប់ចាតអរគុណបងតោះប្រម៉ូសិនលក់9ថ្ងៃទៀតទេបងឥឡូវបងមកមើលឈុតធំតោះនេះមួយទៀតបាត់មួយទៀតត្រាបងឯងមិនចាស់តែ3ចឹងវាមិនដែរឡាយតែ2អ្នកបាត់ខ្លាញ់នៅលើនោះខ្មៅអូតោះបងមកមើលឈុតធំនេះតាបងបួនកំប៉ុង152ឡាហូបបាន4ខែទៅ6ខែហូបបានយូរបងណាអត់តិចទេតែមុខទៀតចំណាញ់ងាយស្រួលណា4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែប្រម៉ូសិនថែមថែមយូរលេងដល់15មុខណាចានេះបងប្អូនមើលរាជនីស្បាយសថែមជាបង1សាប៊ូអូលីថែមជាបង2ដុំ2ដុំភេងប៉ូលេសស្អាតរំលាយខ្លាញ់ក្បាលពោះថែមជាបង1អឺម៉ាសស្រាយសម្រាប់ព្យាបាលជ្រួញថែមជាបង1ណានេះពីបងអញ្ចឹងគូស៊ីបងណាគូស៊ី4កំប៉ុងទិញ4កំប៉ុងថែមយូលីន5មុខចាគូស៊ី4កំប៉ុងថែមយូលីន5មុខបងសំឡាញ់ណាគូស៊ី4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមយូលីនដល់ទៅ5មុខបងសំឡាញ់អញ្ចឹងរួមរាល់បងប្អូនគ្នាលក់តែ9ថ្ងៃទៀតបងណាប្រម៉ូសិនលក់ជូនបងប្អូនតែ9ថ្ងៃទៀតទេលឿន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 បងសំឡាញ់ចិត្តណាលឿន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 បងសំឡាញ់ចិត្តរស់រាន់ទាំងអស់គ្នាអូហូអើយពូកែណាបងពុកម៉ែដែលមានរឺដងបាត់រឺដងបាត់ដងសាច់ច្រមុះដងសាច់ច្រមុះដងគីដងគីឈឺក្បាលរហិតរហៃឈឺក្បាលរហិតរហៃអស់កម្លាំងសាកុកខ្យល់អស់កម្លាំងសាកុកខ្យល់រាំងរដូវរាំងរដូវចុកពោះពេលមករដូវចុកពោះពេលមករដូវរលាកដៃស្បូនរលាកដៃស្បូនធ្លាក់សរ៉ាំរៃធ្លាក់សរ៉ាំរៃឈឺដៃស្បូនឈឺដៃស្បូនគីដៃស្បូនគីដៃស្បូនគីសូដនគីសូដនហឺតហឺតគីមមលើជាតិអាស៊ីតលើជាតិអាស៊ីតលើជាតិខ្លាញ់លើជាតិខ្លាញ់ខ្លាញ់នំបេះដូងខ្លាញ់នំបេះដូងទឹកនំប្រៃទឹកនំប្រៃទឹកនំផ្អែមទឹកនំផ្អែមលើឈាមលើឈាមឈឺសន្លាក់ឈឺសន្លាក់ស្ពឹកស្ពឹកស្វាងភ្នែកស្វាងភ្នែកកន្ទុយខ្លាញ់ភ្នែកខ្លាញ់ភ្នែកអំបៅអំបែកអំបៅអំបែកសរាយសម្បត្តិគូស៊ីជួយបានជួយបានប្រកាលេខ1ពូកែលេខ1ពូកែលេខ1បងប្អូនជឿជាក់បងប្អូនជឿជាក់ចាំតែងចាំតែងມັນជឿជាក់ມັນជឿជាក់អាចអស់រំលងចោលរំលងចោលតែឆ្ងាយហាមជេរអ្នកលក់ហាមជេរអ្នកលក់អ្នកលក់រឹកទេអ្នកលក់រឹកទេអ្នកលក់ត្រង់អ្នកលក់ត្រង់តើតែជឿតើតែជឿបានលក់ឲ្យបានលក់ឲ្យបើមិនជឿបើមិនជឿសូមកុំតែងតែងឲ្យឆ្ងាយ Yes ខ្លាប្រភេទ B ជួយបានអូនតែបើឲ្យជាដាក់ជាពើមាចេះប្រាប់តោះអាងអរណាស់ប្រាប់ពីបងក៏ប
បងកមានអ្នកហូបត្រូវច្រើនណាស់ណាស់ស៊ីបែបខ្ញុំឥឡូវខ្ញុំទិញសម្រាប់ធម្មជាតិបងសានសរិនឥឡូវខ្ញុំទិញសម្រាប់ធម្មជាតិ125មកប្រើរួចហើយ3ថ្ងៃបាត់ជាប់40%អូហាក់មួយបងថាជុកថាមួយអូយបងសានសរិនអរគុណបងសម្លាញ់ចាំតិចទៀតអូប្រម៉ូសិនជិត125ជួយបងប្អូនអតិថិជនណាអរគុណបងសានសរិនគាត់ទិញគូស៊ីគាត់ជារដងបាត8-10ឆ្នាំគាត់ទិញឈុត125នេះបាត់ជាប់ 40% ហើយថ្ងៃបាត់ជាប់ 40% ចាអរគុណបងសម្លាញ់បងណាសុខហេងស្ដីបើអូខេបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនពុកម៉ែណាណងដែលមានជំងឺក្នុងរាងកាយណងបងប្អូនអាចជឿជាក់បានចាតែបងប្អូនមិនហ៊ានបខំបងទេបងណាចាចាអត់ហ៊ានបខំបងទេចាអូខេចាំតិចចាយនេះតាចាំអូនលើមកណាប្រម៉ូសិនលក់តែ9ថ្ងៃទៀតតែកូនខ្ចីញ៉ាំទៅល្អលេខ1ស្នាប់ចិត្តឆាឆាជុភ័យបងសម្លាញ់ឆាជុភ័យបងណាឆាជុភ័យស្នាប់ចិត្តតារដូវអូយបងប្រកែលេខ1បងសម្លាញ់បញ្ហាណាបងណាពូកែលេខ1តាលឿនលឿនបងណាលឿនលឿនប្រម៉ូសិនពិសេសបញ្ជាក់បងណាលក់តែ9ថ្ងៃទៀតតែគឺយើងបិទប្រម៉ូសិនហើយថាមិនទៀងបិទប្រម៉ូសិនមុន9ថ្ងៃទៀតទៀតណាអរិបងបើសិនជាអស់ស្តុកមុនគឺបាត់ទេបងណាអស់ស្តុកហើយគឺបាត់ហើយសំណប់ចិត្តបញ្ជាក់ជូនបើឯងស្តុកនោះគឺអត់គ្រប់ទេចាកូនបើដោះហូបស្រ័យសម្បត្តិគូស៊ីល្អណាបងសំណាញ់ណាកូនបើដោះហូបស្រ័យសម្បត្តិគូស៊ីណាល្អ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 មែនតើសំណប់ចិត្តចាល្អល្អខ្លាំងហ្មងណាចាអូយមិនដែរអ្នកលក់ណាថាអរិបផងណែល្អឯងណាបងអូនណោះមិនដែរមានអ្នកលក់ណាដែលមិនអួតផលិតផលខ្លួនឯងល្អឯងអ្នកលក់ណាក៏អួតថាផលិតផលខ្លួនឯងល្អដែរប៉ុន្តែគឺស៊ីសងលើបងប្អូនមើលតាមរយៈ LINE ណាបងប្អូនមើល লাই ទៅថាមានអ្នកឲ្យ feedback ណារីរៀងអរគុណសំណប់ចិត្តប្រពៅ good night កាពះវាមកកាយណាបងណាមិនដែរអ្នកលក់ណាប្រអប់ប្រផខ្លួនឯងអន់ទេតែសូមបញ្ជាក់ជូនបងប្អូនអាចតាមដានខ្ញុំ লাই បានណាបងអាចតាមដានមើលពេល লাই ថាមានអ្នកហូបទៅជាមែនអត់ណាហ្នឹងថាមានអ្នកឲ្យ feedback ជាមែនអត់ហើយបងប្អូនអាចតាមដានមើលប្រផបានថាផលិតផលនឹងមានច្បាប់មានទម្លាប់អត់ផលិតផលសម្បត្តិធម្មជាតិគ្រប់មុខទាំងអស់គឺមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់បងសម្លាញ់ណាបងប្អូនអាចប្រើបានដោយទំនុកចិត្តអត់មានផលប៉ះពាល់ចំពោះសុខភាពទេមិនមែនគ្រាន់តែនិយាយថាផលិតផលមានច្បាប់ប៉ុណ្ណឹងទេណាគឺមានបញ្ជីការបងមើលទៀតណាចាមិនមែនគ្រាន់តែនិយាយប្រាប់បងប្អូនអូផលិតផលខ្ញុំមានច្បាប់សម្ដៅអត់ទេខ្ញុំលើកបង្ហាញលេខបញ្ជីការជូនបងប្អូនមើលទៀតផលិតផលសម្រាប់ធម្មជាតិមានគឺមានលេខបញ្ជីការទាំងអស់គ្រប់មុខតែម្ដងណាគ្រប់មុខគឺមានលេខបញ្ជីការទាំងអស់បងប្អូនប្រើទៅមិនភ័យមិនព្រួយមិនបារម្ភទេបងសំឡាញ់មកសំឡាញ់អូហូល្អណាស់បងប្អូនណាសុខាអរគុណសុខាតោះតាបងប្អូនប្រម៉ូសិនគូស៊ីម្ដងទៀតលក់តែ9ថ្ងៃទៀតទេបងចាបងចាប្រម៉ូសិនគូស៊ីម្ដងទៀតលក់តែ9ថ្ងៃបងសំឡាញ់ប្រម៉ូឆាអីប្រម៉ូឆាប្រម៉ូឆាលក់9ថ្ងៃខ្ញុំប្រាប់ឲ្យល្អមែនតើចំមកខ្ញុំបាត់ហៅបាត់អីហ៎ពីគេណាសៀវណ້ອຍខ្ញុំប្រាប់ឲ្យល្អមែនចំមកខ្ញុំបាត់ជួមឲ្យអស់តែមួយកំប៉ុងសោះល្អមែនអាយ៉ាជួមឈាមអរគុណបងសំឡាញ់ឃើញទេជួមឈាមលេបគូស៊ីបាត់ទៀតបងឡងឃើញអត់មុនអមថ្ងៃហ្នឹងយើងបាន feedback អ្នកមុខមុនអមលេបគូស៊ីបាត់ថ្ងៃហ្នឹងយើងបាន feedback អ្នកលេបគូស៊ីបាត់ជួមឈាមណងឃើញអត់
គូស៊ីមិនមែនតែត្រូវមកបាត់ឬដងម៉ាទេណោណាកាពះពវៀនពូកែមកសំណាញ់ណាណោងកាពះពវៀនពូកែមកសំណាញ់ចាអញ្ចឹងគូស៊ីមិនត្រឹមតែជួយឲ្យជំងឺបងជីទេណោងវាជួយឲ្យសាច់បងស្អាតក្មេងជាងវែកងាយចាស់ទៀតត្រូវហើយគូស៊ីញ៉ាំឲ្យសាច់ស្អាតក្មេងជាងវែកងាយចាស់បងសំណាញ់ពូកែមែនតែនមែនតែនល្អមែនតែនល្អមែនតែនអ្នកខ្លងតលេហើយតងុនណែអ្នកឆោះឲ្យតងុនអ្នកតងុនណែឆោះតលេអ្នកខ្លងតលេហើយកងខ្ចីញ៉ាំគូស៊ីអត់ចេះទួយទេជូនអូយល្អខ្លាំងណាស់បងជឿមិនជឿញ៉ាំហេតអត់ហេតបងជឿមិនជឿអត់ហេតបខំទេចាខ្ញុំដឹងតែថាអ្នកឆ្លងតលេហើយកងខ្ចីគូស៊ីល្អណាស់ណងឈឺសន្លាក់បកឲ្យមើលបងសំឡាញ់ណាសូមកុំទម្លាក់លេខទូរស័ព្ទបងសំឡាញ់ណាខ្លាចចោលតែតងទៅអស់ឡើងលើកុំហើយមកអូខេអត់អស់ឡើងលើវិញទៅណែអ្នកណាមិនជឿអត់ទៅខ្ញុំជឿហើយល្អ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 អរគុណសេណោថាមួយអរគុណសេណោក៏ថាអ្នកណាមិនជឿអត់ទៅខ្ញុំជឿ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 អូយអតិជនចាស់តាហូបហើយតាទិញហើយគឺថាអូយសំណប់ចិត្តណោះណងស្រឡាញ់ណាស់ស្រឡាញ់ណាស់ហើយកាន់ជើងទៀតមែនហើយមិនឲ្យអ្នកណាម្នាក់មកប៉ះពាល់គូស៊ីបានទេបានតែខាតដោយអមញ្ញចឹងណាអាចចងរៃមិញចឹងណារ៉ៃមិញហ្នឹងអានរក់មិញហ្នឹងអានរក់ស៊ីសួតមិញហ្នឹងអានរក់ទីផ្លែមកទៀតមកហើយមកទៀតមកហើយមិនខ្លាំងទៀតទៅគេផាត់តែខោហ្នឹងតែខោហ្វិចចឹងវាជេងចឹងគេរិផតវាអាខោហ្វិចបងអូនណាវាប្រកាសបានយូរទៅវាជេងច្រើនគេចូលរិផតវាបាត់ហើយហើយខ្លាំងហ៎ហើយខ្លាំងមកទៀតមកវាអាចចងរៃនេះហឺហើយមកទៀតមករស់ស្ត្រីប្រកាសនៅបងសំឡាញ់អូនជឿបងអឺហឺចាំកុយមែនសិនចាំដៃណែសិនកុយអូយបងបងអតីតជនដាក់មួយម៉ាត់មួយម៉ាត់មកនិយាយថាខ្ញុំពេញចិត្តណាស់សៃពៅក៏ខ្មែរល្អណាស់អត់ក៏សំណាប់ចិត្តលក់មិនបងអូនម៉ាក់ប្រម៉ូសិនលក់9ថ្ងៃទៀតសំណាប់ចិត្តប្រម៉ូសិនលក់9ថ្ងៃទៀតសំណាប់ចិត្តអើយណាចិត្តចាប់ប្រម៉ូសិនហើយអាប្រែកហែងឈឺចាប់អត់អតីតជនកាន់ជើងគូស៊ីណាស់ព្រោះគាត់ហូបទៅជាណាហើយអ្នកឯងណាអ្នកឯងលក់មិនបានដូចគេមិនបាច់ខំលក់អីខ្ញុំលក់ខ្ញុំចេះបខំហៀវឯងព្រោះប្រផខ្ញុំល្អមែនអ្នកឯងឯងបើហែអង្វរតូចតូចតូចងួតងួតងួតទិញទៅបងទិញទៅបងទិញគេមិនទិញព្រោះប្រផខ្លួនឯងលេបមិនបានហ៎លេបវាមិនកើតហ៎ដាក់ចំណាយជាងនេះគេអាប្រេងបងសៃអូនម៉ាក់ខ្ញុំឈឺសន្លាក់ញ៉ាំមួយកំប៉ុងជី 60% ហើយបងអរគុណអូនអើយអរគុណណាស់សំណប់ចិត្តអើយស្រឡាញ់ណាស់អូវិតបីរហូតអង្គុយមកអង្គុយតេជុនខ្ញុំណារីលីមេសំណប់ចិត្តតេតងតអ្នកលួម្ដងទេសំណប់ចិត្តប្រហែលយឺតយ៉ាវការដឹងទីអូនណាហើយឈឺចាប់ព្រោះហើយលួមិនបានដូចគេហើយលួមិនបានដូចគេដល់ហើយដល់សារតហើយរូបផលល្អមិនបានសង្ស័យមានច្បាប់ហីនោះលោកគ្មានច្បាប់គ្មានទ្រព្យទេហ៎លោកផលិតផលគ្មានច្បាប់គ្មានទ្រព្យទេចាលួចលក់គ្មានចុះក្រសួងណាសំណាប់ចាត់អូនដា BN សំណាប់ចាត់ជួយឆាតចុះពេទ្យសំណាប់ចាត់ណាលោកផលិតផលគ្មានច្បាប់គ្មានទ្រព្យទេលោកផលិតផលគ្មានលេខជីការគ្មានចុះក្រសួងតែអីទេបោកគេបោកឯងពេញហ្នឹងយកប្រផកយកឈ្មោះគេទៅលក់អរគុណបងសាប៊ឿនប្រុសបើអូយបងជឿអូនអូនសម្លាញ់អរគុណបងក្មូក្មូអើយក្មូគេតម្លាក់លេខទូរស័ព្ទឯក្មូអូនកុយតែសិនម៉ែចុកជឿមកលឿនថតឡើងបើណា
អញ្ចឹងបងឯងបានដល់គេឯងកំប្រឹងទៅដល់ពេលតោះបងបងប្រមូលសិនលក់9ថ្ងៃទៀតទេសំណាក់ចិត្តលក់តែ9ថ្ងៃទៀតទេសំណាក់ចិត្តណាថ្ងៃទី23អញ្ចឹងបងយើងមិនចូលចិត្តថតអាហ្នឹងថ្ងៃទី23ខែ1នៅសល់តែ9ថ្ងៃទៀតទេបងណានៅសល់តែ9ថ្ងៃទៀតចាប់ប្រមូលសិនសារាយសមត្ថគូស៊ីទិញ2ថែមទិញគូស៊ី2កំប៉ុងថែមយូលីន2មុខបងសំណាញ់អាយ៉ានួនតារាល្អណាស់បងខ្ញុំឈឺកាពះអន់ហើយបងអរគុណសំណប់ចិត្តអរគុណតារាសំណប់ចិត្តឈឺចង្កេះពូកែបងអាយ៉ាអាម៉ាយ៉ាល្អម៉ែខ្ញុំប្រារិជនីឡេអាយ៉ាសំណប់ចិត្តអូនឯងប្រើមួយណាប៉ៅអូនឯងប្រើលេមុខឬក៏សរោមប៉ាមាសខ្ញុំក៏ជឿជាក់ដែរ50%ព្រោះខ្ញុំអត់តន់ជាផងខ្ញុំនៅជឿខ្លះខ្លះខ្ញុំក៏ជឿជាក់ដែរតែនៅតែ50%អមិនអត់យល់អូនឯងនិយាយចាំបានទេម៉េចអូន 50% បានទេតែម៉េចបើអូនឯងជឿបានប៉ុន្មាន%សំណប់ចិត្តជួយបញ្ជាក់ច្បាស់វិញឃើញណាមកទៀតណាអញមិនតន់ទៅណាទេអញនៅចាំមើលមីបោកឯងនៅចាំហែកមីអីគេនៅចាំហែកមីបោកឯងព្រោះមិនចង់ឲ្យមីបោកឯងដាក់បោកគេទេអាឈួតជឿទៀតណាជឿអបកាច់អាយជិះកោបងប្អូនជួយផលអាខានវាចោលមកទៅទុកធ្វើអីមិនស្អាតតែចាខោវាដើរងប់មកបោកក្បាលឡើងពីកាលហ៎មនុស្សថ្មីត្រូវបើមានមនុស្សថ្មីហើយបានដូចគេមែនហ៎វានៅជេទៀតមកទេផ្លោករិទ្ធណិតស្រីនេះពុកខ្ញុំបានធូរចាស់ណាអស់កូនសំណាក់ចិត្តហើយអីក៏វេទនាមកអាវេទនាហ៎អាវេទនាអាមិនចេះសុខហើយឯងដែរមានក្តីសុខអត់ហ៎ហើយមានក្តីសុខក្នុងខ្លួនហើយអត់ហ่าអាថោកនោមញឹកជួយបានសំណប់ចិត្តភិរៈនេះអាលុតបានហើយមកបងនៅម្នាក់ឯងប៉ុណ្្នឹងសិនប៉ាហើយមិនចេះអាន feedback គេទេហីជាបានប្រហែល 60% អស់កូនចាន់ភីសំណប់ចិត្តហ៎ហើយមើលគេជាគេអីនេះហើយមើលហេហើយអញ្ជើញចូលមើលបង្វាគេផងបងប្អូនខ្វះ account វាហ៎ហើយជួយបើកភ្នែកចៃហ្នឹងណាចូលមើលបង្វាគេផងថាបង្វាគេប៉ិតឬក៏មិនប៉ិតហើយកុំគេចពីការប៉ិតពេកអាថោចាំមែនចែហើយគេចពីការប៉ិតពេកហើយហើយទៅរៀនវាហើយទៅហើយចេះទទួលស្គាល់ការប៉ិតផងហើយវាធានវាឈ្នះខ្លួនឯងហ៎ហើយចេះទទួលស្គាល់ការប៉ិតផងថាគេលេបអាហ្នឹងទៅជាមែនរបស់ហៃលូវាអន់ហៃទទួលស្គាល់ការប៉ិតថារបស់ហៃវាអន់ហៃលូបោកគេគេលេមិនជាគេមិនអោហ្វីតបេកលេខ្លួនល្អប្រាមែនបងអរគុណសំណប់ចិត្តអរគុណសំណប់ចិត្តខ្ញុំលេពីកំប៉ុងធុងឲ្យបងអរគុណផាត់ផាត់ឃើញអត់គេលេតែពីកំប៉ុងឲ្យគេបានធូរពីជំងឺហើយអូគេលេតែពីកំប៉ុងឲ្យណាគេបានធូរ 50% ហើយអូមកចោះណាអាចចង្រៃមិនដឹងថាមកតែអង្គទេហើយពកកជួយបានសំណប់ចិត្ត
មកបកបកមកលេខាត្រូវបើហៃមេហៃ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 ហនអ្នកជំងឺរឺដងបានមកភ្នំយើងអត់ហៃហ៊ានអត់ហៃហ៊ានភ្នំហៃយកអ្នកជំងឺណាហៃប្រមូលអ្នកជំងឺរឺដងបានមកហៃយកមកធៀបយកមកព្រាបជាមួយអតិជនសំណាក់ចិត្តរបស់យើងអូយសំណាក់ចិត្តអើយណោះហៃភ្នំអត់ហៃហ៊ានភ្នំអ្នកជំងឺជាមួយយើងអត់ហៃមានអ្នកជំងឺរឺដងបានជាបានប្រមាណអ្នកណាហ៎ហើយហើយមានអ្នកជំងឺជំងឺអរោគស្ត្រីជាបានប្រមាណអ្នកអូនហ៎ហើយមានអ្នកជំងឺឈឺក្រពះពានជាបានប្រមាណអ្នកហ៎ហើយប្រៀបធៀបមួយយើងបានអត់បានទេហើយមានអ្នកឈឺស្លាជាបានប្រមាណអ្នកហ៎បានអ្នកណាហើយមានអ្នកគីជាបានប្រមាណអ្នកហ៎ហ៎អានេះណោះហើយមើលអតិជនគាត់និយាយគាត់ជាបាន 60% គាត់និយាយថាអញ្ចឹងបងមិនបាច់ជេរវាទេនាំតែហត់ទុកកម្លាំងប្រម៉ូសិនវិញម៉ាច់ម៉ាច់ពួកអតិជនគាត់ជាច្រើនពេកគាត់ចង់បានប្រម៉ូសិនហើយយើងឥឡូវពេលនេះម៉ោងនេះ9ថ្ងៃនេះយើងកំពុងតែធ្វើប្រម៉ូសិនជួយអតិជនសំណាក់ចិត្តរបស់យើងអូស្រីដូចភ្ញាក់បានបើភារៈខ្ញុំធ្លាប់ប្រាជាកាពះត្រូវអស់គាត់សំណាក់ចិត្តខ្ញុំជាអ្នកក៏ចេះបងមកខ្ញុំក៏កាត់គីទឹកលេបអស់មួយកំប៉ុងឥឡូវក៏បានធូរបន្តិចហើយអរគុណសម្រាប់ចាទេហេមិនដែរហែងភ្នំអ្នកជំងឺគីជាមួយយើងអត់ហែងឃើញអញប្រម៉ូសិនមែនហែងឃើញគេជិតបាត់ប្រម៉ូសិនមែនហែងឃើញប្រម៉ូសិនសោះ9ថ្ងៃមែនបានហែងខំប្រឹងកោដើម្បីកុំឲ្យគេលក់ហាហាអាថោអាថោហែងរកសុខដាក់ខ្លួនបានអត់អត់បានទេហែងហ្នឹងហ៎មីកម៉ូម៉ាឆាប់អូយមិនឃើញវាសិនមកម៉ែម៉ាក់ម៉ូវីសាម៉ាក់ខ្ញុំគាត់លេបហើយឥឡូវគាត់លែងឈឺឈឺស្កាត់អីដូចមុនហើយសុខភាពគាត់ល្អណាស់អរគុណសំណាក់ចាអេគួយបែកសាច់បុកជើងហ៎មីកម៉ូហ្អែងម៉ែមានអីគួយអត់មានអីគួយទេណាតែបីតែអត់មកឡាយត្រូវណាខ្ញុំធ្វើឲ្យអង្គុយតែសិនមួយអូនេះខ្ញុំទៅសិនអត់ចេះហត់ហ្មងហ៎ហើយបកកែអូនស្រ័យកូស៊ីបកកែសំណាប់ចិត្តខ្ញុំប្រាប់ប្រផាបងគ្រប់មុខល្អហើយពេញចិត្តណាស់អរគុណបងបានបានឌីអរគុណសំណាប់ចិត្តអូនហើយមិនចេះហត់ទេចេះអីទៀតអូនមកឆាតចូលពេលសំណាប់ចិត្តហើយមិនហត់ទេហើយតនេខ្លាំងហ៎ហើយរស់ស៊ីហ៎ហើយអត់លក់ដូរហ៎វាតនេហើយទៅប្រមូលភ្ញៀវហ៎ហើយទៅប្រមោអតិជនអាជាមកមកឯងមកភ្នាល់ជាមួយសម្រាប់ធម្មជាតិហើយប្រមោភៀវហែងណាទៅឲ្យបាន2000អ្នកឥឡូវ5000អ្នកមកមកច្រើនទេ5000អ្នកហើយប្រមោបានទេ500អ្នកអាច100អ្នកទៅហ្មងមិនខ្មោមកអានហ្វីតបែមិនជេរវាព្រឿនចាំតិចមកជុកជួងមិនអីក៏អីអញមិនជឿសុទ្ធតែបោកសុទ្ធតែគ្នាវាទាំងអស់ប្រាប់ថាជានឹងឥឡូវណាឥឡូវណាហែងមានសមត្ថភាពអត់ហែងមានសមត្ថភាពអត់ហែងប្រមោភញោដែលជារបស់ហែងហ្នឹងឲ្យបាន5000អ្នកមកបានមកទៅទៅយកតែ5000អ្នកឯងណងបាច់ឆ្លើយហែងរកបានទេរកបានអត់ហែងរកបានអត់រកបានអត់10000អ្នកហែងរកបានទេ50000អ្នកឥឡូវអតីតជួយដែលជា5000អ្នកអស់50000អ្នកហែងរកបានអត់រកបានអត់សំគីសម្រាប់ធម្មជាតិរកបានចារកលៀនអ្នកអូនណាយើងរកបានព្រោះអតីតជួយយើងជាច្រើនចា៎ហើយតែជនឲ្យ feedback គឺគាត់ឆ្លាញ់ចា
ចេម៉ែគ្នាអីគេហើយយល់ទេម៉ែជីម៉ែជួលទេសំគីអត់ត្នេហែងមិញវាអត់ថ្មខ្ញុំបញ្ចោអានេះណោះអតីតជនគាត់និយាយហ៎គាត់ថាមិនបាច់ជេរវាទេបងទុកទឹកមាត់ប្រម៉ូសិនយើងវិញអូហូយអឺហ្វីរ៉ានកូនម៉ាក់បងមិនបាច់ជេរអាថោកនឹងទេវាថោកទៀតណាមួយនឹងឈឺទេវាប្រែចាប់ជាបទេហើយឈឺអត់ណាអានរក់ស៊ីសួតនឹងអាផ្លោកជុំទឹកមាត់ប្រម៉ូសិនផលិតផលយើងវិញអូអតិជនខ្ញុំគួរស្លាញ់ម្ល៉េះអតិជនអ្នកគាត់ជេរគាត់ feedback ដោយសារតែគាត់ស្លាញ់បោះហែងមិនដែរគាត់និយាយហែងគាត់និយាយអីបោកបោកពេញមាត់ពេកអាថោកអាថោកអូជិកោមកមូលិកាវាអត់ទៅណាអូនមានវិធីតែមួយគត់គឺ report account វាចាហឹមហើយនិយាយទៅទៅឯងមកទៀតមកសុកណេតបងខ្ញុំរៀងធូបបន្តិចហើយនៅឆ្អល់ឆ្អល់អរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តខ្ញុំសុំគុណតែនេះណាសុំគុណតែនេះហើយអង្គុយណាអង្គុយទៅតែជេរតមកណោះគេជេរហែងថាមួយនឹងឈួតហ៎ថាហាឡប់អូគេជេរហែងហ៎យ៉ាយ៉ាឈួតអឺអើយអានេះកាលពីថ្ងៃ29ខែ12កាខ្ញុំកំងស្រ័យ4កំប៉ុងតេទៅក្រុមហ៊ុនហើយថាយកឲ្យតែឃើញទេអណាំប៉ុនរៀចាំអាចគេឆាទៅសំណាក់ចិត្តសំណាក់ចិត្តសុំទោសអតីតជនច្រើនពេកសំណាក់ចិត្តអតីតជនច្រើនពេកជុកជុកជុកសំណាក់ចិត្តឲ្យនេះនេះឲ្យអាជននេះតាក់តងគាត់តិចអាជននេះតាក់តងតិចចាថតមិញមកអីតោះមិនជិះសំគត់សំទោសសំណាប់ចិត្តខំមិនច្រើនពេកសំណាប់ចិត្តណាអេហើយចាំឃើញអ្នកគីហ៎បាទឃើញអានេះហើយប្រម៉ូអ្នកជំងឺគីមកមកព្រោះយើងនេះហើយប្រណូហើយប្រម៉ូឲ្យបានមកអ្នកជំងឺគីណាហើយមានអ្នកគីធំអញ្ចឹងអត់មានអត់នេះឲ្យមើលនេះហើយមានបានប៉ុណ្ណឹងហ៎ហើយមកប៉ុណ្ណឹងអត់ហើយមានអ្នកគីបានកម្រិតហ្នឹងអត់ហ៎ហ៎នេះហើយមានអត់ហើយមានអានេះហើយមានអ្នកជំងឺគេអញ្ចឹងបានអត់នេះអានេះហើយប្រមោបានអត់ហើយប្រមោបានអត់អាសានេះលឺសុកសុកជៀនអាលក្សីជាមកប្រាអស់ប្រាអស់ប្រហែលកំប៉ុងជិះដៃអូសំណប់ចាក់ដល់ហើយសំណប់ចាក់ជិះនេះហើយមើលគេហ៎ហើយមកបងគ្រាប់ហើយអើយនៅភូមិកោងស្រែកោងស្រែមិនហួរកូនឪពុកគេថាកុំខ្វះអត់ដង្កូវអូគេហៅអត់ដង្កូវហើយឈឺអស់អានេះនេះអាប្លយដល់ភូមិកោងស្រែនេះនៅព្រៃវែងនេះឲ្យមើលគីញ៉ែហៀភ្នាល់មួយគេអត់នេះញ៉ាំគូស៊ីជាដាច់នេះជាឡើងមួយឆ្នាំជាងនេះញ៉ាំអត់ហេគូស៊ីបកាយអត់ដល់កូនហាគូស៊ីបកាយអត់ដល់កូនឲ្យមើលមើលនោះបងសុបឿនប្រាប់ប៉ុក៏ថាកុំជេរអូននាំតែខុសសម្លេងអូនទេអូយបងឃើញអត់គ្រាន់តែជេរហើយក៏គេមកជេរដែរព្រោះគេខ្លាចខ្លាចខុសសម្លេងយើងហើយហ្នឹងណាវាថោកពេកដល់ថ្នាក់គេលែងចង់ឲ្យជេរហើយជុំមកទៀតណាមិនខ្មោងមកលក់ដោអាចាចុកជើងអង្គុយនៅសិនមកម៉ែចុកជើងហើយជុំមកទៀតណាម៉ែអង្គុយមិនឈរចុកជើងនេះខ្ញុំប្រមោសិនបងប្អូនតោះតោះយើងប្រមោសិនវិញណោះហើយជុំមកទៀតណាយើងរៀបប្រមោសិនឲ្យភ្ញៀវយើងហើយក៏មកទៀតនេះបងប្អូននេះអ្នកដុំគីហ៎នេះប្រកែណាអូយប្រកែណាបងប្អូនអូយប្រកែម្លេះតោះឥឡូវបងប្អូនមើលឬដងបាតអត់
បងប្អូនមើលរូបរុដងបាតវិញណោះណាបងប្អូនណោះមើលរូបរុដងបាតវិញកុំខ្វល់ជាមួយថោកទៀបហ្នឹងប្រម៉ូសិនយើងសល់តែ9ថ្ងៃទៀតទេបងតោះយើងមើលរុដងបាតវិញសំណប់ចិត្តណោះអូហូអ្នករុដងបាតពុកម៉ែតោះពុកម៉ែដែលមានរុដងបាតគូស៊ីជួយបានសំណប់ចិត្តរុដងបាតកម្រិតធ្ងន់កម្រិតស្រាលរុដងបាតលៀនថ្លៃរុដងបាតដោះសាច់ចេញមកក្រៅរុដងបាតបាត់ជើងមកធ្លាក់ស្រីធ្លាក់ឈាមឬដងបាតធ្លាក់ឈាមស្រ័យសម្រាប់គូស៊ីពូកែខ្មូលើនេះឃើញនេះនេះមើលបងប្អូននេះឬដងបាតអូយខ្ញាត់អូតកែហានំប៉័ង3អាតានេះមើលដងបាតកម្រិតធ្ងន់នេះហើយគាត់ហូបគូស៊ីចាំមើលហ៎គាត់ហូបតែ60គ្រាប់ឯងបងគាត់ហូបអស់តែ60គ្រាប់ឯងរួញអស់លេងគាត់ហូបតែ60គ្រាប់ឯងរួញអស់លេងមកណាគាត់ហូប6កំប៉ុងជាដាច់អូហូយពូកែម្លេះគាត់ហូប6កំប៉ុងជាដាច់សំណប់ចិត្ត6កំប៉ុងណាជាដាច់អូឬដងបាតកម្រិតណាបងបងឬដងបាតកម្រិតអីកម្រិតអីស្រ័យសមត្ថគូស៊ីពូកែណាពូកែលេខ1អញខ្ពើមអញមិនជឿស្អីអូយសរសៃអសខ្មាក់ត្រូវផងណាមីខ្មូលវាចេះវាចេះសិនអញខ្ពើមអញមិនជឿស្អីអីស្អីអាឡប់សរសៃអសមិនត្រូវជួផងណាអាឡប់ដូចតែវាភ្លើបើទុយបានហ្នឹងវាខួរអញ្ចឹងណាខ្មូលរណ្ដឹងណាលោកដងអញខ្ពើមអញមិនជឿស្អីគូស៊ីមីបោកឯងហ្នឹងពូកែម៉េះបោកនោះបោកពួកអាភ្លើមីភ្លើអស់ឯងនៅតែល្ងងចាញ់បោកវាទៀតទៅសម្រាប់អញមិនជឿទេសម្រាប់អញមិនជឿទេអាភ្លើណាបាច់ឯងឲ្យវានិយាយទៀតហ៎និយាយទៀតទៅអញបន្តអញបន្តបងប្អូនមើលគូស៊ីវិញណោះអ្នកជឿឬដងបាតវិញណោះតឥឡូវមើលដងគីសវិញណោះយើងកំខ្វល់អូយអាប់ឡើយដងគីឡើងប៉ុណ្ណាប៉ុណ្ណៃប៉ុណ្ណាប៉ុណ្ណៃណោះមើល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 អាប់ឡើយបងប្អូនមើលមើលអាប់ឡើយបងមើលបងអូយគីទឹកតាំងពីទូចតាំងពីទូចហើយញ៉ាំគូស៊ីអស់មកកំប៉ុងចេះញ៉ាំបានតែមកកំប៉ុងចេះអូយឡើងជាហ្មងហើយឡើងស្រស់ស្រាយអូយនៅភូមិកောင်းស្រែចេះស្រុកស៊ីថោកណ្ដាលចេះខេត្តព្រៃវែងចេះអូហូយឃើញអត់ឃើញអត់ឃើញអត់បងប្អូនឃើញអត់មូលការវាឈួរឯអូនអមួយនោះឈួរឯណោះគេជាអាប្រៃដ៏បើមិនល្អគេមិនឲ្យ feedback ទេអារោគចិត្តបើតំណេឲ្យលោកស្រោចតិចទៅកុំឲ្យសតិមិនគ្រប់អញ្ចឹងអូហូយបងមិននេះចាស់ចេះជេជេល្អណាស់បងបងជេជីទីកប់ចិត្តនោះជីជីលីក៏ថាហេអាងាប់គេឲ្យហែងហ្មងអូយអើមើលអវ៉ាន់នឺផងរើអវ៉ាន់នេះចាយ៉ាប់ហែងយកជាប់ប្រេនមកគេចាដាសនីនឹងប្រកាច់ដាសនីទឹកសុទ្ធជាប់ប្រេនស្ប្រាយបាញ់សក់ហេអាងាប់គេឲ្យហែងប្រមាណអូហូយអូលេងជេអញ្ចឹងអញ្ចឹងនេះគេផ្សាយខ្នងបកាយបងសំណាក់ចិត្តអ្នកពុះអេអាអត់កំណើតអូតារាសុខេមគេជេហែងជេអេអាអត់កំណើតអូហូយបងប្អូនណាជេបានល្អណាស់អូហើយមកមើលវិញតោះយើងមកមើលតទៀតសិនថាអ្នកបញ្ហាដុំគីអស់សង្ឃឹមឬក៏យ៉ាងណាអស់ឬក៏យ៉ាងណាកុំអស់សង្ឃឹមកុំអស់សង្ឃឹមគូស៊ីជួយបានគូឈីជួយបានឬដងបាត10ឆ្នាំក៏ពូកែដែរក៏ពូកែលេខ1ណោះបងសុផាន់ដាវីក៏ថាហេអាអត់កំណើតហកគេឲ្យអាថោក
នៅភូមិកងស្រែភូមិកងស្រែអឺស្រុកស៊ីថោកណ្ដាលស្រុកស៊ីថោកណ្ដាលឃុំល្វេឃុំល្វេខេត្តខេត្តព្រៃវែងខេត្តព្រៃវែងណានៅស្រុកស៊ីថោកណ្ដាលចាឃុំល្វេឃុំល្វេភូមិកងស្រែភូមិកងស្រែខេត្តព្រៃវែងខេត្តព្រៃវែងឈ្មោះអាផ្លយឈ្មោះអាផ្លយហោះគូស៊ីជាហើយជាហើយបងស៊ីច័ន្ទអឺភីប៊ីគូស៊ីល្អមែនអូណរស្មីអានក៏ចេះហើយចំអានេះរៀលដាល់ដល់អញទៀតបងរស្មីអាក៏ថាចំអានេះរៀលដាល់ដល់អញទៀតអញអត់តយីអានរੂអូអូអញជឿអត់ហើយចេះចេះគេគេចេះចេះមែនអ៊ីឡែនក៏ថាកំទឹបក៏បងកំខ្វល់អីពួកអាទឹះហ្នឹងតោះអូណោចាំទីក៏ចេះហែងបាហែងមិនជឿហែងបាហែងមិនបាហែងមិនជឿអត់ទៅគ្មានអាណាមកបង្ខំឲ្យហែងទិញទេអាចឈួតមិនបានជាអេមិនបានមកជេរអញជេរគេជេរឯងចឹងអូហូយអូអូយអូនអូនអូនអានតាក់តាក់បន្តិចព្រោះឲ្យបងជួយល្អពេកយោមរកាហ្នឹងឯងចាជួយខ្វល់អូនឲ្យវាឈួតទៅវាទៅណក់លីសាលីសាគាត់ថាទេអាចអាសង្គីនេះអូយបងប្អូនជួយជួយគាត់ទៅសម្រាប់ខ្ញុំជឿបងណាព្រោះខ្ញុំធ្លាប់ប្រាហើយគឺល្អមែនអរគុណគេមួគេមួអរគុណស្នាប់ចាតអរគុណស្នាប់ចាតលោកគូស៊ីមកអរគុណស្នាប់ចាតតោះអូបានអស្រុកអូនណស៊ីថោកណ្ដាលໄປព្រៃវែងសំណប់ចិត្តភូមិកောင်းស្រែដែលគាត់មានបញ្ហាគីគាត់បានជីណានេះគាត់មានបញ្ហាគីគឺគាត់ហូបពូស៊ីអស់មួយកំប៉ុងគាត់ខ្សែចកែបកែគីបកែបងខ្សែបកែសំណប់ចិត្តណានេះគីបងណាដុំគីជាដាច់ហើយបងហាដុំគីជាដាច់ហើយបងអរគុណហាមីតាអរគុណសំណប់ចិត្តហាមីតាសំណប់ចិត្តគីបកែនេះមួយសំណប់ចិត្តណាគីបកែមែនតើអាហ្នឹងវាឈួតហើយចាស់ឯអូនតិចទៀតឡានសរ៉ែងហើយវាលោហើយនឹងហើយលោកតតតូឡានឹងហើយសំណប់ចិត្តណាឥឡូវមើលរដងបាក់វិញតោះតើរដងបាក់គូស៊ីពូកែអត់អូពូកែណាឫដងបាក់បាត់ជើងមកឈាមដូចគេចាក់កមន់ចាឫដងបាក់លៀនថ្លែលីហូបហូបអស់60គ្រាប់បានជាណាឫដងបាក់ពូកែណាសំណប់ចិត្តពូកែម្លេះបងចង់និយាយថាអ្នកជេរហ្នឹងមិនមែនជាប្រុសទេប្រហែលពីស្អីប្រហែលការលើបហ្នឹងហើយប្រហែលមែនស្អីស្អីពីភេទទី3បងណែហ្នឹងហើយឥឡូវកុំខ្វល់បងប្អូនអស់ប្រម៉ូសិនវិញប្រម៉ូសិនលក់តែ9ថ្ងៃទេទេបងសំឡាញ់តោះតោះលឿនបងណែលឿនលឿនមកលឿនទីមើលឈ្មោះអត់លក់ដោទេអីខ្ញុំលក់តាមហែមិនខាតទៅ7ថ្ងៃឡើយតោះតោះបងប្អូនអើលឿនដល់គីមកខ្ញុំការរដងបាក់ខ្ញុំគូស៊ីអត់បីកំប៉ុងឥឡូវជាបាន 70% ហើយបងអរគុណអរគុណបងសំឡងអរគុណសំណាប់ចាតអរគុណសំណាប់ចាតសំណាប់ប៉ែសំណាប់100អឺវីរីអូនពេលខ្លះបងណៃស្រឡាញ់គេខ្លាំងគេមើងងាយអូនឯងអូនឯងគួរតែធ្វើអ្វីដើម្បីខ្លួនឯងវិញណាចាអូនឯងស្រឡាញ់គេខ្លាំងពេលស្រឡាញ់ខ្លួនឯងរហូតដល់ខាងគេមើងងាយអញ្ចឹងឯងគួរធ្វើអ្វីវិញហើយអ្វីគេមើងងាយអូនឯងអូនឯងមើលចំណិតខ្លួនឯងវិញថាខ្លួនឯងខ្វះខាតត្រង់ណាបានគេមើងងាយសម្រាប់បងណាបងមិនអើឯណាមើងងាយមកម៉ានទេត្រូវហើយពួកឯងយើងអត់អាចអត់បានធ្វើអ្វីគេមើងងាយយើងត្រូវហើយអញ្ចឹងណាអូនឯងត្រូវមើលចំណិតខ្លួនឯងវិញមិនបាច់ទៅបន្ទោសគេសម្រាប់ចាត់វិរីជឿចាណងអូនឯងពង្រឹងខ្លួនឲ្យរឹងមាំអូនចា
បើយើងមិនរឹងមាំណាគេមើងងាយយើងហើយណា feedback មកក្នុងកាំងខ្ញុំបើយើងមិនរឹងមាំគេមើងងាយយើងសំណប់ចិត្តវីរីរឹងមាំបើមាសកុំឲ្យអ្នកណាមើងងាយណៃបានជឿចៃ feedback មកក្នុងកាំងអូនណៃធ្វើបានម៉ែខ្ញុំហូបគូស៊ីជុំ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 ហេអត់កំណាគេឲ្យហែងម៉ានណាបើហែងប្រឹងម៉េចហីអាសាននេះម៉ែអត់បែកនេះអរគុណសាស្ត្រងជេមទៅម៉ាខ្ញុំហូបគូស៊ីមួយកំប៉ុងម៉ាខ្ញុំបានជា 70% ហើយអរគុណអរគុណដល់ចាស់បងមកជាជំងឺបងម៉ាក់រស្មីខ្ញុំហូបជាហើយរដូវបានអរគុណសំណាក់ចាស់អរគុណដល់ចាស់អរគុណជីលីហែហែងជេអាយដលអញប្រយ័ត្នអញដាក់ច្រាស់ជីជីលីអរគុណសាស្ត្រងតោះឥឡូវបងមើលមោសិនសា9ថ្ងៃទៀតឯងមោសិនគូស៊ីលឿនតោះដោះសាញ់ពងកបកែសំណាក់ចាស់វីរីមិនស្អីគេខ្មូហែងជេអាប៉ែនេះទីមើលចុយហេវីរីជឿចាយណាអូនឯងសួរមកហើយជេវាទីមើលក្មួយណែអាប្រកាសហ៎ស្អីគេនាងម៉ៅភិរមនេះណែចុយតែអានតែខ្ទប់ហ៎អានរੂអានតែបាញ់ហ៎ហើយឃើញគេស្រីណែជេពេលពីចុយយ៉ាងអាចុយមិនដែរអីអាសត្វថោកទៀតនេះខោតែឯងមើលអានតែខ្ទប់ចាំថាអាងាប់ខ្លះវាលេង Facebook ហ៎អ្នកខ្លះគេលេង Facebook គេលេងមានប្រចោចណែលេងរហូតស៊ីលេងបែបមានប្រចោចណែសៀព័ត៌មានតែផ្លៃលើកលេងស្វាយស្វាយអាខ្លះលេង Facebook លេងចប់គុកចប់គុកមិនគេឡាយវីដេអូចង់ឲ្យចូលប្រជេរហើយចុកគុកអ่ะប៉ះពួកអាយចង់សំរឿងប៉ះពួកអាយចង់មកឲ្យប្រដឹងឲ្យបានអានតែខ្ទប់អីតែអាយនិយាយឈ្មោះកោវាមិនចង់ជេវាឈ្មោះកោវាមិនចង់ជេអីអានរក់នេះស្អីហែងអាកបាញ់ក៏ឡប់លើមែនឡប់លើហ៎អីអានេះហ៎ហ่าចេះគ្រប់សត្វនារីហ៎ហ่าចេះគ្រប់ស្រីហ៎ហែងមានម៉ែអត់ហ៎គេឯងកើតមកពីស្រីទេតែហ៎អាភ្លើខ្លាំងបងណាអាប្រុសប្រុសភ្លើមួយចំនួនណាវាជេមនុស្សស្រីវាមើងងាយមនុស្សស្រីតែវាគ្មានដឹងថាវាកើតមកពីស្រីឯងបើគ្មានមនុស្សស្រីក៏គ្មានក្បាលហើយណែអាភ្លើចង់ជេទេហើយខំមិនស្រួលបួលអារ៉ក់អាឡប់ហ៎ខំមិនស្រួលបួលអាប្រកាសក៏ទៅមួយថ្ងៃហ្នឹងដូចថាលក្ខណៈងាយចាំទៅសបោមិនតែពួកឈួតហ្មងបងប្អូនថ្ងៃហ្នឹងខ្ញុំឡាយវីដេអូខ្ញុំជួតែពួកឈួតទេហ៎និយាយចាំពួកហែងមកទៀតអត់ហ៎ហែងមកទៀតអត់ហែងខ្លាំងហែងកុំទៅណាហែងនៅនឹងគ្រីហែងមែនខ្ញុំកើតរឺដងបាទឃូស៊ីឥឡូវជិតជាហាអរគុណអរគុណបងសំឡាញ់អីអារលីគ្រប់បាយអស់នេះហែងគ្នាគ្នាហែងមែនហែងដូរប្រផាល់មែនហ៎អាចង់រៃការលើបនឹងហ៎ហែងវាឈឺកោវាថាមិនចង់ជេរទេហ្នឹងដូរប្រផាល់មែនហ៎ហែងដូរប្រផាល់មែនហែងហែងសបោប្រផាល់មែនហ៎ម៉ែខ្ញុំគៀបសាច់ចូលក្នុងយូរហើយបងចាអរគុណអឺកាក់វៃអភ័ព្វម៉ងបើគេមិនប៉ះខ្ញុំខ្ញុំមិនប៉ះវិញទេបងហ្នឹងហើយគាត់ថាចាញ់ឯអ្នកលក់បងតែសុខសួរពួកខ្ញុំមនុស្សឈួតមែនតេមែនជេរគេជេរគេបានតែខប់ចង្អុលខាត់កាញ់តែពេលទីរោស៊ីនេះបើគេមិនប៉ះខ្ញុំខ្ញុំមិនប៉ះវិញទេបងសម្លាញ់បងតាមដានប្រវល់ខ្ញុំតិចបងតាមដានភេកខ្ញុំតិចបងណាខ្ញុំមានប្រវត្តិទៅច្រាស់ពីណាគេទេបងសម្លាញ់បងគេមកគួរឈួតពេកណាហើយមួយទៀតបងកសាងគេឈ្មោះប្រផលរយៈពេលជិត4ឆ្នាំដែលគេមកប្រខូចឈ្មោះបងនេះតែបងឈឺចាប់អត់ខឹងអត់បងខឹងអត់ណាខ្ញុំក៏ចេះខឹងខ្ញុំចេះឈឺចាប់ដែរហ្នឹងឯងសុខេមហើយបងសម្រាប់បងបងមិនឈឺចាប់មិនមែនរឿងរបស់បងហ្នឹងឯងមិនមែនជាបងផ្ទាល់បើរឿងបងបងក៏ឈឺចាប់ដូចគ្នាដែរបងណាចំណុចនេះបងអាចយល់បានសុកសុកខ្ញុំតនេសបើមិនតនេខ្ញុំមានបញ្ហារោគស្ត្រីខ្លាំងឧស្សាហ៍ឈឺក្បាលណាស់ពេលអង្គុយម្ដងម្ដងឈឺក្បាលវល់មុខណាស់ពេ
ាក់អត់ងើយម្ដងម្ដងតាំងពីហូបគូស៊ីមកខ្ញុំលេងជិះក្បាលដូចមុនហើយរោគស្ត្រីខ្ញុំជាបាន 90% អរគុណអចាត់មិញមួយទេពីបែកនេះអត់អីហើយលក់មិនដាច់ចាអោះខ្ញុំញ៉ាំអស់ពីកំប៉ុងជិះអស់ 50% ហើយ